រឿងថ្ងៃនេះគឺរឿងនាគរឿងនាគម្ដងណាតាមមុនយើងស្ដាប់រឿងដំរីរឿងអីហើយឥឡូវមករឿងនាគម្ដងនាគព្រះបរមពោធិសត្វនឹងព្រះបរមពោធិសត្វនឹងមានការកសាងនៅបារមីមួយឈ្មោះថាសីលបារមីសីលឧបបារមីនិងសីលបរមត្តបារមីនឹងព្រះបរមពោធិសត្វព្រះអង្គខំរក្សាសីលណាស់ខំប្រឹងរក្សាសីលទោះបីត្រូវមានការធ្វើបាបអំពីអ្នកដទៃយ៉ាងណាក៏ព្រះអង្គនៅតែខំប្រឹងប្រែងរក្សាអញ្ចឹងនៅក្នុងកាលនោះថ្ងៃឧបោសថបោសថសីលនៅក្នុងវត្តចេតពនឧបាសកឧបាសិកាដែលមានសេចក្តីជ្រះថ្លានៅក្នុងការរក្សាឧបោសថនោះក៏បាននាំគ្នាទៅវត្តមានទាំងគ្រឿងបរិក្ខាការភីចូលទៅកាន់វត្តចេតពនទៅដើម្បីនឹងបានស្ដាប់នៅធម៌របស់ព្រះសម្មាសម្ពុទ្ធក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់ចេញអំពីព្រះកន្ធកតទៅកាន់សាលាធម្មសភាដែលពុទ្ធបរិស័ទគុយចាំគាល់ចាំជួបព្រះសាស្តាព្រះសម្មាសម្ពុទ្ធព្រះអង្គក៏គង់លើអាសនៈដ៏សមគួរនៅពេលរសៀលណាដូចពេលអញ្ចឹងណាព្រះអង្គក៏យាងមកទៅបាសកបាលិកាហ្នឹងក៏មកអង្គុយចាំត្រៀបត្រាចាំស្ដាប់ធម៌ព្រះអង្គនឹងព្រះអង្គគង់លើប្រធាសនៈដែលគេក្រាលថ្វាយហើយព្រះអង្គទ្រង់ពិចារណាទៅនៅក្នុងថាតើព្រះអង្គគួរសំដែងអ្វីចំពោះបាសកបាសិកាបើថាតាក់ទងទៅនៅក្នុងរឿងភិក្ខុព្រះអង្គប្រស្រ័យតាក់ទងជាមួយនឹងភិក្ខុសាក់សួរចំពោះភិក្ខុអីយ៉ាងទៅហើយបើថាត្រូវសំដែងប្រົບចំពោះបាសកបាសិកាព្រះអង្គក៏សាក់សួរជាមួយនឹងឧបាសកឧបាសិកាទៅនឹងដល់ឃើញឧបាសកឧបាសិកាមកអង្គុយត្រៀបត្រាអញ្ចឹងព្រះអង្គក៏សួរថាមនីឧបាសកឧបាសិកាទាំងឡាយអ្នកទាំងឡាយរសារបោសុតឬសួរអញ្ចឹងតែអ្នកទាំងឡាយបានរសារបោសុតហើយឬបានវាសកបាសិកាទាំងឡាយក៏បានទូលថាបបិទ្ធព្រះអង្គដល់ចម្ដាងខ្ញុំព្រះអង្គរសារឧបោសថនឹងបានព្រះអង្គម្ដែងតទៅទៀតតាតទៅទៀតថាអ្នកទាំងឡាយដែលបានកើតតាន់នៅសាសនារបស់តថាគតនេះដែលហើយជាអ្នករសារនៅឧបោសថអញ្ចឹងល្អណាស់ណាប៉ុន្តែបើប្រៀបទៅនឹងបុរាណបណ្ឌិតគេធ្វើលំបាកជាងនេះទៅទៀតទម្រាំតែរក្សាឧបោសថ
ណាបរាណបណ្ឌិតមិនមែនបានកើតតាន់នៅពុទ្ធសាសនាដូចអ្នកទាំងឡាយទេតែមិនបានកើតតាន់ក៏ពិតមែនប៉ុន្តែគេលះបង់នៅសម្បត្តិដ៏ធំដើម្បីរក្សាបោសតព្រះអង្គសំដែងអញ្ចឹងព្រះអង្គក៏គង់នៅស្ងៀមទៅពីខោទាំងឡាយនៅក្បែរហ្នឹងក៏រតនីបបិទ្ធព្រះអង្គដ៏ចម្រើនតែបុរាណបណ្ឌិតតែបានលះបង់នៅយុះដ៏ធំហើយទៅរក្សាអបោសតនោះតែយ៉ាងណាទៅព្រះអង្គបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់នាំនៅអតីតនិទានក្នុងកាលនោះព្រះរាជាព្រះបាទព្រហ្មទត្តដែលសោយរាជនៅក្នុងក្រុងពារាណសីនៅក្នុងដែនកាសីក្នុងកាលនោះព្រះរាជាមានព្រះរាជាអរោះមួយដែលជាទីប្រោសប្រានជាទីពេញបតីនៃព្រះបិតាគឺព្រះបាទព្រហ្មទត្តក៏បានតែងតាំងនៅព្រះរាជបុត្រនឹងឲ្យជាឧបរាជឲ្យបានឡើងជាឧបរាជទៅការដែលព្រះរាជបុត្រនឹងបានឡើងឋានៈឡើងបុណ្យស័ក្តិជាឧបរាជទៅមានកិត្តិយសមានគេឈ្មោះល្បីល្បាញទៅនៅក្នុងក្រុងនៅក្នុងនគរគេគោរពគេកោតក្រែងគេបូជាដោយគ្រឿងសក្ការៈទាំងឡាយផ្សេងផ្សេងមានបរិវារមានអ្នកតីណាណាគេចូលចិត្តនៅព្រះរាជបុត្រនឹងព្រះរាជាព្រះបាទព្រហ្មទត្តការដែលឃើញនៅយសសេរីរបស់ព្រះរាជបុត្រដូច្នោះក៏កើតមានចិត្តថាក្រែងបុត្រនឹងដណ្ដើមរាជណាខ្លាចបុត្រនឹងដណ្ដើមរាជពេលណាមួយទៅបុត្រនឹងមានយសមានបរិវារមានអ្នកតីណាណាគេគោរពគេបូជាខ្លាំងឡើងខ្លាំងឡើងទៅអាចនឹងមានចិត្តចង់ដណ្ដើមរាជអញ្ចឹងក៏គិតថាមិនអាចទុកបុត្រនឹងបានទេក៏គិតថានឹងឲ្យបុត្រនឹងចេញអំពីព្រះនគរនឹងចេញទៅបានទៅនិយាយជាមួយនឹងបុត្របុត្រតាបុត្រឯងចេញពីព្រះនគរនឹងសិនចុះទៅទីណាក៏បានដើម្បីចេញអំពីព្រះនគរនឹងបុត្រទៅទីណាក៏បានដែរប៉ុន្តែក្រោយអំពីអស់ពីប្របីដាទៅសម្បត្តិនឹងត្រឡប់មកវិញមកប្រាប់ចឹងហ่ะព្រះរាជបុត្រក៏មិនប្រកែកអីជាមួយនឹងព្រះរាជាដែលជាប្របីដាទេក៏បានសុំលាប្របីដាធ្វើដំណើរពីពារាណសីមកឆ្ងាយណារហូតមកដល់ស្ទឹងយមុនីនៅក្បែរស្ទឹងយមុនីហ្នឹងមានភ្នំមួយដែរនៅក្បែរស្ទឹងហ្នឹងអញ្ចឹងក៏គិតថានឹងបួសណាជាតបោះនៅក្នុងព្រៃភ្នំហ្នឹងក្បែរស្ទឹងយមុនីហ្នឹងក៏បានបួសនៅទីនោះទៅ
អាស្រ័យដោយមើមឈើនិងផ្លែឈើទាំងឡាយរស់នៅក្នុងទីនោះអស់កាលជាយូរបន្តិចទៅក្នុងទីនោះឯងនិយាយពីនៅក្នុងឋានពុជុង្គនាគនៅក្នុងកាលនោះមាននាងនាគមាណវិកាជានាគមួយដែលប្តីទើបនឹងស្លាប់បាទនាគនឹងប្តីនឹងក៏ស្លាប់ទៅនៅម្នាក់ឯងអត់មានប្តីអីទៀតទេមើលទៅនាគគេផ្សេងផ្សេងគេមានស្វាមីមានគូគាត់មានអ្នកជាទីស្រឡាញ់ត្រង់ដែលអាត្មាអញនៅតែឯងក៏កើតទុក្ខអាប់សុខក្នុងចិត្តអាប់សុខណាស់នាគជាអាប់សុខដែរណាចាំទៅក៏គិតម៉េចគិតចង់ទៅរកប្តីនាគហ្នឹងគេចង់ទៅរកប្តីណានៅតែឯងដូចកំព្រាញាតិញោមអាចនៅតែឯងបានអស្ចារ្យណាស់ណាណាអាចនៅតែឯងដោយមិនចាំបាច់មានគ្នាល្អដែរតាណាផែលោកជិះនៅតែឯងបានណានៅត្រង់នៅបានចំណែកនាងនាគហ្នឹងត្រង់បានចេះនៅចឹងទៅក៏គិតថានឹងទៅស្វែងរកប្តីដើររកប្តីហ្មងពេលនេះណាចឹងក៏ខ្លែងភេទជាមនុស្សនាគហ្នឹងគេបានខ្លែងភេទមកជាមនុស្សទៅក៏បានដើរតាមមាត់ទន្លេមាត់ស្ទឹងយមនីហ្នឹងធ្វើដំណើរដើរមកដើរមកទៅក៏បានមកដល់ស្ទឹងយមនីក្បែរភ្នំហ្នឹងឃើញស្នាមជើងព្រះរាជបុត្រដែលជាព្រះតបស់ហ្នឹងឃើញស្នាមជើងរបស់មនុស្សនេះជាអ្នកណាចេះក៏ដើរតាមស្នាមជើងហ្នឹងទៅយ៉ាងនេះហ្នឹងណាដែលតាមស្នាមជើងនឹងទៅក៏ទៅឃើញអាស្រមឃើញមណសាលារបស់ព្រះតបស់ដែលជាព្រះរាជបុត្រនឹងហើយទៅដល់ក្នុងការហ្នឹងព្រះរាជបុត្រនឹងអត់បាននៅនឹងទេព្រះតបស់នឹងទៅរកមើមឈើផ្លែឈើបាត់ហើយនៅបាត់តែចឹងទៅក៏ដឹងថាកន្លែងនេះគឺជាកន្លែងរបស់អ្នកបួសចង់ដឹងមើលថាតើអ្នកបួសនេះបួសដោយសទ្ធាឬគ្រាន់តែបួសដោយមិនមានសទ្ធាចង់ដឹងអញ្ចឹងចង់ទៅក៏គិតថានឹងចង់ពិសោធន៍នៅព្រះតបស់នឹងតើតើលោកបួសក្នុងភេទជាបព្វជិតជាតបស់អញ្ចឹងតើបួសដោយការប្រឹងប្រែងប្រពិតបដិបត្តិដើម្បីរួចផុតចាក់ទុកឬគ្រាន់តែបួសបួសទៅมันបានពេញចិត្តក៏បានតែយកផ្កាជាទឹបមកយកផ្កាជាទឹបមកតាក់តែងនៅអាស្រមរបស់ព្រះតបស់ហើយបានតាក់តែងនៅកន្លែងកន្លែងសង្ឃកន្លែងដេកកន្លែងផ្ទុំនឹងនឹងបានក្រាលនៅផ្កាលើកន្លែងព្រះតបស់នឹងអញ្ចឹងទៅផ្កាហ្នឹងជាទឹកផ្កាក្អោកស្អាតស្រស់
khơi tới rì rì bình chất chẳng đằng mới ta bèn tập bỏ nắng bình chất ư có mình bình chất hãy có ta lọc từ vinh ta bèn tập bỏ ta lọc bì bì một vinh máu khơi nhà xóm phai ý mấy cái miền khăn cái ôm mà lát chỗ được nóng khơi sẽ tập ca cả từ dạng là o chẳng có rì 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 giữa môi nằm ca nằm từ sẵn lư cả nâng thì chỉ để chia môi nằm ca nâng từ mình bàn từ dột chân đề rồi niềng niềng niệm mà lại bị cá kết hạ và sân ba tập bo nâng bố đáy giữa thế hai dịch trời dột ca nâng chân hai đó tập bo nấy ấp dột ca chân có sẵn lư nâng từ bật lãng có tập lập từ chân từ đó mềm chơi đằng phải chơi điên ma là bị ca lan bị tật máu khơi hơn đằng đó nẹ buồn đi mình mẹ buồn đau sự thiệt tế buồn còn tại buồn tế mình bạn buồn đau sự thiệt cái dốc ca mà tạ tài tiền tạ băng từ nồng đầy mà đòn đi chẳng đăng thật tới là ná dốc ca dược một đạn này nâng nó xong rồi bỏ dường chân cái tới mình chơi thế tới tự buồn nó không bị mùi tới sạp tài khơi niềng niệm ni mất luôn phơi chia sẻ trái dạng sát màu khơi làng bị tập màu cành ca cành ấy dần tới khơi con thì khơi niềng niệm bình đắng sắp thì miên chất bọt về bọt miền chợ sờ lạnh nhé nó đã bỏ nắng miền chợ sờ lạnh chẳng tới các bạn châu đã không ở sầm xua liền nó gặp nhẹ thôi về đã bỏ màu chẳng tới đã bỏ xua liền màu bị nà xua chẳng ạ thà nhom mà trắng màu bị than than nè than bị trùng nè màu bị phục nè nhưng mà cha chỉ niệm mà nại bị ca bạn đạp tới chẳng hay cho bọn chia nó nà đài sù chẳng nhá sù về tập bò tha tham à cứ chia bờ địa chập bớt nơi bờ địa chia là non còng bờ địa là say cho bọn mạo bùa nâng hạt ấy ban chỉ mạo bùa tham học pi bảy đà đã bỏ dương nâng ao dương chân bị bèn cô nàng hãy cho niềm mau cả lại dương nâng mau rồi ấy sườn trắng ạ tha khi mà trắng miên sẽ đầy áp sọc tròn nè đài màu rồi đây nè nè tập bóng xu chạy xu xu niềng năng á niềng niềng đây nới xu trắng á nhom trắng vì môn miền đây đai bàn tay ở đây bọc nhom trà năng sạp hai để cho niềng màu niềng màu tệ tham một đồ ở đây tiệt năng á năng trắng tay dưỡng dưỡng có ở toàn miền bờ biển chẳng tới châu bờ dưỡng thôi chỉ ở đây là bao niên mạch đài
មានអីតែឆ្លាញ់គ្នាទៅណាក៏រស់នៅជាមួយនឹងគ្នានៅក្នុងព្រៃនឹងក្នុងអាស្រមនឹងទៅនាងនាគមាណវិកាក៏បាននិមិត្តនៅកន្លែងនឹងដូចជាទីមាននៅក្នុងឋាននាគអញ្ចឹងស្អាតណាស់ដាច់រតនៈផ្សេងផ្សេងមានទាំងបលាំងសម្រាប់ព្រះរាជបុត្រនឹងតាំងពីនឹងមកលែងបរិភោគផ្លែឈើមើមឈើទៀតហើយណាគឺបរិភោគនៅអាហារនឹងទឹកដែលជារបស់ទឹកណាជារបស់នាគណាប៉ុន្តែជាអាហារទឹកនាគមានបុណ្យច្រើនបាននៅអាហារទឹកនឹងបានរស់នៅជាមួយនឹងគ្នានឹងយូរទៅក៏មានបុត្រណាហ្នឹងបានបុត្រប្រុសមួយឈ្មោះសមុទ្រណាឈ្មោះសាករៈព្រហ្មទត្តណាបានកូនប្រុសមួយបានកូនប្រុសទៅក៏ដាក់ឈ្មោះថាសាគរព្រហ្មទត្តយកចាំដែរសាគរព្រហ្មទត្តហ្នឹងហើយនៅយូរតិចទៅបានកូនស្រីមួយទៀតបាននាងហ្នឹងក៏ប្រសូតកូនស្រីមួយទៀតមកដាក់ឈ្មោះថានាងសមុទ្ធជានាងកូនស្រីទី2ហ្នឹងក៏រស់នៅជាមួយនឹងគ្នាដែលមានសេចក្តីសុខមានសម្បត្តិនាងហ្នឹងជាគ្រឿងបរិភោគរស់នៅជួបជុំគ្នាជាមួយនឹងនាងហ្នឹងទៅចេះនៅជាមួយគ្នាណាអ្នកឃើញរឿងហ្នឹងអ្នកឃើញប្រវត្តិសាស្ត្រខ្មែរក៏អញ្ចឹងបឋោងតោងស្បៃនាងនេះអូណាហ្នឹងរស់នៅជាមួយគ្នាបានហ្នឹងបានសម័យថ្ងៃមួយនោះមានព្រាហ្មណ៍ម្នាក់គាត់ធ្វើដំណើរមកទៅក៏មកដល់អាស្រមហ្នឹងមកដល់កន្លែងព្រះជាបុត្រហ្នឹងចឹងទៅព្រះរាជបុត្រហ្នឹងក៏ទទួលបដិសន្ធារៈឲ្យទួទានអាហារអីបរិភោគឆ្ងាញ់រស់នៅនឹងកន្លែងរបស់ព្រះរាជបុត្រហ្នឹង2-3ថ្ងៃទៅណាហើយព្រាហ្មណ៍ហ្នឹងស្គាល់ថាជាព្រះរាជបុត្រចឹងទៅក៏ចំណាំបានទោះនៅក្នុងទីនោះទៅហើយ2-3ថ្ងៃកន្លងទៅព្រាហ្មណ៍ហ្នឹងក៏សុំលាព្រះរាជបុត្រទាំងត្រឡប់ទៅនគរត្រឡប់ទៅភូមិស្រុកវិញជួបជុំពួកញាតិអញ្ចឹងទៅក៏បានត្រឡប់ទៅវិញទៅថានឹងប្រាប់ដំណឹងនេះដល់ពួកញាតិវង្សទាំងឡាយឲ្យបានជ្រាបថាតើព្រះអង្គគង់នៅទីណាតែដល់នគរវិញនិយាយពីនៅក្នុងនគរពារាណសីក្រុងពារាណសីព្រះជាព្រះបាទព្រហ្មទត្តព្រះជាបាទព្រហ្មទត្តហ្នឹងក៏បានសោយទីវង្គតទៅក្រោយមកគេនាំគ្នាធ្វើបុណ្យអស់រយៈពេល7ថ្ងៃទៅវាអត់មានអ្នកស្នងរាជអញ្ចឹងទៅក៏បាននាំគ្នាគិតថាប្រទេសដែលអត់មានស្ដេចមិនអាចមានភាពសន្តិភាពបានទេនឹងកើតភាពចលាចលហើយ
ដែលអញ្ចឹងទៅយើងទៅរកព្រះរាជបុត្រតែណាតើព្រះរាជបុត្រហ្នឹងគង់ប្រជន់នៅឬក៏សោយទីវង្គតទៅធ្វើម៉េចយើងដឹងឥឡូវមានតែផ្សងបោះសរត់ទេហ្នឹងផ្សងបោះសរត់និយាយអំពីព្រាហ្មណ៍ដែលគាត់បានទៅជួបនឹងព្រះរាជបុត្រហ្នឹងក៏បានទៅប្រាប់ពួកអាមាត្យទាំងឡាយដែលទៅជួបគេទៅប្រាប់ថាខ្ញុំដឹងខ្ញុំដឹងថាព្រះរាជបុត្រហ្នឹងគង់នៅទីណាខ្ញុំដឹងអញ្ចឹងទៅពួកអាមាត្យទាំងឡាយគេក៏បានត្រេកអរគេក៏រីករាយបានបូជានៅព្រាហ្នឹងដែលគ្រឿងសក្ការៈផ្សេងផ្សេងហើយឲ្យព្រាហ្នឹងនាំទៅជួបព្រះរាជបុត្រព្រាហ្នឹងក៏នាំផ្លូវមកនឹងបាននាំមកដល់កន្លែងព្រះរាជបុត្រហ្នឹងទៅឃើញកន្លែងហ្នឹងស្អាតល្អណាស់ទៅជួបព្រះរាជបុត្រទៅប្រាប់ដំណើរដែលព្រះរាជារបាក់ព្រំមត់ហ្នឹងបានសោយទីវង្គតហើយបានសោយទីវង្គតហើយអញ្ចឹងសូមព្រះអង្គហ្នឹងឡើងគ្រងរាជព្រះជាព្រះព្រមព្រះរាជបុត្រនឹងមិនថាម៉េចទេក៏គិតថាយើងចង់ដឹងនាងនាគសិននាងនាគមានវិការសិនថាតើនាងមានទឹកចិត្តយ៉ាងណាដែរបានហៅនាងនាគមានវិការដែលជាប្រពន្ធរបស់ខ្លួននឹងមកថាបិតារបស់យើងសោយទីមង្គតហើយឥឡូវនេះយើងត្រូវត្រឡប់ទៅកាន់ព្រះនគរវិញដើម្បីក្រងរាជបន្តអំពីព្រះបិតានាងទៅជាមួយយើងទៅយើងនឹងតែងតាំងនាងជាអគ្គមហេសីលើស្រីទាំងឡាយទាំង 16,000 នាក់ឲ្យនាងនឹងមានយសមានអធិបតីនៅក្នុងក្រុងព្រះនសីនឹងនាងនាគមានវិការបានទូលព្រះរាជាថាទូលបង្គំមានកំណើជាសត្វពស់ជាសត្វនាគជាសត្វអសិរពិសអញ្ចឹងការដែលរស់នៅជាមួយនឹងមនុស្សទាំងឡាយការដែលខ្ញុំម្ចាស់មានសេចក្តីក្រើកក្រោធហើយអាចនឹងបំផ្លាញអាចនឹងធ្វើឲ្យវិនាសដល់អ្នកដតីដល់អ្នកនគរអញ្ចឹងខ្ញុំម្ចាស់មិនអាចទៅរស់នៅជាមួយនឹងព្រះអង្គបានទេសូមព្រះអង្គយាងទៅចោះហើយចាប់បទរបស់យើងគិតយ៉ាងម៉េចទៅបទរបស់យើងគឺមានកំណើតជាមនុស្សមានជាតិជាមនុស្សព្រោះខ្ញុំម្ចាស់ជាអ្នកកពិតមែនប៉ុន្តែភពប្រសពជាមួយនឹងព្រះអង្គជាមនុស្សអញ្ចឹងបទរបស់យើងគឺមានសញ្ជាតិជាមនុស្សអញ្ចឹងសូមព្រះអង្គនាំបទរបស់យើងទៅចោះនឹងបែកគ្នាហើយនឹងខំរកប្តីលើបានហើយគេទៅទៀតណាខ្ញុំស្អប់ដែរណាអញ្ចឹងទៅបានថាបើសិនបើបទជាទីស្រឡាញ់របស់យើងពិតមែនសូមព្រះអង្គជួយចាត់ចែងបទយើងឲ្យបានល្អផងព្រោះបទយើងក៏មានសញ្ជាតិជាសត្វនាគដែលត្រូវការឲ្យទឹកដែរអញ្ចឹងក្នុងការធ្វើដំណើរពីទីនេះដល់ក្រុងពារាណសីការធ្វើដំណើរនោះកូនរបស់យើងបុត្ររបស់យើងនឹងត្រូវស្ងួតស្បែក
នៃការដែលស្ងួតស្បែកហើយនឹងដល់នៅសេចក្តីស្លាប់ក៏អាចថាបានអញ្ចឹងបើព្រះអង្គប្រោសប្រាងចំពោះបុត្ររបស់យើងហើយសូមព្រះអង្គឲ្យគេធ្វើកន្លែងដាក់បុត្ររបស់យើងមានទឹកមានទឹកឲ្យគេធ្វើស្នោកមួយយើងធ្វើស្នោកមួយទៅចាក់ទឹកដូចជ្រូកអញ្ចឹងណាណាចាក់ទឹកឲ្យនៅក្នុងស្នោកហ្នឹងទៅដើម្បីឲ្យលេងទឹកហ្នឹងទៅឲ្យស្ងួតស្បែកស្ងួតហ្នឹងគឺស្លាប់ឡើយហើយហើយមានសញ្ជាតិនៅក្នុងទឹកណាចូលចិត្តលេងទឹកអញ្ចឹងទៅក៏បានថាពេលដែលព្រះអង្គនាំបុត្ររបស់យើងដល់នគរហើយសូមព្រះអង្គឲ្យគេជីកស្រះនៅក្នុងព្រះនគរនៅក្នុងព្រះបរមរាជវាំងហ្នឹងសម្រាប់បុត្ររបស់យើងលេងទឹកព្រោះគេចូលចិត្តលេងទឹកណាស់នឹងអញ្ចឹងទៅបានព្រះជាក៏បានទទួលស្ដាប់ពាក្យរបស់នាងមាណវិការហើយនាងមាណវិការក៏បានឱបថើបបុត្រទាំងពីរដោយសេចក្តីនឹករលឹកណាហើយក៏បានប្រគល់នៅបុត្រទាំងពីរនឹងដល់ព្រះស្វាមីខ្លួនឯងក៏ធ្វើបត្យាសិនចំពោះស្វាមីហើយក៏ត្រឡប់ទៅតាមប្រជុំនាគវិញទៅណាចំណែកបុត្រទាំងពីរកាលដែលឃើញពមៀតតាលាទៅអញ្ចឹងក៏មិនអាចទប់នៅសេចក្តីសោកបានក៏បានយំមានទឹកភ្នែកនឹងជោកដោយមានភ្នែកនឹងជោកទៅដោយទឹកភ្នែកយំបែកអំពីពមៀតតានឹងអញ្ចឹងទៅនិយាយអំពីព្រះជាកាដែរនាងនាគមាណវិការត្រឡប់ទៅវិញហើយពួករាជបរងក៏បានរៀបចំចាត់ចែងអភិសេកព្រះជាក្នុងទីនោះឯងហើយព្រះជាក៏បានឲ្យគេធ្វើស្នោកសម្រាប់ដាក់បតនឹងមានទឹកលេងដើម្បីដង្ហែយកទៅកាន់ព្រះបរមរាជវាំងវិញនឹងព្រះជាក៏បាននាំបតនឹងទៅដល់ព្រះបរមរាជវាំងហើយក៏ឲ្យគេជីកស្រះធំធំសម្រាប់ឲ្យបតនឹងលេងបុត្រនឹងក៏បានស្រះនឹងទៅក៏លេងដោយសេចក្តីពេញចិត្តនៅក្នុងទឹកនឹងមានសញ្ជាតិជាអ្នកលេងទឹកនឹងលេងក្នុងទឹកនឹងលេងលេងជួបដើកណាជួបដើកហើយអត់ដែរស្គាល់ដើកទេកូនកូននឹងឃើញដើកស្មានតែបីសាច់ខ្លាចដើកឃើញដើករត់យំអញ្ចឹងទៅព្រះជាឆ្ងល់បុត្រមានរឿងអីបានចេះតែយំអញ្ចឹងថាបុត្រឃើញបីសាច់បីសាច់ណាទៅបានប្រាប់ទៅនោះបីសាច់នោះហួយបីសាច់ស្អីអញ្ចឹងនោះហ្នឹងអញ្ចឹងទៅក៏ហើយរីបរោះមកថាអ្នកទាំងឡាយចូលចាប់បីសាច់របស់បុត្រយើងនឹងចេញពីស្រះទៅណាយកបីសាច់នឹងចេញទៅពួករាជអាមាត្យពួកព្រះបរោះពួកអាមាត្យទាំងឡាយហ្នឹងចាប់ដើកបានហើយគិតគ្នាយកទៅណាចេះយើងយកទៅស្ងោយ៉ាងម៉េចណាមួយថាយកទៅបុកកំតិចអីយ៉ាងទៅណាយកទៅសម្លាប់ចោលទៅមួយទៀតថាយកទៅធ្វើចំណីមួយយកទៅស្ងោអាមាត្យមួយទៀតអីយើងយកទៅបោះចោលក្នុងទឹកហ្មងណាអញ្ចឹងទៅបានដាក់នឹងគេចេះនិយាយដែរដាក់នឹងថាហេអ្នកទាំងឡាយយកបោះខ្ញុំចូលភ្លើងបោះខ្ញុំសម្លាប់ចោលឬក៏ទៅស្លោទៅបរិភោគអីខ្ញុំមិនខ្លាចទេខ្ញុំខ្លាចបំផុតអារឿងបោះចូលទឹកទន្លេ
ណាដាក់នឹងគេថាអញ្ចឹងខ្ញុំខ្លាចណាស់ខ្ញុំខ្លាចជាងគេគឺបោះចូលក្នុងទន្លេអញ្ចឹងទៅពួករាជបរិវារនឹងក៏ឆោតទៅទៀតអាអញ្ចឹងបោះវាចូលទន្លេអញ្ចឹងហ្នឹងបោះទៅបោះចាញ់បាយដើមដល់បោះប្រងទៅក្នុងទន្លេគេហែហែទៅធ្លាក់ដល់ឋានបច្ចុប្បន្ននេះទៀតទៅនេះនោះក៏ឃើញដើមអញ្ចឹងអូដើមមកពីណាចេះនោះនេះចាប់ដើមហ្នឹងដើមនោះឯងថាផុតដៃអំពីពរាជាបាក់ប្រមតតមកជាប់ដៃនេះនេះម្ដងវិវរអញពេលនេះមិនមើលទៅបើមិនប្រើអបាយបញ្ញាទៀតទេងាប់ទៀតលើហ្នឹងអញ្ចឹងទៅក៏ថាអ្នកទាំងឡាយមិនក៏បានជាចាប់យើងអញ្ចឹងណែយើងមកនេះណាហ្នឹងយើងគឺជារាជទូតរបស់ព្រះជាក្រុងព្រានសីយើងមានបំណងចង់ទៅជួបព្រះជាព្រះថតរដ្ឋព្រះជាគឺនាគស្ដេចនាគនេះឈ្មោះធតរដ្ឋណាយើងចង់ទៅជួបចង់ទៅជួបស្ដេចនាគហើយចង់ជួបមានអីថាមានព្រះរាជារបស់យើងមានព្រះរាជបុត្រីឈ្មោះនាងសមុទ្រជាចង់លើកនាងបុត្រីហ្នឹងយកមកឲ្យស្ដេចនាគចង់បានជាបញ្ជូនយើងមកឲ្យជួបហ្នឹងណាហ្នឹងអញ្ចឹងទៅគាត់ថាយេព្រះរាជទូតណាមករៀងដើកអញ្ចឹងហ៎ណាគេឲ្យដើកមកធ្វើរាជទូតទេដើកអីក៏ដោយស្អីក៏ដោយសំខាន់គឺយើងត្រូវព្រះរាជាបញ្ជូនមកឲ្យអ្នកទាំងឡាយមិនត្រេកអរទេចង់សម្លាប់យើងហ៎ដើកនឹងគំរាមទៅអះអញ្ចឹងល្អហើយអញ្ចឹងនាំទៅជួបព្រះរាជាធតរដ្ឋនឹងបានទៅជួបព្រះរាជាសួរអ្នកឯងមានការអីថាព្រះជារបស់ខ្ញុំបានបញ្ជូនខ្ញុំមកដើម្បីតាក់ទងជាមួយនឹងព្រះអង្គតែកត់ត្រង់រឿងអីថាព្រះជាមានរាជបុត្រីស្អាតពនាមសមត្ថជាឥឡូវហ្នឹងចង់ស្ពានមានមេត្រីជាមួយនឹងស្ដេចបុជុងនេះទីពិតមែនណាពិតមែនណានឹងអញ្ចឹងទៅក៏ត្រេកអររីករាយថាយើងនឹងបាននៅបាននៅនាងសមុទ្រជាហើយណាអញ្ចឹងទៅក៏បានត្រេកអររីករាយក៏បានបូជានៅដើកសម្បើមណាណៃណាដើកនឹងគេបានចិត្តគេនឹងអញ្ចឹងក្រោយមកពី3ថ្ងៃក៏បានបញ្ជូនដើកនឹងមកវិញឲ្យនាំផ្លូវទៅជួបព្រះរាជាដើកនឹងវល់ទៀតណានាំទៅជួបព្រះរាជាអញ្ចឹងទៅបានធ្វើដំណើរមាននាក4នាក់មកទៀតតាមមកថានាំគ្រឿងមណ្ដាការនាំអីមកចូលស្ដីដណ្ដឹងតែម្ដងទៅណានាក់ទាំង4ហ្នឹងក៏ធ្វើដំណើរមកដើកហ្នឹងគេនាំផ្លូវមកដើកហ្នឹងគេគិតថាអញទៅវិញងាប់ទៀតណាគិតធ្វើមិនចេះឥឡូវចុះកលិចឡើងទៅឃើញស្រះឈូក1ថាអ្នកទាំងឡាយដាក់ខ្ញុំនៅកន្លែងស្រះនេះសិនខ្ញុំទៅកាច់ផ្កាឈូកហ្នឹងដើរកាច់ផ្កាឈូកហើយទៅកាច់ទៅអីថាអត់ទេយើងទៅជួបព្រះរាជាតើណាយកផ្កាឈូកទៅពួកព្រះរាជាត្រូវការដៃផ្កាអញ្ចឹងទៅបេះសិនអញ្ចឹងប៉ុន្តែអ្នកទាំងឡាយបើសិនជាអត់ឃើញខ្ញុំមកអីទៅមុនទៅណាខ្ញុំទៅតាមក្រោយហ្នឹងល្បិចដែរណាអញ្ចឹងទៅក៏ចុះទៅក្នុងស្រះមានអីសំណុំនៅក្នុងហ្នឹងមានតែចេញមកទេហើយចាំមិនចាំទៅ
អានេះហើយពួកនាគទាំង4នាក់ហ្នឹង4គេនិមិត្តខ្លួនធ្វើជាមនុស្សហ្នឹងចាំយូរពេកហើយមកតែម្ដាក់នេះក្រមកយើងទៅមុនអានទៅជួបព្រះរាជាណាព្រះរាជាហ្នឹងក៏បានសន្និសីទជួបជាមួយនឹងពួកនាគទាំងអស់ទាំងទៅណាសួរណាពួកអ្នកទាំងឡាយនឹងមកពីណាអីណាណាហើយតួរយៈអីសពគ្រប់ចឹងទៅបានពួកនាគហ្នឹងគេនិយាយណាពួកនាគហ្នឹងគេនិយាយថាណារតនៈណាមួយមានក្នុងនិវេសរបស់នាគរាជពនាមធធរតរតនៈទាំងអស់នោះចូលមានដល់ព្រះអង្គសូមព្រះអង្គទ្រង់ប្រទានធីតាដល់ព្រះជាយើងណាចូលស្ដីដណ្ដឹងចឹងណាបាទព្រមតតអត់មានដឹងសោះអត់ដឹងរឿងបិទរឿងដើកបដិទ្ធទាំងអស់ព្រះអង្គមានដឹងឯណាបានព្រះជាតបទៅវិញថាវិវាហៈជាមួយនឹងពួកនាគយើងមិនដែលធ្លាប់ធ្វើទេពីក្នុងកាលណាមកនោះមិនដែលណាទៅការជាមួយនាគមិនទេបងណាយើងមិនអាចធ្វើវិវាហៈដែលមិនសមគួរនោះដោយមិនដាច់កើតទេប្រាប់អញ្ចឹងណាសត្វតពួកនាគទាំងអស់ហ្នឹងខឹងហ្មងចង់សម្លាប់ព្រះរាជាចោលបានថាកំរាមហ្មងថាកំរាមថាបបិទ្ធព្រះអង្គជាធំជាងមនុស្សជីវិតក្តីដែលក្តីព្រះអង្គនឹងលះបង់ដោយពិតតែបើនាគខឹងហើយថាព្រះអង្គជីវិតរបស់ព្រះអង្គក្តីដែលរបស់ព្រះអង្គក្តីនឹងត្រូវវិនាសការដែលពួកនាគខឹងក្រោតហើយព្រះរាជាទាំងឡាយប្រហែលនឹងព្រះអង្គមិនអាចគង់ប្រជញ្ញនៅយូរបានទេបបិទ្ធព្រះសមតិទេព្រះអង្គជាមនុស្សព្រះអង្គជាមនុស្សហើយព្រះអង្គមិនមានព្រឹត្តអីទេហើយព្រះអង្គមកមើលងាយនៅព្រះរាជាដែលមានព្រឹត្តជាកូនបង្កើតរបស់ព្រះបាទវរណៈនោះអញ្ចឹងព្រះអង្គនឹងដោះនៅសេចក្តីវិនិច្ឆ័យហើយគម្រាមព្រះរាជាអញ្ចឹងថាព្រះអង្គមើលងាយពួកស្ដេចនាគដែលមានរិទ្ធមានអំណាចអាចនឹងបំផ្លាញនៅព្រះនគររបស់ព្រះអង្គក៏បានដែរការដែលពួកនាគនឹងខឹងក្រោធហើយសូម្បីជីវិតក្តីដែនរបស់ព្រះអង្គក្តីក៏ដល់នៅសេចក្តីវិនាសដែរហេតុអីបានព្រះអង្គពោលយ៉ាងហ្នឹងមានព្រះអោយ៉ាងហ្នឹងបាទអញ្ចឹងទៅបានព្រះរាជាថាយើងមិនបានមើងងាយព្រះបាទធធរតទេព្រះបាទធធរតដែលមានយុះនោះគឺយើងបានមើងងាយទេព្រោះថាព្រះបាទធធរតហ្នឹងជាធំជាងនាគទាំងឡាយដ៏ច្រើនហើយបានបញ្ជាក់ទៀតថាពស់សត្វពស់ក៏ដោយសត្វនាគក៏ដោយទុកជាមានអានុភាពច្រើនយ៉ាងម៉េចក៏មិនសមគួរនឹងធីតារបស់យើងដែរចំណែកខាងយើងជាសត្វរបស់អ្នកដែនវិទេហៈធីតារបស់យើងឈ្មោះសមុទ្ធជាមានជាតិដ៏ប្រសើរទៀតมันអាចទៅរៀបអភិស័យជាមួយនឹងពួកនាគបានទេថាទៅអញ្ចឹងហ្នឹងអញ្ចឹងទៅពួកនាគហ្នឹងខឹងគាត់ថាចង់សម្លាប់ព្រះរាជាទៅហ្នឹងដែរប៉ុន្តែគិតតន់គាត់ថាយើងកំអាថាម៉េចអញ្ចឹងយើងត្រឡប់ទៅវិញទៅជួបព្រះរាជាប្របាទស្ដេចនាគឈ្មោះធធរតជួបព្រះអង្គតែជួបព្រះអង្គទៅប្រាប់រឿងហ្នឹងដល់ស្ដេចនាគហ្នឹងទៅស្ដេចនាគហ្នឹងក្រោតដែរអញ្ចឹងប៉ុន្តែថាតេទាំងឡាយទៅជាមួយយើងទាំងអស់គ្នាណាទៅយកនាងសមុទ្រជាឲ្យបានណាបានព្រះបាទធធរតហ្នឹងក៏បាន
ពោលស្ដេចនាគហ្នឹងថាពួកនាគឈ្មោះកម្ពលសតរាណាពួកនាគហ្នឹងនៅក្បែរភ្នំសនេរុដែលជាញាតិរបស់ព្រះបាទធរណិតហ្នឹងថាពួកនាគទាំងអស់ចូលក្រោកឡើងចូលទៅប្រាប់នាគទាំងអស់ថានាគទាំងឡាយចូលទៅកាន់ក្រុងពារាណសីប៉ុន្តែថាអ្នកទាំងឡាយកុំបៀតបៀនបុគ្គលណាមួយឡើយណាទៅក្រុងពារាណសីទាំងអស់ទៅកុំបៀតបៀនពួកនាគថាកុំបៀតបៀនណាមិនទៅព្រះអង្គណាព្រោះទៅឲ្យពួកខ្ញុំធ្វើយ៉ាងម៉េចនឹងបានព្រះជាស្ដេចនាគហ្នឹងថាអ្នកទាំងឡាយដែលមានសរីរៈធំចូលសំយងខ្លួននៅក្នុងនិវេសស្ថានទាំងឡាយក្នុងស្រះនៅត្រង់ផ្លូវដើរក្នុងព្រះលានណាលើចុងឈើនិងលើខ្លោងទ្វារចំណែកខាងខ្ញុំមានកាយធំសសុទ្ធនិងពតបរិយដែលធំទូលាយដោយភ្នែនទាំងឡាយនិងញ៉ាំងភ័យឲ្យកើតឡើងដល់ពួកអ្នកដែនកាសីណាបានប្រាប់បញ្ជាទៅអញ្ចឹងថាឲ្យពួកអ្នកទាំងអស់ហ្នឹងទៅបង្ហាញខ្លួននៅតាមដើមឈើហើយសុទ្ធតែពោះញាតិញោមខ្លាចអត់នៅពោះឲ្យរវៀមពេញតនឹងនាកធំធំផងអីផងបាច់ទេខ្ញុំឃើញតែពោះមួយហ្នឹងរត់ឆ្លេឆ្លាហើយហើយនេះនាកមកថាននាកមកហ្នឹងឥឡូវអស់ហើយអស់មកកលិញហ្មងណាហ្នឹងអញ្ចឹងប៉ណ្ណឹងចុះណាសូមអនុមោទនាដល់តរឿងយើងម្ដងណារឿងណារឿងផ្លេចអស់លេងហ្មងខ្ញុំណាថារឿងវិធូរឿងភូរទត្តនិករាជណារឿងភូរទត្តនិករាជហ្នឹងចង់លើកឡើងអំពីការរក្សានៅសិលរបស់ព្រះបរមពោធិសត្វនៅព្រះបរមពោធិសត្វហ្នឹងអត់ទ្រាំអត់ធ្មត់ដើម្បីរក្សានៅសិលហ្នឹងប៉ុន្តែនិយាយអំពីខាងដើមរឿងនៅក្នុងនគរពារាណសីហ្នឹងក៏មានការកើតនៅសភាពវឹកវរឡើងដោយពពួកនាគទាំងឡាយហ្នឹងមកអុកឡុកខាងព្រះជាទាំងស្ដេចនាគឈ្មោះព្រះបាទធរណិតហ្នឹងក៏បានដាក់បញ្ជាឲ្យពួកនាគទាំងឡាយហ្នឹងមកក្នុងឋានក្នុងពិភពនាគហ្នឹងមកក្រុងពារាណសីទាំងអស់ហើយនិមិត្តខ្លួនហ្នឹងធំធំណាហើយនៅតែគ្រប់កន្លែងតាមខ្លោងទ្វារផងណាតាមស្រះទឹកផងតាមប្រលានលើចុងឈើអីជាដើមនឹងពេញសិទ្ធិពុះទាំងអស់ណាឃើញពុះវាពេញក្រុងវាពេញនគរធំធំហ្នឹងញញឹមធំធំដឹងជាភ័យបណ្ណាទៅទេណាម្នាក់ហ្នឹងចង់បានប្រពន្ធមនុស្សមកពីដើគេណែនាំអាចដើនឹងគេទៅណាធ្វើរាជទូតអីណាមកព្រះជាមានតែដឹងអីខំហើយបានប្របាទទន្ធៈតរតនឹងលើកពពួកនាគវងនាគមកគំរាមកំហែងព្រះជានៅក្រុងពារាណសីហ្នឹងឲ្យបកលនាងសមុទ្រជាមក
បើមិនបកុលមកទេគឺនឹងធ្វើឲ្យអ្នកស្រុកនឹងភ័យខ្លាចហើយនឹងចឹងទៅបានអ្នកទាំងឡាយហ្នឹងដែលមានសម្បុរច្រើនហ្នឹងក៏បានស្ដាប់ពាក្យរបស់ព្រះបាទភតរតដែលបានជាមកឲ្យទៅបៀតបៀនឲ្យទៅបន្លាចពួកអ្នកដកោប៉ុន្តែកុំឲ្យបៀតបៀនឲ្យគេស្លាប់ឡើយណាហើយក៏ពួកអ្នកទាំងអស់ហ្នឹងក៏ចូលទៅកាន់ក្រុងបរិញ្ញសីមិនបានបៀតបៀនបុគ្គលណាមួយទេអ្នកទាំងឡាយដែលមានរាងកាយមានសរីរៈធំហ្នឹងក៏សំយងខ្លួនក្នុងបរិញ្ញនិវេសឋានហើយនឹងក្នុងស្រះទឹកហើយត្រង់ផ្លូវដើរនឹងព្រះលានលួងព្រះលានខាងមុខនឹងលើចុងឈើនឹងក៏មានផងលើខ្លោងទ្វារនឹងក៏មានទៅទៀតពេញណានៃពួកអ្នកស្រុកនឹងផ្អើលជួយឆណាពួកស្រីស្រីនឹងខ្លាចជាងគេណាឃើញនេះនឹងបានឃើញពស់នឹងពស់តូចតែមួយក៏ខ្លាចដែរនឹងខ្លាចណាស់តែហើយចឹងទៅរត់បសែកបសាចព្រោះខ្លាចនេះនារីទាំងឡាយជាច្រើនបានឃើញអ្នកទាំងនោះកំពុងសំយងខ្លួនលោកឃើញពួកអ្នកបើកពពាក៏យំពពាបើកពពាធំធំមកយំកន្ទុកកន្ទិញអីចឹងទៅនឹងបានពួកជននៅក្នុងក្រុងព្រះនសីនឹងមានសេចក្តីតក់ដុតកើតក្តីក្តៅក្រហាយអញ្ចឹងក៏លើកដៃកន្ទុកន្ទែងថាសូមឲ្យព្រះរាជានឹងប្រទាននៅនាងធីតាដល់ដល់នាងរាជទៅព្រះអង្គព្រោះនាងនឹងគេមកចង់បាននៅបុត្រីរបស់ព្រះរាជាឈ្មោះនាងសមត្ថជាសូមឲ្យព្រះអង្គនឹងប្រទាននៅនាងនឹងទៅឲ្យគេទៅព្រះអង្គហើយមើលទៅនាងនឹងសម្បើមណាស់ពេញនគរពេញក្រុងហើយនឹងអញ្ចឹងទៅព្រះរាជានឹងក៏បានបកលឲ្យទៅក្នុងកាលនោះដាច់នាងនឹងទៅគម្រាមផ្ទាល់មកណាទៅដល់កន្លែងកលាបន្ទុំនឹងពាត់ពាន់ដោយរង្វេលរបស់ខ្លួននឹងធំហើយភ្នែនធំណារាជាតកស្លុតបានថាយើងនឹងបកលនៅនាងសមត្ថជាឲ្យអ្នកឯងណាស្ដេចនាងគាត់ថាបានបកលឲ្យប៉ុណ្ណឹងបបួលគ្នាត្រឡប់ទៅវិញទៅឆ្ងាយចេញពីវាំងបន្តិចនិមិត្តធ្វើប្រាសាទមួយយ៉ាងធំណាហើយពួកនាងទាំងអស់ហ្នឹងនិមិត្តខ្លួនទៅជាមនុស្សទាំងអស់លែងទៅជានាងបានទៅជាមនុស្សយ៉ាងទៅហើយនាងសមត្ថជាមានដឹងឯណាអត់ឲ្យឯណាបៀតបៀនអត់ឲ្យឯណាដឹងថាជានាងទៀតណាស់ដោយពពួកនាងទាំងឡាយហ្នឹងឲ្យដឹងឯបានវៃតាព្រះជាបាព្រហ្មទត្តហ្នឹងក៏បានឡើងទៅលើប្រាសាទណាស់នាំបុត្រីរបស់ខ្លួនហ្នឹងដាក់បើកនៅសិហបញ្ឈរមើលបើកបង្អួចទៅឃើញប្រាសាទរបស់ស្ដេចនាគក៏បានប្រាប់ទៅបុត្រីថាបិតានឹងបកលបុត្រីឲ្យទៅព្រះរាជាដែលមានការតាំងព្រះរាជនិវេសនៅខាងនោះឯងណាយ៉ាងទៅបុត្រីក៏ព្រមណាគេដង្ហែទៅពួកនាងមកដង្ហែហើយនិមិត្តធ្វើជាមនុស្សដង្ហែទៅកាន់កន្លែង
អភិសេកនៅទីនោះទៅមានការរៀបចំអភិសេកសម្បើមណានៃនឹងហើយរាជារបស់ភក្តរតស្ដេចនាគណាក៏បានប្រាប់ពួកនាគទាំងអស់ថាអ្នកទាំងឡាយមិនត្រូវសម្ដែងខ្លួនជានាគឲ្យនាងសមុទ្រជាភ័យខ្លាចឡើយអត់ឲ្យដឹងថាជានាគទេនៅក្នុងប្រាសាទនឹងនៅប្រាសាទទាំងអស់នឹងទៅប្រកបនៅក្នុងឋាននាគទាំងអស់ដែលរដ្ឋរបស់នាគណាទៅក្នុងឋាននាគបាទទៅហើយនាងនឹងអត់ដឹងស្មានតែឋានមនុស្សអីធម្មតាបានដឹងឃើញមានប្រាសាទឃើញអីស្កំស្កាយយ៉ាងទៅល្អយ៉ាងល្អគួរដល់នៅសេចក្តីរីករាយនៅក្នុងឋាននាគនឹងហើយពពួកនាគកញ្ញាទាំងឡាយក៏មានការហែហមបូជាចំពោះនាងសមុទ្រជាហើយព្រះរាជាព្រះបាទធរតដែលជាស្ដេចនាគហ្នឹងក៏បានបូជានាងហើយតម្កល់តម្កើងនាងលើពួកនាគកញ្ញាទាំងឡាយក្រោយមកមិនយូរប្រហែលនាងសមុទ្រជាក៏បានតាំងកណែកើតកូនណែមានផ្ទៃពោះណែជាមួយនឹងនាគអត់ដឹងថាជានាគផងណែកើតកូនមកចេញមកកូនមនុស្សណែប៉ុន្តែកូនហ្នឹងក៏ឲ្យនិមិត្តទៅជាមនុស្សដែរតែពិតនាគទេកូនហ្នឹងហ៎កើតកូនមកជាកូនពោះទេប៉ុន្តែនិមិត្តទៅជាមនុស្សវិញកូនប្រុសណែមានឈ្មោះថាសុទេសនៈណាកូនបងណាក្រោយមកទៀតណាມັນយូរប្រហែលនាងសមុទ្រជាហ្នឹងក៏បានប្រសូតបុត្រមួយទៀតឈ្មោះថាណាតតតឈ្មោះថាតតតហើយតតតហ្នឹងគឺជាព្រះបរមពោធិសត្វហើយណាហើយក្រោយមកទៀតមានបុត្រប្រុសមួយទៀតហ្នឹងសត្វតប្រុសអានសតាមពិតនាគទាំងអស់ហ្នឹងមានបានដឹងថានាគអីមិនតែមនុស្សអញ្ចឹងទៅបានដាក់ឈ្មោះថាសុភោគៈអានណាហើយបានមួយទៀតណាកែផងញឹកមកយើងថាញឹកហ្នឹងណាតាមពិតទៅ2ឆ្នាំអីបានមួយអញ្ចឹងទៅនឹងបានកូនទី4ហ្នឹងឈ្មោះអរថៈឈ្មោះអរថៈនាគហ្នឹងហើយប្រាប់កូនកូនណាកុំឲ្យនិមិត្តខ្លួនជានាគអីអីហើយម្ដាយឃើញម្ដាយបីណាក់ថ្នមកូនហ្នឹងទៅតែប៉ិតមិនដឹងថាជានាគអីអត់ដឹងផងណាបើសិនជាបីចេញមកពួងវេលប៉ុណ្ណឹងរត់ទៅណាទេហ្នឹងពេលមួយនោះនាគកូននាគហ្នឹងទី4ឈ្មោះឧបរដ្ឋៈហ្នឹងឈ្មោះអរដ្ឋៈអរដ្ឋៈហ្នឹងពួកនាគកំឡោះទាំងឡាយប្រាប់ព្រះរាជបុត្រអត់ដឹងទេពមេដារបស់ព្រះរាជបុត្រហ្នឹងជាមនុស្សទេណាព្រះរាជបុត្រមិនមែនជាមនុស្សទេព្រះរាជបុត្រជានាគជាពស់ហើយពមេដាហ្នឹងអត់ដឹងទេអត់ដឹងថាព្រះរាជបុត្រហ្នឹងជាពស់ទេណាពួកកំឡោះនាគហ្នឹងគេប្រាប់អញ្ចឹងឬយើងនឹងប្រឡាចមេដាម្ដងទៅលេងមេដាណា
នឹងតបៅសុំមេត្តាបៅមេត្តាហ្នឹងក៏បីឲ្យពមៀតឲ្យកូននឹងឲ្យបុតនឹងបៅទៅស្បទៅពងទៅបីបីចាញ់នៀកមកវិញអូភ័យណាស់ហ្នឹងនោះស្រីហងខ្លាចខ្លាចខ្លាចនៀកខ្លាចពោះហ្នឹងឯងដល់តែចាញ់មកពោះបណ្ណាណែអញ្ចឹងប្រឡែងក៏វត្តចោលវត្តទៅស្រែកយ៉ៃឡើងហើយកូននឹងតម្លាក់ទៅប៉ះភ្នែកបែកភ្នែកមួយហ្នឹងហើយលេងច្រើនណាមកលេងកុំឲ្យលេងនៅតែលេងចឹងបាបណាលេងម្ដាយណាហ្នឹងចឹងទៅបានព្រះជារបាទធតរតដែលជាបបីដាលឬនាងសមុទ្រជាដែលជាមហេសីស្រែកអញ្ចឹងក៏ផ្អើលចេញមកណានាធ្វើឲ្យមហេសីយើងស្រែកបានពួកគេប្រាប់ទៅថាព្រះជាបុត្រទៅឈ្មោះអរថៈខឹងអរថៈពួកដែលឯងយករដ្ឋៈទៅសម្លាប់ចោលខឹងហ្នឹងស្រឡាញ់ប្រពន្ធថាកុំឲ្យប្រឡាចនាងហ្នឹងចឹងទៅបាននាងនឹងវកវរាជាព្រះអង្គកំបៀតបៀនបុតអីដឹងរឿងហើយដឹងរឿងប្រាប់ទៅជាអ្នកនៅឋាននេះទាំងអស់នឹងចឹងទៅសូមព្រះអង្គកំបៀតបៀនបុតអីឥឡូវនឹងបុតដល់នភពិការទៅទៀតចឹងសូមព្រះអង្គនឹងអភ័យទោសដល់បុតរបស់យើងផងនឹងចឹងទៅបានព្រះជាព្រះបាទធតរតតែជាស្ដេចនេះហ្នឹងក៏បានលើកលែងទោសឲ្យថាបុតឯងសំណាងហើយដែលពមៀតដាហ្នឹងសុំកុំឲ្យយើងធ្វើទោសតនចំពោះបុតឯងនោះបានឲ្យគេនាំចេញទៅនឹងក្រោយមកបុតទាំងអស់ហ្នឹងមានវ័យធំទៅពេញកំឡោះទៅក៏បានចែកដែកខាដែនខេតឲ្យបុតទាំង4នាក់ហ្នឹងទៅប្រមាណជាម្នាក់ហ្នឹង500យោជន៍ចែកទីតាំងហើយមានពួកនាងកញ្ញាហ្នឹងហែហោមរាប់ពាន់នាក់អញ្ចឹងទៅមានសម្បត្តិដូចជាសម្បត្តិទឹកអញ្ចឹងនឹងពួករាជបុត្រទាំងអស់មានសុទ្ធសនៈមានសុភោគៈមានអរថៈអីទាំងអស់ហ្នឹងមួយខែទៅគាល់ពមៀតតាប្របីតាម្ដងចំណែកខាងតតតដែលជាព្រះបរមពុទ្ធិស័តហ្នឹងកន្លះខែទៅជួបពមៀតតាប្របីតាម្ដងទៅជួបហើយមានការគោរពនមស្ការបូជាពមៀតតាប្របីតាហ្នឹងដល់សេចក្តីគោរពណាស់នៅក្នុងការប្រជុំវិនិច្ឆ័យកិច្ចការងារផ្សេងផ្សេងនៅក្នុងពិភពនេះនោះណាតតៈហ្នឹងតែងតែមានការជួយបីតាគ្រប់កិច្ចការងារដំណោះស្រាយណាណាតតៈហ្នឹងតែងតែជួយជានិច្ចក្រោយមកណាបីតាហ្នឹងក៏នាំបុត្រហ្នឹងទៅឋានតាវតੰនេះហ្នឹងណានាំទៅឋានតាវតੰស្ដេចនេះហ្នឹងទៅប្រជុំជាមួយនឹងព្រះអន្ធព្រះអន្ធហ្នឹងក៏មានការប្រជុំរាល់កន្លះខែអីចឹងទៅបូកសរុបកិច្ចការងារអីខ្លះទេព្រះអន្ធការងារច្រើនណាស់គិតរឿងមនុស្សមនុស្សណាធ្វើបុណ្យមនុស្សណាធ្វើបាបហ្នឹងគិតថ្ងៃថ្ងៃចង់ឲ្យមនុស្សធ្វើបុណ្យតែអញ្ចឹងទៅបានក្នុងការនោះបញ្ហាមួយហ្នឹងកើតឡើងអត់មានអ្នកណាអាចដោះស្រាយបាន
ដល់អាចដោះស្រាយបានអញ្ចឹងទៅក្នុងការនោះព្រះបរមពោធិសត្វហ្នឹងនៅទីនោះដែរនាមឈ្មោះតតៈហ្នឹងនៅទីនោះដោះស្រាយចេញតែការងារហ្នឹងដោះស្រាយបានដូចងាយដោយបញ្ញារបស់ព្រះបរមពោធិសត្វនឹងដល់អញ្ចឹងទៅព្រះរាជាស្ដេចទេវរាជគឺសកទេវរាជហ្នឹងក៏ជ្រះថ្លាថាអ្នកអាសាមកគាល់យើងណាមកគាល់ទៅដោះស្រាយបញ្ហាអីផ្សេងផ្សេងនៅឋាននេះហ្នឹងបើនៅឋានតាវតឹងហ្នឹងបានគ្រប់ករណីទាំងអស់បញ្ញារបស់ព្រះបរមពុរស័ក្តិហ្នឹងដូចជាផែនដីយ៉ាងធំទូលាយចឹងទៅបានប្រអិននឹងដាក់ងារឲ្យដាក់ឈ្មោះឲ្យមួយទៀតថាភូរតតនិករាជណាឈ្មោះភូរតតនិករាជណាតែបាននៅក្នុងវិជាដកហ្នឹងគេដាក់ឈ្មោះថាភូរតតជាដកណាភូរិហ្នឹងដូចជាផែនដីអញ្ចឹងតតហ្នឹងគឺជាឈ្មោះរបស់ព្រះបរមពុរិស័ទបានឈ្មោះថាភូរតតនឹងបានភូរតតនិករាជនឹងព្រះបរមពុរិស័ទនឹងតែងតែទៅគាល់ព្រះរាជាប្រអិនណាជាញឹកញាប់ឃើញវិជ្ជាណប្រាសាទរបស់ព្រះរាជាឃើញសម្បត្តិរបស់សកៈទេវរាជនឹងអស្ចារ្យនឹកឃើញនូវសម្បត្តិនេះនឹងមិនអីអស្ចារ្យគិតថាប្រយោជន៍អីដោយសម្បត្តិទាំងអស់នោះដែលយើងត្រូវជាប់ជំពាក់យើងនឹងខំប្រព្រឹត្តបដិបត្តិសមាទាននៅឧបោសថសិលណាចឹងណាស់ឃើញចង់សមាទាននៅឧបោសថមិនចង់បានសម្បត្តិនេះអីប៉ុណ្ណឹងទេចង់បានសម្បត្តិជាទេវតានិងជាឧបនិស្ស័យខ្លាំងក្លាក្នុងការបានសម្រេចនៅសពញ្ញុតញ្ញាណបានត្រឡប់មកឋាននេះវិញតែជាពមេតាបៃតាសូមពមេតាបៃតាដើម្បីនឹងរក្សាឧបោសថរក្សាបោសតទៅនឹងបានពវិតាបៃតាក៏អនុញ្ញាតឲ្យបុត្រនឹងរក្សាបោសតប៉ុន្តែបុត្រនឹងកុំចេញទៅកន្លែងដែនដីរបស់មនុស្សណាកន្លែងបើមនុស្សនឹងបៀតបៀននៅក្នុងពិភពនេះនឹងហើយណាព្រះបរមពោធិសត្វគិតថានៅក្នុងពិភពនេះជាបោកជាបោដល់ពួកនាងរាជកញ្ញាផ្សេងដែលនាងកញ្ញាផ្សេងផ្សេងនឹងជាបោកជាបោដល់ពួកគណៈណាស់អញ្ចឹងបានចេញទៅដែនដីរបស់មនុស្សទៅគង់អាស្រ័យនៅនឹងលើដំបូកមួយនៅអត្តភាពនិមិត្តខ្លួនធ្វើជាអត្តភាពរបស់មនុស្សហើយទៅសមាទាននៅឧបោសថនៅលើដំបូកនឹងឯងហើយឲ្យពួកនាងកញ្ញាទាំងអស់ហ្នឹងទៅបម្រើព្រះអង្គ10នាក់ម្ដង10នាក់ម្ដងណាគឺនាំនៅគ្រឿងសក្ការៈបូជាទៅបូជាចំពោះព្រះបរមពុរិស័ទហ្នឹងទៅម្ដង10នាក់ទៅសំឲ្យទៅទាំងពាន់ទាំងពាន់អញ្ចឹងច្រើនណាស់ណាបានទៅអញ្ចឹងហើយព្រះបរមពុរិស័ទហ្នឹងក៏តាំងចិត្តសមាទាននៅឧបោសថទៅក្នុងទីនោះជាយូរឆ្នាំរហូតតទៅយាយអំពីនៅនឹងក្រុងពរិនិស័យមានព្រាហ្មណ៍ម្នាក់ដែលដែល
អាស្រ័យទៅនៅក្នុងការបរបាញ់សត្វនិងនេសាទផ្សេងៗនៅក្នុងព្រៃនៅក្នុងទន្លេក្នុងស្ទឹងនឹងបានអាស្រ័យនៅក្នុងទីនោះហើយមានបុត្រឈ្មោះផងឈ្មោះសោមតតណាបុត្រហ្នឹងក៏ទៅតាមបិតាណាធ្វើដំណើរទៅជាមួយនឹងបិតាដើម្បីនឹងបរបាញ់សត្វណាធ្វើដំណើរដើរទៅដើរទៅក៏បានបាញ់នឹងសត្វមានសត្វមួយនោះរត់ទៅទៅដេញតាមដេញដេញទៅរហូតដល់ចូលព្រៃជ្រៅទៅដល់កន្លែងព្រះបរមពោធិសត្វទាំងឯងទៅក្នុងទីនោះក៏បានបាញ់បានបាញ់បានទៅវិយប់បាក់ទៅវិញអញ្ចឹងអ្នកដេកនឹងសិនឡើងដេកលើប្រគៀបឈើដេកលើប្រគៀបឈើទាំងពីរអ្នកឪកូននឹងទៅចិត្តភ្លឺឡើងស្រាប់តែពួកនាងកញ្ញាមក10នាក់10នាក់មកគាល់ព្រះបរមពោធិសត្វឃើញអញ្ចឹងណាឃើញក៏ងើបពីព្រលឹមទៅឃើញអញ្ចឹងហៅបុត្រហៅកូនសោមតតទាំងហៅឲ្យក្រោកអត់ក្រោកអត់ក្រោកមានទៅម្នាក់ឯងទៅលោបលោបទៅគាត់តែឃើញប៉ុណ្ណឹងនាងស្រីស្រីនាងញីហ្នឹងនាងនាងកញ្ញាទៅក្នុងដីអស់លេងបាត់អស់នៅតែព្រះបរមពោធិសត្វណាព្រះបរមពោធិសត្វហ្នឹងក៏នៅទីនោះទៅបានព្រាហ្មណ៍ហ្នឹងក៏សួរព្រះបរមពោធិសត្វថាអ្នកជាអ្វីមានភ្នែកក្ហមមានចន្លោះស្មាទូលាយអង្គុយក្នុងកណ្ដាលនៃព្រៃជាទីណមកបូជាដោយផ្កាឈើស្រីទាំង10អ្នកនោះជាអ្វីដែលត្រត្រង់នៅសង្វាជាវិការៈនៃមាសមានសម្ពុតដ៏ល្អកំពុងឈរសំពះណាសួរពួកនាងនឹងជាអ្វីហើយព្រះអង្គជាអ្វីនឹងអ្នកជាអ្វីហ្នឹងហើយអ្នកជាអ្វីមានដៃធំរំរឿងក្នុងកណ្ដាប្រៃដូចជាភ្លើងឆេះដូចជាភ្លើងដែលឆេះក្ហមហ្នឹងទៅណាហើយអ្នកជាយៈណាមួយដែលមានរិទ្ធមានស័កធំឬក៏ជាអ្នកមានអានុភាពធំសួរជាយៈឬក៏ជាអ្នកមានភ្នែកក្ហមមានស្មាធំទលាយអញ្ចឹងនេះមកធ្វើជាមនុស្សនោះនឹងបានព្រះបរមពោធិសត្វក៏បានប្រាប់ទៅថាខ្ញុំជាអ្នកមានរិទ្ធមានដៃជាដែលគេកន្លងមិនបានថាមានរិទ្ធមានអានុភាពខ្លាំងណាស់ប៉ះសិនបើខ្ញុំក្រោតហើយអាចចាត់សំបីនៅជនបទដែលបរិបោដោយភោគៈដោយដៃជារបស់ខ្ញុំបានតែក្រោតហើយគឺមិនបានទេហើយបើបើកភ្នែកសលឹងទៅឆេះណាខ្លាំងណាស់ណាមានរិទ្ធណាស់ហើយបានប្រាប់ពីប្រវត្តិពងសាវតារបស់ខ្លួនថាមាតារបស់ខ្ញុំឈ្មោះសមតជាណាបិតារបស់ខ្ញុំឈ្មោះធតរតខ្ញុំជាប្អូននៃនិគរាជឈ្មោះសុទស្សនៈជនទាំងឡាយស្គាល់ខ្ញុំថាភូរតតប្រាប់អញ្ចឹងណាប្រាប់ពីនាងសមតជាហ្នឹងគេស្គាល់ណែនាងសមតជាហ្នឹងវិមលជាមនុស្សដែរបានប្តីនាងណែប្រាប់ហើយប្របីតាហ្នឹងជាស្ដេចនាងឈ្មោះធតរត
ណាហើយជាប្អូនរបស់សុទេសនៈគេហៅខ្ញុំថាជាភូរទត្តនឹងចឹងទៅបានព្រះបរមពុរិស័ទក៏លែកឃើញណាក៏លែកឃើញនៅព្រៀននឹងដឹងថាព្រៀននេះកាចឃូខើណាស់នឹងអាចបៀតបៀននឹងធ្វើឲ្យអន្តរាយដល់សិលរបស់យើងជាពិតប្រកបអញ្ចឹងយើងគិតធ្វើម៉េចលួងលោមនាគនឹងលួងលោមព្រៀននឹងទៅលេងឋាននាគទៅលេងឋាននាគទៅថាព្រៀនឯងទៅឋាននាគទៅយើងនឹងដូចជាដោយគ្រឿងសក្ការៈដោយទ្រព្យសម្បត្តិនិងដោយការមគុណផ្សេងផ្សេងហីខ្ញុំព្រះអង្គទៅមិនបានទៅហីយើងនាំទៅបានណាហើយចាំបើខ្ញុំព្រះអង្គនាំកូនទៅទៀតបានអត់ទោះទៅតែឯងអត់បាននេះនាំកូនទៅដែរណាទៅហៅសោមតតមកនេះសោមតតហ្នឹងក៏មកដែរដឹងរឿងចឹងទៅក៏នាំគ្នាទៅឋាននេះចឹងទៅបានភូរទត្តនិករាជព្រះបរមពុរិស័ទហ្នឹងក៏បានពោលទៀតថាលោករមែងឃើញនៅអន្លង់ទឹកណាដ៏ជ្រៅដែលហោគួចសពកាលជាអន្លង់ទឹកគួរខ្លាចអន្លង់ទឹកនោះជាទឹកជាលំនៅរបស់ខ្ញុំមានជ្រៅច្រើនរយនៃជួរបរោះដល់កលេចឃើញនៅទឹកហ្នឹងទៅឃើញហ្នឹងជាកន្លែងរបស់ខ្ញុំដែលមានជ្រៅជ្រៅណាគួរដល់ភាពភ័យខ្លាចណាស់ចំពោះទឹកគួចហ្នឹងនឹងបានថាអ្នកកុំខ្លាចអីណាចូលទៅកាន់ស្ទឹងយមនីដែលមានទឹកខៀវដែលហូរមកអំពីកណ្ដាលព្រៃជាកន្លែងដែលកងោកនិងក្រៀលយំជាស្ទឹងត្រជាក់ផ្សេងផ្សានជាលំនៅរបស់ពួកអ្នកមានវត្តជាលំនៅរបស់អ្នកមានធម៌អ្នកមានវត្តបដិបត្តិល្អចំពោះមេត្តាបិតាណាស់ហើយបានណាព្រាមនឹងក៏បានព្រមទទួលទៅក៏នាំគ្នាចូលទៅនៅក្នុងឋាននេះនឹងហើយបានព្រះបរមពុរិស័ទនឹងពោទៀតថាមនីព្រាមអ្នកព្រមទាំងកូនមកដល់ភពនេះនោះហើយនឹងបានប្រពន្ធឲ្យពួកនេះកញ្ញានឹងមកបម្រើតែម្ដងបានថាមនីព្រាមយើងនឹងបូជាអ្នកដែលកាមទាំងឡាយរបស់យើងអ្នកចូលនៅជាសក់ចោះនឹងបានព្រាននឹងកូនរបស់ខ្លួននឹងក៏នៅក្នុងទីនោះនៅអស់មួយឆ្នាំនៅអស់មួយឆ្នាំតែអញ្ចឹងទៅក៏ដោយព្រាមនឹងអត់មានបន់ញាតិយមអត់បន់ឃើញមានប្រសាទអីរបស់ស្ដេចនាគឈ្មោះភូរទត្តនាគរាជនឹងថាដូចជាកន្លែងលោកកណ្ដោនរុដូចជាមិនស្អាតហើយឃើញពួកនាគកញ្ញាដូចជាបីសាចអីយ៉ាងទៅអាហ្នឹងវាទៅអញ្ចឹងមនុស្សអត់បន់ចំណាយកូនអីទេណាកូនអីនាគនឹងស្ព្រាមនឹងក៏គាត់នឹងខ្លាចអត់ចាំនៅអញ្ចឹងទៅគាត់ថានាំវត្តទៅលេងស្រុកវិញទៅត្រឡប់ទៅស្រុកវិញត្រឡប់ទៅមនុស្សវិញមួយឆ្នាំណាបាទអញ្ចឹងទៅក៏គាត់ថាយើងមានតែទៅសុំព្រះបរមពុរិស័ទគឺ
ធៈភូរតតអ្នកធរិកនឹងប្រសងហើយបានទៅជួបនៅព្រះបរមពោធិសត្វទៅសុំសរសើរអំពីសម្បត្តិរបស់ព្រះបរមពោធិសត្វហើយខ្លួនឯងនឹងចង់ត្រឡប់ទៅវិញមុននឹកស្រុកហ៎ឆ្នាំហើយនឹងបានព្រាននឹងក៏បានពោលថាផែនដីមានផ្ទៃរៀបស្មើដោយជុំវិញមានដើមគ្រឹះស្នាច្រើនដីដាស់ដោយមេភ្លៀងមានស្មៅខៀវដល់ល្អឧត្តមណាព្រៃជ្រុំគួររីករាយស្រះបកកណីទាំងឡាយដែលបញ្ញាកម្មរបស់ព្រះអង្គនិមិត្តល្អហើយជាទីរីករាយដែលហងយំហើយមានផ្កាឈូធ្លាក់ចុះណារៀបរាប់នៅកន្លែងនឹងស្អាតណាដូចជាឋានរបស់មនុស្សអញ្ចឹងសសរមានជ្រុង8ដែលគេធ្វើល្អហើយជាវិការៈនៃកាយពីទូទាំងអស់ប្រសាទាំងឡាយមានសសរ1000ដល់ពេញដោយនាគកញ្ញាភ្លឺរុងរឿងណានៅក្នុងឋាននាគនឹងប្រសាទសរមានជ្រុង8ពួកនាគកញ្ញាទាំងឡាយនឹងមានរស្មីភ្លឺទៅចាស់ទៅចង់នឹងហើយអញ្ចឹងទៅក៏បានពោរៀបរាប់អំពីសម្បត្តិរបស់ព្រះបរមពោធិសត្វនឹងហើយក៏បានពោថាព្រះអង្គបានដល់នៅទិព្វវិមានណាវិមានជាទិព្វដោយបុណ្យរបស់ព្រះអង្គជាវិមានមិនចង្អៀតជាទីក្សេមគូរីករាយប្រកបដោយសេចក្តីសុខយ៉ាងក្រៃលែងហើយបានថាខ្ញុំសម្គាល់ថាព្រះអង្គមិនប្រាថ្នាវិមានរបស់ព្រះអិនជាសហស្នេហ៍ទេព្រោះថារិទ្ធិរបស់ព្រះអង្គនេះដ៏ធំដូចជារិទ្ធិនៃព្រះអិនដ៏រុងរឿងដែរថាព្រះអង្គមិនប្រាថ្នាសម្បត្តិជារបស់ព្រះអិនទេព្រោះព្រះអង្គក៏មានរិទ្ធិមានសម្បត្តិនឹងក៏ក្រៃលែងដូចជាព្រះអិនអញ្ចឹងនឹងបានព្រះបរមពោធិសត្វមិនទទួលទេណាព្រោះសម្បត្តិរបស់ព្រះអិនហ្នឹងក្រៃលែងណាគឺយើងមើលទៅថាសម្បត្តិរបស់ស្ដេចនាគហ្នឹងអស្ចារ្យមាននាគកញ្ញាមានប្រាសាទណាណាមានស្រះបោកណៃដូចជាឋានទេវតាតែអញ្ចឹងទៅគាត់ថាអស្ចារ្យប៉ុន្តែព្រះបរមពោធិសត្វពោលថាអានុភាពរបស់ព្រះអិនអានុភាពរបស់លោកកបាលទាំង4ស្ដេចចតុលោកកបាលទាំង4ហ្នឹងញ៉ាំងអំណាចឲ្យប្រព្រឹត្តទៅជាអ្នកបម្រើព្រះអិនក្ដីអ្នកមិនកបបីដឹងបានដោយចិត្តទេយើងមិនអាចដឹងថាសម្បត្តិរបស់ព្រះអិននឹងអស្ចារ្យបណ្ណាសម្បត្តិរបស់ស្ដេចចតុលោកកបាលទាំង4នឹងអស្ចារ្យបណ្ណាយើងអត់អាចដឹងដោយការនឹកគិតបានទេអស្ចារ្យណាស់នឹងសម្បត្តិរបស់ព្រះអិននឹងអស្ចារ្យណាស់ណាយើងចេះសម័យថាអូចេះមួយចេះមួយប៉ុន្តែយើងអត់អាចដឹងបានដោយចិត្តដោយការគិតរបស់យើងនឹងយើងអាចដឹងបានទេនឹងបានព្រាហ្មណ៍នឹងក៏សុំថាទៅសុំទៅឋានមនុស្សវិញសុំព្រះអង្គសុំព្រះរាជានឹងណាព្រះរាជាក៏មិនជាខ្វាត់អីទេណាដោយនឹកឃើញបានមកដល់ទីនោះគិតថាកំឲ្យមានការបៀតបៀនចំពោះព្រះអង្គថ្ងៃក្រោយនឹងហើយបានព្រះជាប្របាទភូរតតនគរាជនេះព្រះបរមពោធិសត្វនឹងក៏មិនបានទៅខាត់ចំពោះព្រាមទាំង2នាក់កូននឹងដែរ
នឹងអញ្ចឹងនឹងនេះចិត្តញោមអាចពិចារណាអំពីរឿងសម្បត្តិរបស់នាគនិងសម្បត្តិរបស់ប្រអិនប៉ុន្តែបើប្រៀបជាមួយនឹងសម្បត្តិមនុស្សចប់ហើយថាមនុស្សនឹងក្តៅផងរជាផងវេទនាណាស់ព្រះបរមពោធិសត្វពោថាខ្ញុំប្រាថ្នាវិមាននោះរបស់ទេវតាទាំងឡាយអ្នកស្វែងរកសេចក្តីសុខបានជារសាឧបោសថហើយដេកនៅលើក្បាលដំបូកណាថាដែលយើងទៅរសាឧបោសថហ្នឹងព្រោះមិនបានប្រាថ្នាសម្បត្តិរបស់ខ្លួនឯងទេចង់បានសម្បត្តិរបស់ទេវតាប្រសើរក្រៃលែងណាសម្បត្តិរបស់ព្រះអិនហ្នឹងគឺប្រសើរក្រៃលែងណាចឹងទៅបានព្រានទេសាព្រានប្រមាញ់នឹងក៏បានថាឯខ្ញុំព្រមទាំងកូនស្វែងរកមរិតបានចូលទៅកាន់ព្រៃញាតទាំងនោះមិនដឹងថាខ្ញុំស្លាប់ឬរស់ទេខ្ញុំសូមលាព្រះភូរតតជាបុត្រជាបរិជ្ជតិដាក្នុងដែនកាសីព្រះអង្គមានយសយើងខ្ញុំបើព្រះអង្គព្រមអនុញ្ញាតហើយក៏បីឃើញនៅពួកញាតដែលថាពួកយើងខ្ញុំមកក្នុងទីនេះអស់កាលដ៏យូរហើយពពួកញាតិរបស់ខ្ញុំព្រះអង្គគិតមកខ្ញុំព្រះអង្គមិនដឹងថាខ្ញុំព្រះអង្គនឹងស្លាប់ឬរស់ទេអញ្ចឹងខ្ញុំព្រះអង្គព្រមទាំងកូននឹងសូមត្រឡប់ទៅវិញប្រសិនបើព្រះអង្គប្រសិនបើព្រះអង្គនឹងអនុញ្ញាតនឹងបានព្រះរាជព្រះភូរតតនិករាជក៏បានថាឲ្យនោះពិតជាសេចក្តីពេញចិត្តរបស់ខ្ញុំហើយត្រង់ដែលអ្នកនៅក្នុងសំណាក់នៃខ្ញុំព្រោះថាកាមទាំងឡាយប្រកបដូច្នេះអ្នកមិនងាយបានក្នុងពួកមនុស្សទេថាមិនចង់ឲ្យទៅទេថាដែលអ្នកទាំងឡាយបាននៃកាមគុណយ៉ាងនេះនឹងគឺប្រសើរណាស់សភាពជាមនុស្សមកបានសម្បត្តិយ៉ាងនេះនឹងគឺមិនងាយបានទេអ្នកនៅក្នុងទីនេះហើយហើយបានមិនព្រមព្រមទៅបានព្រះរតនអ្នកក្រេតហ្នឹងក៏បានពោលទៀតថាអ្នកដែលខ្ញុំបូជាហើយដោយការទាំងឡាយរបស់ខ្ញុំបើមិនចង់នៅទេខ្ញុំនឹងអនុញ្ញាតឲ្យអ្នកសូមអ្នកទៅជួបនៅពួកញាតិដោយសួស្តីចុះនឹងហើយបានព្រះបរមពោធិសត្វនឹងប្រទាននៅទ្រព្យសម្បត្តិរតនៈផ្សេងផ្សេងព្រមទាំងកែវមណីណាដល់ព្រាមនឹងដែរព្រាមនឹងអត់យកណាអត់បន់អត់ចង់យកណាណាអស់មកបាត់ណាហ្នឹងអញ្ចឹងគាត់យកអត់បានណាយកទៅហើយនឹងត្រូវរលាយរលាយបាត់ទៅទៀតណាជិះមើលតទៅថ្ងៃស្អែកណាណាអញ្ចឹងសូមអនុមោទនាណឹងឯងពេញសីលបារមីណាជិះមើលតិទៀតជិះមើលមាននាយអាយលំពីដែលអ្នកចាប់ពស់ហ្នឹងធ្វើបាបព្រះអង្គយ៉ាងម៉េចគង់ដឹងណាលំបាកណាស់ហ្នឹងចឹងប៉ុណ្ណឹងចាស់ខ្ញុំតទៅយើងនឹងបានបន្តរឿងណារឿងភូរតតនិករាជណាបានប្រមាណ2ម៉ោងហើយណាណាហើយនៅច្រើនម៉ោងទៀតណានៅក្នុងប្រសពនឹងវែងវែងណាស់ណាញាតិញោមនឹងបានស្ដាប់តែអាត្មាប្រឹងប្រែងនាំយកមកណាអធិដ្ឋានថាប្រឹងយកមកបែញាតិញោមបានជ្រះថ្លានឹងប្រគុណព្រះអង្គទៅបីថាយើង
អត់តន់យល់ធម៌ពិតតែព្រះអង្គសំដែងទៅពិតមែនមិនតែយើងសំណាសំអំពីការជ្រះថ្លាចំពោះព្រះអង្គយើងស្ដាប់ទៅយើងនឹកជ្រះថ្លាអើណោព្រះអង្គព្យាយាមណាស់ណាព្រះអង្គតស៊ូណាស់តម្រាំតែបានត្រាស់ជាពុទ្ធមែនទេពីមុនមកស្មានតែព្រះអង្គកសាងលំមលំមព្រះបានត្រាស់ដល់ស្ដាប់ធម៌លោកតាទៅអូយលំបាកណាស់ដឹងប្រមាណរឿងទៀតទេនៅច្រើនរឿងហើយមិនដឹងមួយរឿងមួយរឿងហ្នឹងព្រះអង្គត្រូវទុកលំបាកយ៉ាងណាដែលញោមស្ដាប់ទៅកើតនៅពុទ្ធានុសតិទៅតែម្ដងណាបាននៅពុទ្ធានុសតិមកនឹងអញ្ចឹងជីមសើមកដល់ដល់តាណានេះណាដល់ព្រះបរមពោធិសត្វហ្នឹងក៏បានអនុញ្ញាតឲ្យព្រានេសាទហ្នឹងចេញអំពីពិភពនិកវិញដោយតាព្រាមហ្នឹងគាត់អត់មានបុណ្យដើម្បីទទួលនៅសម្បត្តិរបស់និកហ្នឹងនឹងបានតែសុំតែសុំព្រះបរមពោធិសត្វព្រះបរមពោធិសត្វមិនចង់ឲ្យទៅទេណាព្រោះចង់ឲ្យនៅនឹងទៅម្យ៉ាងគឺដើម្បីកំឲ្យព្រាមនឹងអន្តរាយធ្វើនៅអន្តរាយចំពោះព្រះបរមពោធិសត្វចំពោះសិលទេតែតាមពិតទៅបើត្រូវបៀតបៀនទៅតាមផ្លូវកាយនឹងគឺអត់អាចបៀតបៀនបានទេប៉ុន្តែនេះព្រះបរមពោធិសត្វគឺធ្ងន់ទៅនៅក្នុងការរក្សាអបោសត្វញាតិញោមស្ដាប់ចឹងទៅនៅឃើញនេះអញបានមកជាមនុស្សនេះស្រួលណាស់ណោះបានថែមទាំងរក្សាអបោសត្វទៀតនេះតើអស្ចារ្យបណ្ណាទៅព្រះបរមពោធិសត្វប្រឹងប្រែងចេញអំពីកណ្ដាលកាមគុណទៅរក្សាអបោសត្វទេអាត្មាអញមានសបោកាមគុណស្អីមានទៅលំបាកដោយការរសាអីអត់ទេងាយនៅក្នុងការប្រព្រឹត្តបដិបត្តិអញ្ចឹងនឹងអញ្ចឹងបានព្រះបរមពុទ្ធសាសន៍ហ្នឹងថាអ្នកទៅក៏ទៅចោះប៉ុន្តែទៅវិញនឹងលំបាកដោយការអញ្ចឹងជីវិតណាស់អ្នកយកកែមនីទៅចោះឲ្យបកុលកែមនីបានថាអ្នកការត្រួតត្រងកែមនីជាតិបនេះតម្លែងបានសត្វចិញ្ចឹមនិងបុតអ្នកចូលមិនមានអពាតបានសេចក្តីសុខមនីព្រាមអ្នកចូលយកនៅកែមនីនេះឲ្យទៅចោះណាឲ្យយកកែមនីហ្នឹងទៅណាព្រាមហ្នឹងគេមិនយកគេធ្វើណាដូចជាមិនចង់បានអញ្ចឹងថាខ្ញុំព្រះអង្គពេញចិត្តហើយប៉ុន្តែថាខ្ញុំព្រះអង្គត្រឡប់ទៅវិញខ្ញុំព្រះអង្គទៅបួសហើយមានគិតថាមានគិតទៅចង់បួសអីចិត្តថាទៅនឹងបានថាបបពិតព្រះភូរតតល្អហើយខ្ញុំត្រេកអរនឹងព្រះបន្ទូលរបស់ព្រះអង្គប៉ុន្តែខ្ញុំនឹងបួសព្រោះខ្ញុំនឹងចាស់ហើយខ្ញុំមិនប្រាថ្នាឯកាមនឹងទៀតទេ
នឹងធ្វើដូចឯងនឹងក្រាន់បើអត់ប្រាថ្នាកាមទេនឹងឲ្យទៅបួសហើយប្រាប់អញ្ចឹងបានពុរតតនឹងបន្តទៀតថាបើអ្នកមានការបែកធ្លាយប្រមចរិយាកិច្ចការដែលត្រូវធ្វើមានការប្រឹងប្រែងទៅដើម្បីបានភោគៈទាំងឡាយរមែងមានអ្នកក៏មានសេចក្តីរង្គាសឡើយក៏បីមកយើងនឹងឲ្យតបដល់ច្រើនដល់អ្នកថាអ្នកទៅបួសក៏បួសចំប៉ុន្តែថ្ងៃក្រោយបិសិតមកអីណាសិតមកអន្តរប្រកបកិច្ចការងារដើម្បីបានទ្រព្យសម្បត្តិអញ្ចឹងអ្នកនឹងលំបាកដូច្នេះអ្នកកុំរង្គាសកុំក្រែងចិត្តអីយកចោះនៅគ្រឿងអលង្ការនៅមាសប្រាក់នឹងយកទៅដើម្បីចិញ្ចឹមជីវិតទៅនឹងបានព្រៀននឹងក៏មិនយកទៀតថាបបិទ្ធព្រះភូរតតស្រួលហើយខ្ញុំត្រេកអរនឹងព្រះបន្ទូលរបស់ព្រះអង្គបើសិនបើមានសេចក្តីត្រូវការខ្ញុំនឹងមកម្ដងទៀតណាបើចង់បានខ្ញុំមកម្ដងទៀតបានតានឹងអញ្ចឹងក៏មិនដឹងធ្វើម៉េចក៏មិនបានទទួលនៅគ្រឿងអលង្ការនិងរតនៈអីផ្សេងផ្សេងបន្ថែមទៀតទេបានក្នុងការនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាព្រះភូរតតលោកពោពាក្យយ៉ាងនេះហើយក៏បានបញ្ជូននៅនៀកទាំង4ណាថាអ្នកទាំងឡាយមកនេះចូលទៅចូលក្រោកឡើងចូលញ៉ាំងព្រៀមនេះឲ្យដល់នៅផ្លូវជាទីទៅកាន់នៃក្រុងព្រានស័យដែលឆាបចោះបាននៀកទាំង4ហ្នឹងត្រូវព្រះភូរតតប្រើទៅហើយហ្នឹងក៏បានស្ដាប់ពាក្យនោះរបស់ព្រះភូរតតនោះក៏ក្រោកឡើងហើយញ៉ាំងព្រៀមឲ្យដល់ឆាបឆាបណានាំទៅដល់ណានាំចេញអំពីពិភពនៀកហ្នឹងមកយើងមានណានៀកអញ្ជើញទៅភូមិឋាននេះអីបានមួយឆ្នាំណោះណាបានមុនលោកអីទៅឋាននេះអីមួយខែម្ដែងថយទៅអានេះណាណាអត់លងទឹកទេដាក់គេនាំទៅហ្នឹងគេឲ្យដូចជានៅឋានមនុស្សអញ្ចឹងរដ្ឋរបស់នេះណាណងអានឹងអត់មានដូចសម័យមុនសម័យមុនគេចង់ស្ដាប់ពធហៅបណ្ឌិតអញ្ជើញបណ្ឌិតនឹងទៅសម័យឥឡូវអត់ទេចង់ស្ដាប់ធម៌នោះជិះយន្តហោះទៅប្រទេសផ្សេងហ្នឹងទៅណងបានណាព្រៀមហ្នឹងក៏បានចេញទៅណាចេញទៅដល់ដោយអំណាចនៃបាបណាបនវាអត់មានបនអត់មានចេញផុតអំពីដែនដីរបស់ឋាននេះហ្នឹងទៅថាតែក្តៅស្អោះពីអ្នកកូននេះឲ្យហ្នឹងក្តៅស្អោះទៅហឺក្តៅស្អោះហើយគ្រឿងអលង្ការដែលប្រដាប់តាក់តែងពីឋាននេះមកនៅទាំងអស់ស្អាតដូចទេវបុត្រអីចឹងទៅហ្នឹងលៀកបំពាក់អីហ្នឹងក៏ស្អាតបាត់ទៅទៀតថាតែក្តៅស្អោះគេតែយើងទៅងូតទឹកណាងូតទឹកទៅដោះគម្លាកអំពាក់ចេញទៅប៉ុណ្ណឹងផុតទៅដៃប៉ុណ្ណឹងបាត់អស់បាត់អស់លេងទៅណាស្រាប់តែកៅថ្មីថ្មីដែលស្លៀកពាក់ពីឋាននេះមកនោះដូរទៅកៅខ្លួនឯងពីមុនមកមិនមកអញ្ចឹងទាំងអស់
នឹងរឿងអត់បនណាហ្នឹងយើងមិនអាចចង់បានតាមរសេដីប្រាថ្នាទេតែអត់បនហើយចាប់ហើយណាអត់កើតទុកអីចឹងទៅណាបានព្រាមហ្នឹងក៏កើតទុកលំបាកចិត្តចូលត្រូវវិនាសនៅត្រាប់សម្បត្តិហ្នឹងទៅត្រឡប់ទៅផ្ទះវិញដល់ប្រពន្ធរស់ឬឯងបាត់ទៅណាដឹងគេភ័យដឹងគេបារម្ភនោះយើងទៅដល់ឋាននេះអូស្ដេចនេះនឹងនាំយើងទៅនៅទៅនោះមកមកដៃទៅទេអញ្ចឹងអត់មាននាំអីមកទេកូននោះប្រាប់ថាគេឲ្យដែរម៉ែគេឲ្យប៉ុន្តែពុកនឹងមិនយកទេពុកនឹងថាទៅបួសទៅបួសស្អីណាកូននៅកកោចឹងអូចាំថាហឺយើងចេះតែថាទៅដើម្បីឲ្យទៅរួចខ្លួនចេញមកហ្នឹងណាបានចេញផុតអំពីឋាននេះហ្នឹងមកហ្នឹងផុតដឹងមកបានថាឆោតទៅឆោតគេឲ្យហើយគាត់ទៅយកមកយកមិនបានណាហីចុះយើងរស់នៅយូរមកហើយមានបានទៅពឹងរតនៈសម្បត្តិហ្នឹងពីឋាននេះឯណាយើងបោកបាញ់សត្វទៅធម្មតាទៅចិញ្ចឹមជីវិតបានហើយដល់អញ្ចឹងក៏បោកបាញ់ធម្មតាអញ្ចឹងទៅហ្នឹងនិយាយពីសម័យមួយនោះមានក្រុដក្រុដហ្នឹងឈ្មោះសុបណ្ណៈក្រុដហ្នឹងគេចង់ទៅចាប់នាគអញ្ចឹងទៅគេហែកទឹកជាពីរណាហែកទឹកទៅគេទៅចាប់នាគបានមួយក្បាលមកណាខ្លាំងណាក្រុតហ្នឹងព្រោះក្រុតហ្នឹងចូលចិត្តបរិភោគតែនាគទេឆ្ងាញ់ចំណៃឆ្ងាញ់របស់ក្រុតគឺសត្វនាគហ្នឹងហើយណាចាប់បានក្បាលក្រុតមួយបឹបប៉ុណ្ណឹងស្ដោងយកមកតាមផ្លូវអាកាសណាបានចឹងទៅហើយវានៅសល់កតុយបក់រវិចរវិចកតុយនេះណាបកាច់ចុះបកាច់ឡើងហ្នឹងទៅក្រុតហ្នឹងប្រឹងហើរទៅផ្ទះស្លាប់ទៅចាំទៅក្រុតហ្នឹងអាស្រ័យនៅនឹងដើមរកាមួយធំចាំទៅចាប់នាគបានមកអញ្ចឹងហើរកាត់កន្លែងព្រះតបោះតបោះមួយអង្គពងអង្គុយសមាធិនៅក្បែរដើមជ្រៃស្រាប់តែនាគហ្នឹងសត្វក្រុតហ្នឹងពំនាគទៅវាហើមិនផុតដើមជ្រៃណាវាទៅតាក់ដើមជ្រៃហ្នឹងហើយតាក់ដើមជ្រៃទៅនាគហ្នឹងគេវត្តកតុយគេជាប់ដើមជ្រៃហ្នឹងជាប់បឹកប៉ុណ្ណឹងទៅកម្លាំងក្រុតវាខ្លាំងមកមានបានដឹងថានាគហ្នឹងតោងដើមជ្រៃហ្នឹងណាហើវឹងទៅប៉ើងទាំងដើមជ្រៃហ្នឹងទៅទៀតបើកទាំងអត់ដឹងមាននាគនឹងតោងដើមជ្រៃមកទៀតណាអត់ផងចាប់ទៅដល់ដើមរកាហ្នឹងចាប់សម្លាប់នាគនឹងបរិភោគទៅវាសឹកឃើញដើមជ្រៃវិណាមកធំនៅកតុយនាគហ្នឹងហីបានពីណាមកចេះរកទៅដើមជ្រៃនេះដូចជានៅកន្លែងផ្ទះតាបោះរាំចឹងទៅបរិភោគហើយទៅក៏និមិត្តខ្លួនធ្វើជាមនុស្សម្នាក់ទៅជួបព្រះតបោះលោកម្ចាស់លោកម្ចាស់លោកម្ចាស់គង់នៅទីនេះយូរហើយឬថានៅនឹងយូរហើយ
ហើយកន្លែងនេះដូចជាពីមុនមកដូចជាមានដើមជ្រៃមួយធ្វើជាសួរអញ្ចឹងណាថាប៉ិតមែនហើយកន្លែងហ្នឹងធ្លាប់មានដើមជ្រៃហើយអាម៉េចបានជាមិនឃើញដើមជ្រៃទៀតអញ្ចឹងលោកម្ចាស់ហីពីម្សិលមិញហ្នឹងមានក្រុតមួយឈ្មោះសុបណ្ណៈក្រុតហ្នឹងគេមកនាំចាត់នាគមួយហើយនាគហ្នឹងគេចាត់ដើមជ្រៃនិងគួចដើមជ្រៃស្រាប់តែប៉ើងទៅកម្លាំងរបស់ក្រុតហ្នឹងខ្លាំងទាញយកទៅបាត់ទៅណាបានថាអីលោកម្ចាស់ខ្ញុំកដានឹងហើយឈ្មោះសុបណ្ណៈគឺជាក្រុតនឹងហើយហើយលោកម្ចាស់ចុះបើខ្ញុំកណាអត់ដឹងអញ្ចឹងទាញយកដើមជ្រៃលោកម្ចាស់ទៅហើយអត់បានដឹងអញ្ចឹងបាបដែរខ្លាចបាបអាត្រង់សម្រាប់គេមិនខ្លាចរឿងយកដើមជ្រៃព្រះតបហ្នឹងទៅបានតបថាបើដាំងចិត្តយកដោយចេតនាអាហ្នឹងបាបហើយប៉ុន្តែបើអត់ដឹងទេអត់បាបទេអូអញ្ចឹងខ្ញុំកណាអត់ដឹងផងអានឹងហើយចុះនេះនោះនេះនេះដែលគេតោងដើមជ្រៃនឹងហើយដកដើមជ្រៃនឹងទៅនេះនឹងបាបអត់នេះនឹងតោងនឹងមិនមែនតោងដើម្បីដកទេតោងដើម្បីឲ្យផុតអំពីអន្តរាយដើម្បីឲ្យលបូតអំពីក្រុតនឹងមកអញ្ចឹងនេះនឹងក៏អត់មានចេតនាដកដើមជ្រៃនឹងដែរអញ្ចឹងនេះនឹងក៏អត់បាបដែរណាបានសបណ្ណៈនឹងប្រាប់ទៅណាខ្លួននឹងជាស្ដេចជាក្រុតអីចឹងហើយទៅឡើយលោកម្ចាស់ខ្ញុំកណ្ដាងមិនដឹងបានអីប្រគេនលោកម្ចាស់ទេឥឡូវខ្ញុំកណ្ដាងសុំប្រគេននៅមុនណាមុនសម្រាប់ចាប់សត្វនាគអេអាត្មាទៅយកទៅស្អីមុនហ្នឹងហ៎ទេលោកម្ចាស់ទទួលទៅខ្ញុំកណ្ដាងប្រគេនបោះយូរទៅបានព្រមទទួលទៅបង្រៀននៅមុនសម្រាប់ចាប់នៅសត្វក្រុតនឹងអាចចាប់សត្វនេះណាបង្រៀនទៅហើយព្រះរបស់នឹងក៏លោកចាំដែរចាំនឹងហើយបង្រៀនចាប់សពគ្រប់ទៅក៏ត្រឡប់ទៅឋានទៅកន្លែងរបស់ខ្លួនវិញទៅនិយាយអំពីនៅក្រុងព្រានស័យនេះវិញមានព្រាមម្នាក់ចាស់ជាពាក់លុយគេជាគេច្រើនពេកយោអញ្ចឹងទៅណាទៅងាប់ក្នុងព្រៃហ្មងតាណាចូលទៅក្នុងព្រៃណាចង់ឲ្យគេតាមទីនៅស្រុកទៅជាទីពេកជាពាក់គេអញ្ចឹងទៅនៅព្រៃបាត់តាទៅព្រៃទៅទៅដល់កន្លែងតបហ្នឹងអញ្ចឹងទៅតបហ្នឹងក៏បានទទួលរយតៈចំពោះព្រាមហ្នឹងព្រាមនឹងក៏ផ្សាយអង្គមហើយរស់នៅជាមួយនឹងតបហ្នឹងទៅបម្រើតបហ្នឹងល្អណាចាត់ចែងកិច្ចការងារសពគ្រប់ប្រការឯទាំងអស់ណាសម្រាប់តបហ្នឹងហើយតបហ្នឹងគិតថាយើងអត់មានអីឲ្យតាព្រាមឯងទេយើងមានតែមុនសម្រាប់ចាប់ពោះទេអញ្ចឹងតាព្រាមឯងយកទៅថាទេខ្ញុំកណ្ដាលអត់យកទេខ្ញុំកណ្ដាលមែនទៅអ្នករកស៊ីចាប់ពស់ចាប់នាគទេខ្ញុំកណ្ដាលមិនយកទេតែទេតែឯងយកទៅគ្រាន់បានចាំជីវិតអញ្ចឹងទូចទេទៅក៏
តាព្រាបនឹងក៏ព្រមទទួលដែរណាបានទទួលនឹងទៅទួលបានមុននឹងហើយដល់លាអំពីតបោះវិញដើរម្ដងនេះដើរលេងខ្លាចគេណាដើរឮថាតាណាមានពស់ចង់ទៅចាប់ហ្មងហ្នឹងឯងមានអ្នកហ្នឹងវាអាងសាខ្លួនឯងហ្នឹងមានមុនពូកែយ៉ាងទៅហ្នឹងនៅក្នុងការនោះខ្លួនឯងហ្នឹងក៏ធ្វើដំណើរតាប្រៀបនឹងធ្វើដំណើរដើរទៅដើរទៅតាមឆ្នេរស្ទឹងទៅវាមកដល់កន្លែងព្រះបរមពោធិសត្វហ្នឹងរឿងវាចាប់ផ្ដើមអញ្ចឹងណាហូរហែមកមកដល់ក្បែរព្រះបរមពោធិសត្វក្នុងការនោះនាងនាគកញ្ញាប្រមាណជា1000នាគមកងូតទឹកទៅហ្នឹងមនុស្សទឹកទៅនិមិត្តខ្លួនធ្វើជាស្ត្រីមានភ្នែកក្រហមក្រហមនេះណាភ្នែកក្រហមក្រហមចាំទៅក៏និមិត្តខ្លួនងូតទឹកដោះគ្រឿងអលង្ការនិងកែវមណីហ្នឹងຕົកនៅក្នុងមកកំពង់ហ្នឹងខ្លួនឯងហ្នឹងក៏ចោះទៅងូតទឹកទៅលេងក្នុងឋាននេះទៅមកដល់ចិត្តមើលទៅមកលេងនៅលើទៀតណែអញ្ចឹងទៅក៏បានងូតទឹកបលែងគ្នាលេងដាព្រាមនឹងឃើញនាងនេះពីណាមកច្រើនម៉ែដើរចូលទៅគាត់ដើរចូលទៅប៉ុណ្ណឹងឃើញតាព្រាមមកអញ្ចឹងប្រឹកចូលក្នុងទឹកអស់ក្នុងផែនដីអស់នៅសល់អាកែមនីហ្នឹងសល់កែមនីធំស្អាតអញ្ចឹងទៅបានកែវមណីហ្នឹងអូសប្បាយចិត្តដឹងថាពួកនាងទាំងអស់ហ្នឹងជាសត្វនេះហើយអញ្ចឹងទៅក្នុងទឹកអស់ទៅក្នុងដីទៅវិលែងរបស់គេវិញហើយអញ្ចឹងឧសលសត្វរតនៈហើយនឹងកែវមណីហ្នឹងនឹងបានក្នុងកាលនោះខ្លួនឯងបន្តដំណើរទៅទៀតទៅដែលជួបនឹងព្រាននេសាទហើយនឹងកូនឈ្មោះសោមត្តអញ្ចឹងទៅប្រាប់ឯកែវមណីនេះដូចជាយើងធ្លាប់ស្គាល់កែវមណីនេះប្រហែលជានៅតាមប្រជុំនេះដែលព្រះបាទភូរត្តនឹងឲ្យយើងហើយភូរត្តនេះគ្រីនឹងបានឲ្យយើងប៉ុន្តែយើងមិនយកហើយឥឡូវមិនក៏មកនៅដៃតាព្រាមនឹងវិញបានចូលទៅសួរថាអ្នកកាន់យកនៅកែវមណីជាមង្គលជាទ្រព្យដ៏ប្រសើរជាទីរីករាយនៃចិត្តជាថ្មបរិបូរដោយត្រង់ត្រីអ្នកបានកែវមណីអំពីទីណាមកសួរអាយលំពីហ្នឹងអ្នកចាប់ពស់ហ្នឹងគាត់ឈ្មោះអាលំពីយណព្រាមហ្នឹងហើយបានព្រាមហ្នឹងគាត់ថាថ្ងៃនេះខ្ញុំទៅកាន់ផ្លូវជាទាំងពីរព្រឹកបានកែមណីនេះដែលពួកនាងនាគមានភ្នែកក្រហម1000ថែរសាហើយនេះបានពីនាងនាគដែលថែរសាហ្នឹងយើងបានមកណានឹងបានថាព្រាមនេសាទហ្នឹងគាត់ថាគាត់ចង់ប្រឡាចថាកែមណីហ្នឹងតែមិនចេះតែចេះថែរសាអីតែមិនចេះថែរសាគឺអន្តរាយវិញប្រាប់
តាព្រាមអាយលំពីនឹងបានថាកែមនីនិញបែបបុគ្គលសំទុកល្អថែទាំបូជាគ្រប់គ្រងល្អទុកដាក់ល្អហើយសពកាលណាក៏បីញ៉ាំងប្រយោជន៍ទាំងពួងឲ្យសម្រេចបានតែបើកាលណាបុគ្គលជាអ្នកប្រាសចាកការថែទាំក្នុងការទុកដាក់ឬក្នុងការបម្រើប្រើប្រាស់វិញទេកែមនីនេះដែលគេសន្សំទុកដាក់ដោយមិនល្អហើយដោយមិនត្រូវទំនងហើយនឹងដល់នៅសេដីវិនាអញ្ចឹងណាព្រោះខ្លួនឯងក៏ធ្លាប់ដែរអត់ចេះទុកអីហ្នឹងទៅបាត់ទៅវិញណាហ្នឹងរឿងអ្នកអត់បន់ហើយបានថាបុគ្គលជាអ្នកមិនឆ្លៀងមិនគួរគ្រប់គ្រងកែមនីចិត្តនេះទេអ្នកចូលគ្រប់គ្រងមាសឆ្ដោ100ចោះចូលឲ្យកែមនីនេះដល់ខ្ញុំថាអាគ្រឿងអលង្ការមាសពេជ្រណានាយកចោះឲ្យឲ្យកែមនីមកខ្ញុំមកអានឹងកសាទុកបានល្អបាត់ហើយឲ្យដែរញាតិញោមឲ្យដែរតាព្រាមនឹងអត់ឲ្យទេអីមកចង់បានកែមនីអីមកធ្វើអីណានាមចេះថែរក្សានឹងបាត់បង់យើងក៏ចេះថែរក្សាដែរមែនតែព្រាមនិស័តឯងទេហើយក៏មិនចង់ដោះដូរអីដោយស្អីស្អីនោះយើងក៏មិនត្រូវការរឿងការដោះដូរនឹងដែរយើងត្រូវការតែកែមនីនេះទេហើយបានថាកែមនីនេះខ្ញុំមិនក៏បីលក់ដៃគោឬក៏ដៃរតនៈទាំងឡាយទេកែមនីរបស់ខ្ញុំដែលកើតអំពីថ្មបរិបូរណ៍ឲ្យត្រង់ត្រីខ្ញុំមិនក៏បីលក់ទេអត់លក់ទេហ្នឹងហើយបានថាតាព្រាមនេសាក៏តទៀតថាបើកែមនីអ្នកមិនលក់ដៃគោឬដៃរតនៈទាំងឡាយទេចុះកែមនីអ្នកនឹងលក់ដៃវត្ថុអ្វីឥឡូវចង់បានអីលោកដៃវត្ថុអីខ្ញុំសួរហើយអ្នកប្រាប់សេចក្តីនោះដល់ខ្ញុំមកឲ្យអាយលំពីហ្នឹងប្រាប់មកចុះបើមិនលក់ដៃរតនៈដៃគោដៃកបីទេឡើយចង់បានស្អីបានអាយលំពីហ្នឹងក៏ប្រាប់ថាបើបុគ្គលណាក៏បីបង្ហាញនាកដ៏ធំមានដៃជាដែលគេកន្លងបានដោយក្រដល់ខ្ញុំខ្ញុំនឹងឲ្យកែមនីដ៏រុងរឿងដោយដៃជាដោយបុគ្គលនោះនៅណានាទៅប្រាប់នាកណាដែលធំមានរិទ្ធខ្លាំងខ្លាឲ្យខ្ញុំដឹងខ្ញុំឲ្យកែមនីនឹងទៅហើយព្រានទេសាគាត់ដឹងមកដឹងថាកន្លែងណាមាននាកធំមានទឹកច្រើនដឹងហើយវាត្រូវរឿងអញ្ចឹងណាព្រះបរមពុទ្ធសាសនាដឹងធ្លាប់ទំនុកម្រងឥឡូវហ្នឹងហេតុតែចង់បានកែមនីទៅប្រកបគុណប្រពន្ធនោះប្រពន្ធថាឲ្យវាថ្ងៃមុននោះអញ្ចឹងមានតែប្រាប់ប៉ុន្តែតាព្រាមហ្នឹងគាត់ឆ្ងល់គាត់ថាអ្នកជាអ្វីជាគ្រុឌដល់ប្រសើរជាងសត្វស្លាបទាំងឡាយឬការស្វែងរកចំណីដើម្បីខ្លួនទើបមកចាប់យកនេះដោយភេទជាព្រាមដូច្នេះទេដូច្នេះឬថាអ្នកឯងជាអ្នកទេដឹងនិមិត្តខ្លួនធ្វើជាតាព្រាមមកចាប់នេះដោយភេទយ៉ាងនេះទេដឹងពូនណាតែហ៊ានចាប់នាគដែលមានទឹកអំណាចខ្លាំងខ្លាអញ្ចឹងមានតែអ្នកឯងនឹងជានាគអញ្ចឹងទៅបានថាខ្ញុំមិនមែនជានាគទេខ្ញុំជាមកចាប់ពស់ដែរជាអាយលំពីដែរបានប្រាប់ថាខ្ញុំមិនមែនជាស្ដេចសត្វនោះទេខ្ញុំមិនមែនជាស្ដេចសត្វស្លាប់ទេខ្ញុំក៏មិនមែនជាគ្រុឌដែរ
ខ្ញុំជាអ្នកត្រេកអរដោយអាសេរពឹសមនីព្រាមជន់ទាំងឡាយដឹងខ្ញុំថាជាមរពោះយ៉ាងមើលស្រុកឥណ្ឌាសបោអ្នកប្រកែចាប់ពោះណាប្រកែតែម្ដងនឹងបានបានព្រៀមនេសាព្រៀមនេសាហ្នឹងក៏គាត់ថាទៀតថាកម្លាំងរបស់អ្នកដូចម្ដេចសិល្បៈរបស់អ្នកដូចម្ដេចអ្នកទាំងតែអ្នកនឹងរប៉ឹងរឹងរូសព្រោះហេតុអ្វីបានជាមិនកោតខ្លាចចំពោះអ្នកដូចនេះថាអ្នកអាងអីអ្នកមានអំណាចយ៉ាងណាមានសិល្បៈយ៉ាងម៉េចកម្លាំងរបស់អ្នកហ្នឹងខ្លាំងក្លាយ៉ាងណាហេតុដូចម្ដេចក៏អ្នករប៉ឹងរឹងរូសដូចនេះហើយតែចង់ចាប់អ្នកហ្នឹងអ្នកហ្នឹងអាងអីសួរអញ្ចឹងបានអាយលពីហ្នឹងប្រាប់រឿងរ៉ាវថាក្រុតបានប្រាប់វិជាពឹសដល់ប្រសើរដល់អិសីមួយអង្គជាកោសយៈកោតនៅក្នុងព្រៃហើយប្រព្រឹត្តបរិប្រព្រឹត្តបធរអស់កាលដែលយូរនៅក្នុងព្រៃហ្នឹងបានប្រាប់ថាយើងបានពីអិសីហ្នឹងខ្ញុំជាអ្នកមិនខ្ជិលជាអោសទាំងយប់ទាំងថ្ងៃបានបម្រើអិសីមួយអង្គនោះដែលមានខ្លួនចម្រើនហើយការគង់នៅក្នុងចន្លោះភ្នំដោយសេចក្តីគោរពធ្លាប់បម្រើតបនឹងដោយសេចក្តីគោរពអិសីនោះដែលខ្ញុំបម្រើហើយក្នុងការនោះវត្តក្តីប្រាំអច្រយៈក្តីអិសីនោះបានប្រព្រឹត្តហើយអិសីមានដាក់មានជោគនោះក៏បង្រៀនមន្តទៅដល់ខ្ញុំការដែលខ្ញុំប្រកែកហើយក៏អិសីនឹងនៅតែបង្រៀននៅមុននោះដល់ខ្ញុំតាមសេចក្តីប្រាថ្នាណាខ្ញុំជាអ្នករឹងប៉ឹងព្រោះមុននោះជាអ្នកមិនខ្លាចអ្នកទាំងឡាយទេខ្ញុំជាអាចារ្យរបស់ពួកអ្នកសម្រាប់សัตว์មានពឹសទាំងឡាយជនទាំងឡាយស្គាល់ខ្ញុំថាអាយលំពាយណាអាលំពាយណាបានប្រាប់អញ្ចឹងខ្លួនឯងហ្នឹងឲ្យបានរឹតបានអីអញ្ចឹងណាដោយអំណាចនៃការរៀនមុនរៀនមុនអំពីតបហ្នឹងអំពីអិសីហ្នឹងបានសោមតតសោមតតហ្នឹងប្រាប់ឲ្យអត់ឲ្យអត់ឲ្យទៅប្រាប់កន្លែងរបស់ព្រះបរមពុរិស័ទទេប៉ុន្តែព្រានេស័កហ្នឹងគាត់ជាចេះក៏ប្រាប់កូនថាមនីសោមតតមនីសោមតតកូនយើងនឹងទៅកាន់កែមនីយើងនឹងទៅកាន់យកនៅកែមនីអ្នកចូលដឹងចោះយើងកុំយកដំបងទាត់ចោលសេរីដែលមកដល់ហើយតាមសេចក្តីប្រាថ្នាឡើយថាឡូវហ្នឹងកែមនីត្រូវបានដល់យើងហើយសេរីនឹងកើតមានដល់យើងហើយយើងកុំយកដំបងទាត់ចោលយើងទទួលយកនៅកែមនីនោះដោយគិតថានឹងទៅប្រាប់កន្លែងដែលព្រះបរមពុរិស័ទនឹងអាស្រ័យនៅដើម្បីបានកែមនីនឹងមកសោមតតប្រាប់ថាបបពិតព្រាមភូរតតណាបានបូជាលោកដែលដល់នៅនិវេសរបស់ខ្លួនលោកប្រាថ្នានឹងបទូចំពោះព្រះភូរតតនោះដែលធ្វើអំពើល្អយ៉ាងនេះព្រោះសេចក្តីបង្វេងធ្វើអ្វីណាប្រាប់បៃតាប្រាប់ឪអញ្ចឹងដែលព្រះបាទភូរតតនឹងខំបូជាយើងនៅក្នុងនិវេសរបស់គេហើយយើងទៅទ្រុសចំពោះព្រះអង្គដើម្បីអ្វីបើលោកឪពុកចង់បានទ្រព្យភូរតតនឹងប្រទានចូលលោកឪពុកទៅសុំលោកចោះលោកនឹងប្រទានទ្រព្យច្រើនដល់លោកឪពុកតែបើចង់បានទ្រព្យលោកឪពុកទៅប្រាប់ភូរតតនឹងទៅនឹងបានទ្រព្យហើយរឿងអីដែលលោកឪពុកទៅបន្ទោសចំពោះព្រះអង្គអញ្ចឹង
นั่งบ้านเปลี่ยนเนศาสตร์ได้จีเอานั่งท่ามันเนียสาวมาตอดยืนกลัวซีระบาดอันได้หมกดาวได้หรือดาวพื้นดาวเพียบเบอร์สายเชียงกลมเอาตัวยาวได้เคยบ้านหนึ่งในกันลองพอดอันปียืนบ้านไอ้เหล่านั้นกายมันนี่มันดาวกระบายยืนไอ้ยืนจำกาลระบาดอันสลับหายนั่งยืนจำกาลระบาดกูเปลี่ยนซีมาดาวได้มาดาวเพียบเนี่ยหายยืนจำกาลทีจังอะเรื่องโลเพะนั่งวิกาเมียนดังจังนะนั่งบ้านสาวมาตรวจนั่งต่อตังจมูกนั่งเอาชราหนะจังไอ้คราวนั่งจังสมานโมตินีพระบรมโพธิสัตว์ผู้ตรวจเนื้อกระเรียกคำปรังรักษาสัลมันจังบ้านอัตภีจีจินเนี่ยได้จะสัตย์เตชานเตบ้านปรังสาเสร์ก็ถูกบาปอย่างไม่ก็อับประตูจมูกในดัดใจลายนั่งไปรับประดาหมดนั่งแต่หมดดอกกันไล่เปลี่ยนเดชะตัวจมูกนั่งโกนชั่วโมงสาวมาตอบกุมาเปลี่ยนนั่งโลกแห่จองบ้านในกายมณีอัมปีนีอาลัมปีอาลัมปีจองบ้านไอ้นีไอ้ลัมปีนั้นก็ท่าวสันตุปราบกลายดาเมียนเนี่ยทอมมีน้ำนายคลังดอยเยอะแต่ยืนนั่งปกโกในกายมณีนี่จังแต่เปลี่ยนดิสัตย์จองบานจองบานกิดเพี้ยซาจะมุยนังโกนหายึงปราบกลายระบาดผู้รตรวจเนี่ยกระเรียดเต้โกนนังขอดหามันเอาเธอเต้บานโตจมโปใบตาแต่บอกปัดเปรียมผู้รตรวจนาบานโบจีในเยื่อได้ดอนนักน้องนิเวศบอกลวนไอ้โลกปรารถนานั่งประตูจมพัวผู้รตอดนู้ได้เพื่ออำเภอละอ้อยอย่างนี้โปรสิได้วงเวงเถอะไอ้นะบาโลกปกจองบานตรอมผู้รตอดนั่งปฏิญจนโลกปกตื่นสมโลกจอนะโลกนั่งปฏิญตรอบจราดอนโลกปกหายจองบานตื่นสมตื่นไอ้เปลี่ยนนั่งไงท่ามันเดียสาวมาตอดยืนกลัวซีระบาดอันใบหมกดอกได้หรือดอกเพี้ยประสายเชียงนะก็มาไอ้ประหยัดได้เคยชิบ้านนางพนักกันลองพอดไปยืนบ้านเตอร์บานนะยืนจังบ้านอันน่าจะอันเพลียมเพลียมไอ้บอกดอกได้หายยืนจังก้าไอ้มันโยเตอร์นะนั่งเรื่องโลภะนั่งเวียเรื่องบ้านเกิดเรื่องมัตตพีบเกิดเรื่องบอลเนี่ยนะอดผ่องนั่งบ้านเกิดได้เกิดแต่เธอไม่จำใบส่วนไอ้นั่งบ้านเต้าช่องเนี่ยนะขาดไปยาวเนี่ยนะบังไปยาวไอ้อย่างไม่อันนั่งเรื่องเกย์ไอ้เรื่องบักย่อมคือย่อมตรบานอย่างนี้มาอย่างดูมาดังตัวโลภะอยู่มาสกอร์หมกเวียเวียធ្វើបាបសត្វលោកនឹងសម្បើមណាណី
នឹងឲ្យបានសោមកតាត់ហ្នឹងក៏បានពោលចំពោះបៃតាថាបុគ្គលជាអ្នកទ្រុះមិត្តជាអ្នកលះបង់ប្រយោជន៍រមែងឆោះនៅវែងឆេះនៅក្នុងនរកដល់គួរឲ្យខ្លាចអ្នកផែនដីក៏ស្រោបនៅបុគ្គលទ្រុះមិត្តនោះបុគ្គលទ្រុះមិត្តសំបីរស់នៅក៏រីងស្ងួតដូចជាប្រែតបានលោកឪពុកចង់បានទ្រពព្រះភូរទ័តនឹងប្រទៀនមិនខានខ្ញុំសង្ឃល់ថាមិនយូរប្រមាណទេឪពុកនឹងដឹងច្បាស់នៅពេលដែលខ្លួនឯងបានធ្វើហើយអត់បានទេរឿងការទ្រូមិត្តនឹងគឺឲ្យផលភ្លាមភ្លាមទៅតែម្ដងយើងថាដឹងឲ្យត្រូវខាតបងត្រូវឈឺត្រូវឆេះផ្ទះត្រូវបែកបាក់គ្នាព្រោះតែរឿងទ្រុះមិត្តនឹងឯងណាយើងមិនគួរណាទៅទ្រុះមិត្តទេដែលអ្នកដតីខំធ្វើល្អហើយយើងទៅទ្រុះចំពោះអ្នកដតីនោះនោះនរៈរមែងរងចាំផែនដីរមែងស្រោបនៅបុគ្គលនោះណាហើយមិត្តភាពនឹងត្រូវបានបន្ទុះត្រូវបានបែកខ្ញែកគ្នាទៅហើយសំបីថាយើងបានហើយក៏ដូចជារីងស្ងួតដូចជាប្រែតទាំងប្រែតវាមានតែភាពឃ្លានអត់មានសល់ទេអញ្ចឹងបានកូននឹងថាមិនយូរប្រមាណទេឲ្យតែសភាពនឹងនៅតែមានក្នុងចិត្តរបស់ឪពុកទេមិនយូរប្រមាណទេនឹងឪពុកនឹងបានឃើញអំពីភាពវិនិច្ឆ័យដល់ពិតប្រាកដបានព្រានឫសាថាឪថាព្រានទាំងឡាយបូជាមហាយ៉ាញ់ហើយរមែងបរិសុទ្ធយ៉ាងនេះយើងនឹងបូជាមហាយ៉ាញ់គង់នឹងរួចចាកបាបដោយអាការៈយ៉ាងនេះថាយើងធ្វើបាបយើងដឹងហើយយើងបន្ទូមិត្តប៉ុន្តែដំណើរថាការបូជាយ៉ាញ់រមែងរួចផុតចាកបាបអញ្ចឹងយើងនឹងធ្វើពិធីបូជាយ៉ាញ់ដើម្បីឲ្យផុតចាកបាបតែទៅអញ្ចឹងទៅណែហើយបូជាយ៉ាញ់មិនមែនទៅបូជាអំពើល្អឯណាទៅសម្លាប់គោសម្លាប់ក្បីសម្លាប់ឈាមសម្លាប់ពពែហើយបូជាយ៉ាញ់វារដ្ឋបាបតទៅទៀតណែរដ្ឋថែមវាមិនទៅអស់រឿងបាបឯណាវារដ្ឋចម្រើនទៅដោយបាបហើយជំនឿទៅអញ្ចឹងបានសោមតថាណហើយចុះឥឡូវនេះខ្ញុំនឹងកិច្ចចេញថ្ងៃនេះហើយខ្ញុំមិននៅជាមួយនឹងឪពុកទេខ្ញុំមិនដើរជាមួយនឹងឪពុកដែលធ្វើអំពើអាក្រក់យ៉ាងនេះអស់មួយជំហានទេតែមួយជំហានក៏ឈប់ដើរដែរចិត្តដាច់ពីឪនាំឪមករកផ្លូវល្អវិញអត់បានបានសាមត្តហ្នឹងក៏ឈប់នៅជាមួយឪទៅបួសតាទៅបួសក្នុងព្រៃបាត់ទៅអញ្ចឹងហើយប៉ុណ្ណឹងហើយព្រានលេសាប៉ុណ្ណឹងហើយនៅតែមនិតឃើញទៀតបានក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសោមត្តកុមារជាពហុសោតបានពោពាក្យនឹងបីដាហើយក៏ប្រកាសដល់ទេវតាទាំងឡាយហើយក៏គេចចេញអំពីទីនោះទៅបួសឃើញសង្វេគអំពើបាបសង្វេចំពោះអំពើអកុសលដែលមាននៅក្នុងសណ្ដានចិត្តរបស់ឪនោះហើយទាំងដែលលោកហ្នឹងក៏មានចិត្តបាបហ្នឹងដែរណា
ក៏មានលោភៈទោសៈមោហៈនឹងដែរពេលណាមួយវាមានកម្លាំងវានឹងនាំយើងឲ្យទៅរកអំពើបាបសង្វេគតសតនៅក្នុងរឿងហ្នឹងកិច្ចចែងអំពីបៃតាទៅបួសទៅហ្នឹងហើយបានមិនខ្វល់ទេកូនទៅណាក៏ទៅទៅខ្លួនឯងហ្នឹងក៏ទៅជួបនឹងអាលំពីប្រាប់ពីកន្លែងទីតាំងដែលព្រះភូរត់ហ្នឹងអាស្រ័យនៅដំបូកតណានាំទៅជួបហើយជួបទៅបានប្រាប់ទៅអាលំពីហ្នឹងថាអ្នកណាមានពលឺដូចជាសម្បល់នៃសត្វមេភ្លៀងណាសត្វមេភ្លៀងណាក្បាលនេះហ្នឹងក៏ហមដូចមេក្បាលមេភ្លៀងហ៎អ្នកមានក្បាលក៏ហមអ្នកចូលចាប់នៅអ្នកនោះដែលនាកនឹងមានរាងដ៏ធំនោះចោះហើយចូលឲ្យកែមនីនឹងដល់ខ្ញុំនោះនាកនោះធំមកអ្នកទៅចូលទៅចាប់នៅនាកនឹងទៅណាហើយចូលឲ្យនៅកែមនីនឹងដល់ខ្ញុំមកកាយរបស់នាកនោះរមែងប្រកបដូចជាកំណោប៉ៃកបាស់នាកនេះដេកនៅលើដំបូកមនីព្រាមអ្នកចូលទៅចាប់យកនាកនោះចោះប្រាប់ឲ្យទៅចាប់នាកនឹងទៅឲ្យប្រកលនៅកែវមណីនឹងដល់ខ្ញុំមកនេះអាលំពីគាត់ទៅឃើញនាកប៉ុណ្ណឹងសប្បាយចិត្តហ្មងយើងបានចាប់នាកធំហ่ะចឹងទៅក៏បានប្រកលនៅកែវមណីនឹងដល់ព្រះនិសាទប្រកលទៅឯនោះកាន់ជ្រុះជ្រុះក្តុកប៉ុណ្ណឹងកែវមណីនឹងបាត់លាចូលក្នុងដីបានណាខាតបងនៅរបស់3យ៉ាងទី1កូនអ្នកបាត់កូនចាក់ចេញខ្លួនទី2មិត្តភាពរបស់ខ្លួនឯងនឹងព្រះបរមពុរិស័ទនឹងក៏ត្រូវកាត់ផ្តាច់ហើយទី3ខាតប្រយោជន៍គឺកែវមណីនឹងក៏ត្រូវបាត់ទៀតណានឹងផលបច្ចុប្បន្នឯខ្លួនឯងបទូចំពោះមិត្តហ្នឹងវាអន្តរាយត្រោតសម្បត្តិទៅតែម្ដងហ្នឹងរឿងអ្នកទ្រុះមិត្តអន្តរាយណាបានមាននៅសេចក្តីសោកដល់ក្រៃលែងថាយើងវិនាសហើយបានកិច្ចចែងអំពីទីនោះដើរទៅកាន់ផ្ទះរបស់ខ្លួនទៅដល់នៅសេចក្តីសោកណាហើយព្រះបរមពុរិស័ទឃើញព្រានទេសាទនឹងនាំអាលំពីមកអាលំពីនឹងដើរសំដៅទៅព្រះបរមពុរិស័ទគិតថាយើងមិនធ្វើឲ្យសាររបស់យើងដាច់ទេបាត់ភ្នែកតើអត់តែសម្លឹងដោយទោសៈនឹងឆេះបានដែរតើរដ្ឋរបស់នាកស្រាំងព្រះបរមពុរិស័ទអត់ខ្វល់ចង់ដាក់នាយអាលំពីនឹងធ្វើបាបយ៉ាងម៉េចក៏ធ្វើបាបចុះសូមឲ្យតែថាសិលរបស់អាត្មាអញនឹងល្អហើយណាតាំងចិត្តទៅតែម្ដងថាពេលនេះសេចក្តីទុក្ខកើតមានដល់អាត្មាអញហើយបានក្នុងកាលនោះបានចូលទៅចិត្តនេះអញ្ចឹងអូគេក្លាហានណាស់ណាទៅពីញោយកអាថ្នាំគេនោះណាថ្នាំបានមកនោះទៅពីហើយយកមកលាបខ្លួន
លៀបខ្លួនលៀបប្រាណទាំងអស់ហ្នឹងកុំឲ្យវាត្រូវពឹសរបស់នាគរបស់ពស់ហ្នឹងហើយទៅពីប៉ុណ្ណឹងទៅចាប់ក្បាលណែចាប់ក្បាលព្រះបរមពុទ្ធសាសន៍ចំមុចទៅក្រោមលើកកទុយឡើងលើខ្លាំងដែរណាលោកកទុយចាប់អលក្ខណាអលក្ខនេះនឹងឲ្យធ្លាក់ចំណៃតាមមាត់មកណាចាប់តលក្ខមកហើយអលក្ខអស់ហើយលក្ខហើយអាហារក្នុងពោះរបស់ព្រះបរមពុទ្ធសាសន៍ហ្នឹងធ្លាក់មកឡើងអស់ពីពោះច្បូតឡើងអស់អស់អលិញណាហើយប៉ុណ្ណឹងហើយមិនព្រមចាប់អលាស់ទៀតដូចអលាស់កទៀលចឹងណាអលាស់ចុះអលាស់ឡើងព្រះបរមពុទ្ធសាសន៍ហ្នឹងត្រូវបោកទៅនឹងផែនដីហ្នឹងច្រើនលើច្រើនសាណាហើយប៉ុណ្ណឹងហើយចាប់ហាមកព្រះបរមពុទ្ធសាសន៍ព្រោះអាឆ្នាំដែលខ្លួនឯងទៅពីក្នុងមាត់ហ្នឹងព្រោះដាក់ក្នុងមាត់ព្រះបរមពុទ្ធសាសន៍ដែរដោយទាំងទឹកមាត់ទឹកស្លេះចូលទៅក្នុងហ្នឹងហើយព្រះបរមពុទ្ធសាសន៍ស្អាតណាជាសត្វស្អាតអត់មានពេញចិត្តរបស់សៅមកទេអានេះគេព្រោះទាំងទឹកមាត់ទឹកស្លេះឯចូលក្នុងមាត់រំណាមិនខឹងក្រោតដាច់ខាតណាក្របសង្កត់បានណាញាតិញោមគិតមើលធ្វើបានហើយមិនត្រឹមប៉ុណ្ណឹងផ្ដេកព្រះបរមពុទ្ធសាសន៍លើផែនដីហើយយកជើងនឹងឆ្លីទៅលើខ្លួនទៀតណាឆ្លីហើយឆ្លីឡើងបាក់ឆ្អឹងខ្ទេចខ្ទីណាហើយធ្វើបាបបាំងៗណាហើយប៉ុណ្ណឹងហើយនៅចាប់តយងចុះឲ្យលាក់ចុះលាក់ឡើងឲ្យព្រះបរមពុទ្ធសាសន៍ទាំងដាក់កម្លាំងធ្វើវាយខ្លួនប្រានជន់ឆ្លីលើផែនដីនឹងអលាស់ចុះអលាស់ឡើងដើម្បីឲ្យព្រះបរមពុទ្ធសាសន៍ទាំងអស់កម្លាំងនឹងទង្វើរបស់នាយអាលំពីនឹងណាហើយព្រះបរមពុទ្ធសាសន៍នៅតែស្ងៀមចឹងអត់ទៅណានៅស្ដោកស្ដឹងលើផែនដីនឹងចឹងនាយអាយលំពីនឹងធ្វើយ៉ាងម៉េចក៏ធ្វើទៅអត់ធន់បានទេយើងធ្វើអត់បានទេណាទ្រាំដល់កម្រិតលែងទ្រាំបានតដៃវិញហើយណាហើយតែខណ្ឌតីមានព្រំដែនណាណាតែទ្រាំលែងបានតវិញហើយនេះអត់ទេចង់ធ្វើម៉េចធ្វើណាបានដឹងថាព្រះបរមពុទ្ធសាសន៍នឹងអស់កម្លាំងហើយក៏ចូលប្រោងមួយធំក៏ប្រោងខ្ញុំស្គាល់ក៏ប្រោងណាស្គាល់ក៏ប្រោងស្លាមលូអីហ្នឹងណាហ្នឹងក៏ប្រោងធំធំចាប់ញាត់ព្រះបរមពុទ្ធសាសន៍ចូលក្នុងក៏ប្រោងហ្នឹងចាប់ញាត់ទៅអត់ចូលណាមានធំហ្មងចូលមានអស់ណាធាក់ចូលតាមទៀតណាធាក់ញាត់ធាក់ញាត់ទៅក្នុងនឹងហើយអត់តោហ្នឹងហើយមិនសັດកម្លាំងខ្សោយខ្សោយឯណាកម្លាំងខ្លាំងណាណាអាចធ្វើឲ្យអ្នកនគរហ្នឹងដល់នៅសិដីវិនិច្ឆ័យបានណាហើយអត់តោនេះអាលំពេហ្នឹងគិតថាក្លាន់បើអញ
ធ្វើបាបគេស្មានតែគេនឹងចាញ់មុនរបស់ឯងសោតផ្លុំសោតផ្លុំទៅស្មានតែនាគនឹងគេចាញ់មុននឹងហើយមានតែចាញ់អីអត់ទេនឹងញាត់អត់ចោលធាក់ពញាត់តន់ទៅអស់ហើយបានសែងយកទៅក្នុងស្រុកបានទៅដល់ស្រុកទៅក៏ណាអត់ហៅអ្នកស្រុកមកហៅអ្នកស្រុកមកឲ្យមើលអ្នកស្រុកហ្នឹងគេផ្អើលមកមើលណាមើលទៅដល់មើលទៅក៏បានថាអ្នកទាំងឡាយនឹងបានឃើញការរាំរបស់នាគដ៏ធំនេះណាហើយបានបជាព្រះបរមពុទ្ធសាសនានឹងឲ្យចេញពីកប្រោមហ្នឹងមកណាចេញមកឲ្យពុតពេនខ្លួនបើកពពាហុំណាឲ្យផ្លែងខ្លួនជាពណ៌នេះពណ៌នោះពណ៌ខៀវលឿងពណ៌ក្ហមពណ៌សពណ៌ហងស្បាតឲ្យនិមិត្តខ្លួនចេញពណ៌ឲ្យច្រើនឲ្យរងពុតពេនយ៉ាងទៅណាហើយធ្វើបាបព្រះបរមពុទ្ធសាសនានឹងខ្លាំងខ្លាណាស់ណាធ្វើយ៉ាងម៉េចក៏នាគហ្នឹងក៏មិនទៅតអ្នកស្រុកទៅមើលអាណិតពេកវាមិនមែនទៅអស់ចាអីរឿងហ្នឹងឯអាណិតនិតអាណិតព្រះបរមពោធិសត្វអ្នកខ្លះយំតឃើញអាលំពាយហ្នឹងធ្វើបាបព្រះបរមពោធិសត្វពេកហ្នឹងរហូតទៅតែយំណាដល់ហ្នឹងហើយបានប្រគល់ប្រាក់តិចម្នាក់តិចម្នាក់ទៅឈប់ទៅបានមកកន្លែងហ្នឹង1000កហបណ្ណាបានមិនគ្រប់1000នេះគាត់មិនឈប់ទេគាត់ឲ្យពស់ហ្នឹងរាំរហូតអានេះមិត្តខ្លួនធ្វើស្រាប់គ្រប់ប្រការហ្នឹងហើយបានណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីរឿងព្រាមហ្នឹងបានសោតនៅមុនហើយក៏ធ្វើគ្រឿងការពីដែលសត្វទឹកទាំងឡាយហើយក៏បានចាប់នាគនឹងដោយវិធីយ៉ាងនេះឯងណាដោយសភាពដែលបានរៀបរាប់មកអញ្ចឹងតែនិយាយពីពមេដាណាកុមារសិនណានិយាយពីនាគណាព្រាននឹងធ្វើបាបអាលពេនឹងធ្វើបាបមកកន្លែង1000មកកន្លែង1000ហើយអត់ឲ្យមានចំណៃដល់ព្រះបរមពុទ្ធិសាទេអត់មានចំណៃហើយផ្ដាច់អាហារមិនចេះតិចមួយខែណាមួយខែអត់មានចំណៃអីចូលពោះតិចទេហើយទៅពុតពេនរំតាមគេវិជានឹងទៅគ្រប់កន្លែងរហូតដល់ក្រុងរាជគ្រឹះរហូតដល់ពីរិនស័យដល់ពីរិនស័យហ្នឹងប្រកាសអស់ព្រះរាជាទូព្រះរាជាទូបង្គំមាននាគដ៏ធំអាចសម្ដែងរិទ្ធបានតាមបញ្ជារបស់ទូបង្គំចាំទៅបានអ្នកនគរនោះមកជុំគ្នាទាំងអស់ក្នុងថ្ងៃ15កើតថ្ងៃមួយខែពីថ្ងៃ15កើតទៅថ្ងៃ15កើតវិញមួយខែនឹងនិយាយអំពីពមេដានេះបាត់បត់មួយខែនាងសមុទ្រតាជាណាណាសមុទ្រតាជាហ្នឹងបាត់បត់មួយខែព្រោះធ្លាប់ថាពីមុនតកលាស់ខែឃើញបត់មកជួបហ្នឹង
ដល់ឡនេះមួយខែហាក់ឃើញទៀតយំដែរហើយយល់សពថ្ងៃគេចាប់កូនទៅហ្នឹងយល់សពឃើញមានព្រាម្នាក់ហ្នឹងមកបរោះម្នាក់ហ្នឹងមកកាត់ដៃស្ដាំរបស់ព្រះនាងយកទៅទាំងឈាមយកទៅទាំងឈាមភ្ញាក់ប្រកាយឡើងដឹងថារឿងនេះនឹងប្រកបកើតមានឡើងដល់ញាតិរបស់យើងពុំខានឡើងអញ្ចឹងហើយព្រះនាងអត់មានគិតទៅណានេះគិតទៅរឿងព្រះបរមពោធិសត្វហ្មងព្រោះព្រះនាងស្រឡាញ់ការបរមពោធិសត្វហ្នឹងកូនល្អណាទៅគាល់ព្រះមេត្តាញឹកញាប់ជាងគេស្រឡាញ់មេត្តាបៃតាញឹកញាប់ណាស់អញ្ចឹងទៅកើតទុក្ខរេងរៃអត់ឃើញកូននិយាយអំពីបងរបស់ព្រះបរមពោធិសត្វឈ្មោះសុទេសនរិយករាជសុទេសនរិយករាជមកដល់ខែបានមកមួយខែបានមកម្ដងមកដល់សពតែពមៀតាមានប្រភៈសង្កត់សង្កាត់អត់ញ័យរកខ្លួនមានរឿងអីចេះទៅជួបពមៀតាបានពូលថាឥន្ទ្រីរបស់លោកមិនស្រស់បោះប្រភៈរបស់លោកក៏ខ្មៅព្រោះឃើញខ្ញុំដែលសម្ដេចសេចក្តីប្រាថ្នាទាំងពួងកំពុងមកគាល់ឬពមៀតាមិនសบายបតីឬដែលខ្ញុំម្ចាស់បុតនឹងមកជួបអញ្ចឹងពមៀតាមិនសบายបតីឬប្រភៈរបស់លោកខ្មៅដូចជាផ្កាឈូកដែលស្ថិតនៅក្នុងដៃដែលគេច្បាច់ដោយដៃព្រោះតែឃើញខ្ញុំប្រកបដូច្នេះឬពមៀតាខឹងបុតឬដែលឃើញបុតហើយពមៀតាមិនស្ដីនិយាយរកអញ្ចឹងបាននិយាយប៉ុណ្ណឹងនៅតែនាងសមត្ថជានឹងមិននិយាយតបទៀតកើតទុកនិយាយកើតនឹកបត់ទៅណាណាបានស្ដាច់នាងឈ្មោះសុទេសនៈហ្នឹងក៏បានពោលទៀតថាក្រែងបុគ្គលណាមួយមិនរាប់អានលោកខ្លះឬវេទនារបស់លោកមានខ្លះឬប្រភពរបស់លោកខ្មៅព្រោះឃើញខ្ញុំមកដែលហេតុណាណាសូមប្រាប់នៅហេតុនោះដល់ខ្ញុំផងណាមានរឿងអីណាណែណាធ្វើអីណាសួរអញ្ចឹងបានប្រមេតាបណ្ឌិតសមត្ថជាហ្នឹងក៏បានប្រាប់ទៅថាមនីរកូនក្រោយមួយខែកន្លងមកហើយអំពីថ្ងៃនេះយើងបានឃើញសបិនហាហាក់ដូចជាបរោះកាត់ដៃខាងស្ដាំរបស់យើងហើយនាំយកដៃស្ដាំដែលប្រឡាក់ដោយឈាមដែលចេញទៅក្នុងការដែលយើងកំពុងយំមន្ទីរសុទេសនៈកាលណាយើងបានឃើញសបិនអ្នកចូលដឹងចោះថាកាលនោះយើងមិនបានសេចក្តីសុខទាំងយប់ទាំងថ្ងៃណាអត់មានសេចក្តីសុខមួយខែហើយអត់ប្រាប់បុតតន្តបុតទៅជួបទៅសួរចង់ឆ្លើយតែពីរឿងសុបិនហ្នឹងមួយខែហើយកើតទុកគិតថាប្រហែលជារឿងបុតហ្នឹងហើយហ្នឹងបានប្រាប់ទៀតពនាងសមត្ថជានឹងប្រាប់ទៀតថានាងកញ្ញាទាំងឡាយមានរាងកាយដ៏រុងរឿងពាក់បណ្ដាញមាសបានចោមរោមគូរត់ណាស់ព
ីក្នុងកាលមុនឥឡូវនេះភូរតតនោះយើងមិនឃើញទេភូរតតនឹងធ្លាប់មាននាងកញ្ញានឹងហែហោមចោមរោងធ្លាប់មកគាល់យើងឥឡូវហ្នឹងយើងអត់បានឃើញទេហើយថានាគទាំងឡាយដែលមានប្រខណ្ឌដល់ប្រសើរដូចជាផ្កាកណ្ដការេកចោមរោងភូរតតណាពីក្នុងកាលមុនឥឡូវនេះភូរតតនោះយើងមិនឃើញទេប្រាប់អញ្ចឹងណាហើយចុះឥឡូវនេះយើងនឹងទៅកាន់លំនៅរបស់ភូរតតយើងនឹងគង់ឃើញប្អូនរបស់អ្នកដែលតាំងនៅក្នុងធរបរិបូរដោយសិលបបួលកូនយើងទៅសំណាក់របស់ប្អូនរបស់អ្នកគឺភូរតតទៅដល់ស្ងាត់ឈឹងពួកនាងប្រពន្ធទាំង1000នោះបាត់ព្រះស្វាមីអត់រោគិតអញ្ចឹងគិតថាប្រហែលជាស្វាមីនឹងទៅកាន់សំណាក់របស់ព្រះមេដាក៏មិនដឹងទៅកាន់សំណាក់របស់សកទេវរាជក៏មិនដឹងបានជាមិនខ្វល់រោទេបានព្រះមេដារបស់ព្រះបរមពុទ្ធស័ក្តិនឹងទៅជួបផ្អើលឈូឆរបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាភរិយាទាំងឡាយរបស់ភូរតតបានឃើញពមេដានៃភូរតតនោះកំពុងដើរមកក៏ផ្គងដៃឡើងកន្ទក់កន្ទែងថាបបពិតលោកម្ចាស់បបពិតអ្នកម្ដាយបបពិតតមេជាម្ចាស់ក្រោយមួយខែមកហើយអំពីថ្ងៃនេះយើងមិនដឹងថាភូរតតដ៏មានយសជាបុត្ររបស់លោកនឹងស្លាប់ឬរស់ទេមិនដឹងថាស្លាប់ឬរស់ទេបានបាត់ប្តីមួយខែហើយអត់គិតតំពីដើររោបានពនាមកាន់តែទុកសោកមែនតើណាមកដល់កន្លែងរបស់បុតហើយអត់ឃើញបុតទៅទៀតនឹងកាន់តែសោកមែនតើបានថាសេចក្តីទុកដល់ក្រៃលែងនឹងប្រកាសដែរជើងការបាត់បាការដើរមិនបានឃើញនៅភូរតតបានពោលថាយើកាមិនបានឃើញនៅភូរតតទេនឹងឆេះដល់សេចក្តីទុកអស់កាយុដូចជាមេសត្វស្លាប់បាត់កូនឃើញតែសម្បុកទៅទេដូច្នេះយើមានសេចក្តីទុកដូចជាសត្វដែលឃើញតែសម្បុកបាត់កូនអញ្ចឹងណាតែការយើងកាមិនឃើញនៅភូរតតនឹងឆេះដល់សេចក្តីទុកអស់កាយុដូចជាមេអកបាត់កូនឃើញតែសម្បុកទៅទេដូច្នេះណាអនឹងក៏មានសេចក្តីទុកដែលទៅរកចំណីហើយត្រឡប់មកវិញអត់ឃើញកូនណាគេយកកូនទៅបាត់ទៅនឹងក៏សោកសៅណាសោកសៅដល់ក្រៃលែងបានពោលទៀតថាយើងកាមិនឃើញនៅភូរតតទេនឹងឆេះដល់សេចក្តីទុកអស់កាយុដូចជាមេសត្វចកពាកនៅលើភួកដែលមិនមានទឹកដៃពិតរៀបរាប់ប្រាប់នៅបត់ទាំងអស់នឹងជើងក្រាននៃពួកជាមាសឆេះតែក្នុងមិនឆេះខាងក្រៅយ៉ាងណាយើងកាមិនឃើញនៅភូរតតនឹងឆេះដល់សេចក្តីទុកសេចក្តីសោកក៏យ៉ាងនោះដែរគឺមានសេចក្តីទុកពីក្នុងព្រោះបាត់បត់ដែលជាទីស្រឡាញ់ដែរបានយំរៀបរាប់ក្នុងនិវេសរបស់ព្រះបរមពុទ្ធសាសនឹងទាំងប្រពន្ធនិងកូនទាំងអស់នឹងបានក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាកូននិងប្រពន្ធទាំងឡាយដេកដួលក្នុងនិវេសរបស់ព្រះភូរតតដូចជាដើមឈើដែលត្រូវខ្យល់ញោមញីបំបាក់ដូច្នោះ
ដល់សេចក្តីសោកយំពេញដល់ក្នុងព្រះរាជនិវេសរបស់ព្រះបរមពុទ្ធសាសនាដឹងថាគេចាប់យកទៅដឹងថាមានសេចក្តីវិនាសដល់បុត្រហើយក្នុងកាលនោះអរហៈនិងសុភគនិករាជមកដែរពុំមួយខែមកជួបពមេតាបៃតាម្ដងមកជុំគ្នាបានលើសំឡេងទឹកកងក្នុងកន្លែងរបស់ព្រះព្រូរត់អញ្ចឹងក៏ស្ទុះទៅបានពោលមេតាកុំសោយសោកឡើយបបួលលួងលោមពមេតានឹងច្រើនតាមព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអរហៈនិងសុភគនិករាជបានលើសំឡេងកឹកកងនៃនិកទាំងឡាយនោះក្នុងនិវេសរបស់ពុរត្តក៏ស្ទុះទៅតាមលំដាប់ហើយក៏បានពោលថាបបិទ្ធលោកម្ដាយសូមលោកម្ដាយដកដង្ហើមស្រួលចុះកុំសោយសោកឡើយព្រោះថាសត្វទាំងឡាយមានសភាពយ៉ាងនេះជាធម្មតាទេតែជាតែងកើតទៅវិញជាធម្មតានេះជាការប្រែប្រួលនៃធម្មជាតិការប្រែប្រួលនៃលោកនេះណាអបរំរំលឹកពមេតាធម្មតាទេរឿងការជួបរឿងការព្រាត់តែងកើតតែងស្លាប់ជាធម្មតានៃលោកនេះតែយ៉ាងនឹងឯងនឹងប្រាប់ពមេតាអញ្ចឹងកុំឲ្យសោកសៅការដែលបាត់បង់នៅបងឈ្មោះភូរត្តទៅវាជារឿងធម្មតាទេជីវិតសត្វទាំងឡាយតែងដល់នៅសេចក្តីស្លាប់ជាធម្មតាពមេតាកុំសោយសោកឡើយសូមពមេតាដកដង្ហើមស្រួលចុះកុំសោកសៅឡើយព្រោះសត្វមានសភាពយ៉ាងនេះជាធម្មតាទេតែដឹងប្រាប់ពមេតាអត់ព្រមណាថាមដែលកូនយើងក៏ដឹងហើយថាសត្វទាំងឡាយមានសភាពយ៉ាងនេះជាធម្មតាដែរតែថាយើងកាមិនឃើញនៅភូរត្តទេត្រូវសេចក្តីសោកគ្រប់សង្កត់ហើយប្រសិនបើភូរត្តមិនបានមកជួបនឹងយើងក្នុងថ្ងៃនេះយប់នេះទេមនាសទេសនៈអ្នកចូលដឹងចោះយើងកាមិនឃើញនៅភូរត្តទេយើងមុខជានឹងលះបង់ជីវិតពំខានឡើយប៉ណ្ណឹងណាឡាញ់កូនប៉ណ្ណឹងណាដែលយើងដឹងថារឿងសេចក្តីស្លាប់រឿងការប្រព្រឹត្តហ្នឹងវាតែមានជាធម្មតាប៉ុន្តែថាក្រប្រសិនបើយើងមិនបានឃើញនៅភូរត្តទេយើងច្បាស់ជាស្លាប់ហើយដែលថ្ងៃនេះយប់នេះមិនបានឃើញនៅភូរត្តទេគឺយើងស្លាប់ហើយព្រោះកាលមុនចេះតែនឹកសង្ស័យមួយខែហើយបាត់បុត្រថ្ងៃនេះមកដល់កន្លែងបោះបុត្រថ្ងៃអត់ឃើញបុត្រទៀតប្រកាសច្បាស់ណាស់បុត្រនឹងវិនាសហើយណាបុត្រនឹងក្រែងបើមានគេចាប់ទៅឬក៏ត្រូវគ្រុឌនឹងចាប់ទៅបរិភោគប្រកាសច្បាស់ទៅអញ្ចឹងបានប្រាប់បុត្រថាពមេតាច្បាស់ជាសោយទីវង្គតហើយសោយវិលាឡាយហើយប្រសិនបើមិនបានឃើញនៅភូរត្តទេបានកូនទាំងឡាយថាបបិទ្ធមេតាសូមលោកដកដង្ហើមដល់ស្រួលចុះកុំសោយសោកឡើយយើងទាំងឡាយនឹងនាំនៅបងមកយើងទាំងឡាយនឹងកាច់ទៅកាន់ទីផ្សេងផ្សេងដើម្បីស្វែងរកបងនឹងទៅកាន់ទឹះតូចទឹះធំលើភ្នំជ្រោះភ្នំក្នុងស្រុកនឹងនិគមទាំងឡាយលោកចូលឃើញបងចុះដែលមកក្នុងរវាងខាងក្នុង7ថ្ងៃថាពមេតាកុំព្រួយប្រតីឡើយបុត្រទាំងអស់គ្នានឹងតាមស្វែងរកនៅបងទៅរកបងមក
ណាមិនថាលើភ្នំជ្រោះភ្នំណាណាស្រុកឬនិគមណាទេកូនទាំងឡាយនឹងទៅរកបងមកវិញចាំតែមាតាចាំជួបបងចោះណាយ៉ាងយូរ7ថ្ងៃបុត្រនឹងនាំនៅព្រះរាមបងមកថ្វាយព្រះមាតាតតែបានណាអញ្ចឹងចាំសប្តាហ៍ក្រោយទៅណាណាយកបានបានណានឹងមិនសອບដែរណាណាអញ្ចឹងសូមអនុមោទនាចូលជារឿងមួយផ្លែកដែរញាតិញោមណាបាយស្មានដល់ពេញងុយណាអត់ធៀបសឹងណាផ្លែកហួសម៉ោងទៅហើយប្រឹងមើលធေါ်ទៅគិតថានឹងសម្ដែងភ្ជាប់ទៅនៅក្នុងរឿងរឿងព្រះបរមពុទ្ធសាសន៍ដែលព្រះអង្គបានកសាងនៅបារមីមួយគឺសីលបារមីព្រះអង្គរក្សាសីលរឿងនឹងសម្ដែងមកបានប្រមាណជា5ម៉ោងហើយអត់ទាន់ចប់ទេអញ្ចឹងត្រូវថ្ងៃនេះ1ម៉ោងទៀតហើយថ្ងៃស្អែក1ម៉ោងទៀតចប់ហើយរឿងហ្នឹងហើយអាចចេញបានហើយទៅហ្នឹងណាចាក់បានហើយព្រោះញាតិញោមកំពុងតែទន្ទឹងចាំរឿងថ្មីរឿងថ្មីវល់ថ្មីកាលចេញទៅលោកតាអញ្ចឹងរឿងក្រោយនេះរឿងនាគម្ដងដែលជានាគរបស់ព្រះបរមពុទ្ធិសាសន៍ព្រះអង្គកសាងនៅបារមីខ្លាំងក្លាណាស់តម្រាំបានជាព្រះពុទ្ធជាព្រះសម្មាសម្ពុទ្ធក្នុងលោកនេះគឺត្រូវបំពេញបារមីច្រើនណាស់តម្រាំតែនឹងបានជាពុទ្ធត្រាស់ដឹងមើលធម៌ក្នុងលោកហើយត្រាស់សម្ដែងនៅវធទេសនាដល់ពុទ្ធបរិស័ទនឹងគឺព្រះអង្គព្យាយាមណាស់មិនមែនជារឿងមួយដែលងាយងាយហើយបានជាពុទ្ធងាយងាយមែនទេសម្បីតែយើងសប្ដាហ៍នេះកសាងនៅបុណ្យកុសលមានទានកុសលសីលកុសលតែយើងលំបាកប៉ុណ្ណាទម្រាំតែយើងដាច់ចិត្តហ៊ានធ្វើទានលះបង់នៅប្រាក់ដើម្បីទៅជាទានហ្នឹងសុទ្ធតែប្រយុទ្ធចិត្តប្រឆាំងជាមួយនឹងកិលេសសម្បើមបាត់បានមកធ្វើទានហ្នឹងហើយពេលវេលាដែលត្រូវរក្សាសិលហ្នឹងក៏អញ្ចឹងតម្រាំអាចជាអ្នករក្សាសិលបានស្រួលហ្នឹងគឺត្រូវលះបង់នៅគ្រឿងជាប់ចំពាក់ហ្នឹងច្រើនណាស់ការជាប់ចំពាក់ដោយកិច្ចការងារការជាប់ចំពាក់ដោយកូនចៅទ្រព្យសម្បត្តិណាណាពិសេសគឺជាប់ចំពាក់នៅក្នុងរូបកាយហ្នឹងជីវិតខ្លួនឯងហ្នឹងយើងគិតថារក្សាសិលងាយ
តែតាមពិតទៅមិនមែនជារឿងងាយទេប្រសិនបើអត់មានឧបនិស្ស័យមកដើម្បីនឹងត្រូវរក្សាសីលទេមិនងាយទៅតែម្ដងចង់កុំមកអោសមកទាញអីវាយយ៉ាងម៉េចក៏ទៅមិនបានដែរបើអត់មានឧបនិស្ស័យនៃកុសលធម៌នៃសីលកុសលនោះទេនេះដូចជារឿងទៀនក៏អញ្ចឹងយើងគិតថាអូទៀនងាយធ្វើហើយខ្ញុំចង់ធ្វើធ្វើថ្ងៃណាក៏បានដែរអាហ្នឹងរឿងយើងថាទេបើអត់មានឧបនិស្ស័យនៃទៀនមកទេកុំសង្ឃឹមមកយើងថាឲ្យតែមានលុយខ្ញុំធ្វើបានហើយរឿងទៀនរឿងអីហ្នឹងហ៎ឲ្យតែមានពេលខ្ញុំរក្សាសិលក៏បានដែរមិនតែចាញ់គេទេតែខ្ញុំវាល្ងល់ហ្នឹងហើយតែទៅមិនរួចហ៎ហើយមានទ្រព្យមិនមែនសុទ្ធតែថាធ្វើទៀនទៅរួចទេណាមិនមែនសុទ្ធតែធ្វើបន់បានទេណាវាត្រូវមានសទ្ធាផងតើតែមានសទ្ធានឹងគួបផ្សំទៅជាមួយបានអាចផលិតទៅជាទៀនបានញ៉ាំងទៀននឹងឲ្យសម្រេចទៅបានដល់អញ្ចឹងមិនមែនជារឿងងាយអាហ្នឹងក៏សល់ថ្នាក់ទៀតទៀនអ្នកក៏សល់ហ្នឹងក៏សល់ថ្នាក់ទៀតទេយើងអាចធ្វើបានច្រើនគ្នាហើយដល់ក៏សល់ថ្នាក់សិលសិល5ក៏ដោយសិល8នឹងក៏ដោយសិលរបស់ភិក្ខុសាមណេរនឹងក៏ដែរក៏មិនងាយដែរវារឹងរឹតតែលំបាកជាងទៀនទៅទៀតដែលយើងអត់ធន់បានមានសិលនោះគឺមានការអត់ធន់ដែរមានការអត់ទ្រាំមាននៅវិរិយៈសេចក្តីជាជាមឃុំក្រងរក្សាចិត្តនឹងឲ្យនឹងល្អណាឲ្យស្ថិតល្អទៅនៅក្នុងកុសលធម៌រឿងការដែលយើងវាចាកការមិនសម្លាប់សត្វណាក៏ត្រូវលំបាកដែរណាគិតមើលផងតំបុកខំយើងមួយយើងទ្រាំចង់បានឯងដូចខ្លះចង់វាយមូសនឹងសម្លាប់ទៀតនោះព្រោះតែយើងអត់ធន់បានយើងគ្រាន់តែបោកខ្លុំទៅសម្លាប់ខំក្រងខំអីយើងគ្រាន់តែបោកចេញទៅមិនបានទៅសម្លាប់ទេអាហ្នឹងឧបនិស្ស័យនៃសិលហ្នឹងមានបើអត់មានឧបនិស្ស័យសិលទេសម្លាប់សត្វផុយផុយមែនរឿងស្រួលទេរឿងការរក្សាសិលហ្នឹងហ៎ដល់ហើយព្រះបរមពោធិសត្វណាព្រះអង្គរក្សាសិលរហូតដល់ថាសុខចិត្តលះបង់ជីវិតឲ្យតែសិលរបស់ព្រះអង្គគង់នៅស្ថិតនៅក្នុងសន្តានចិត្តយើងពេលខ្លះអត់ទេសុខចិត្តលះបង់សិលហើយមកទៅក្ពះរោរឿងសម្បើមកអញ្ចឹងដាក់សិលទុកសិនទុកម្ដងសិនចាំថ្ងៃណាស្រួលខ្លួនសូមរក្សាសិលទៀតណាយើងអត់តន់មោះមុតនៅឡើយរឿងសិលហ្នឹងយើងអត់តន់មោះមុតទេសុខចិត្តថាដាច់សិលសិនក៏បានឬក៏ថាឈប់មកគ្រាសិនឲ្យសុខភាពហ្នឹងល្អសិន
នឹងគឺយើងនៅជាប់ជំពាក់ទៅនៅក្នុងជីវិតហ្នឹងនៅក្នុងខ្លួនហ្នឹងខ្លាំងខ្លានៅឡើយដល់អញ្ចឹងញាតិញោមនឹកឃើញជីវិតរបស់យើងនេះមានតម្លៃក្រៃលែងជាងអ្វីអ្វីទាំងអស់រកអីដែលថ្លៃជាងជីវិតយើងអត់មានទេញាតិញោមសម្រាប់យើងខ្លួនឯងនេះសម្បត្តិក្នុងលោកនេះអត់អាចថ្លៃជាងជីវិតទេជីវិតដែលយើងរស់នៅមួយថ្ងៃរស់នៅមួយខែមួយឆ្នាំមិនមែនរឿងបានងាយងាយទេណាជីវិតនឹងបានស្ថិតនៅតាំងនៅនឹងតន្តមានបនមួយថ្ងៃកន្លងទៅ24ម៉ោងមួយថ្ងៃកន្លងទៅ24ម៉ោងហើយយើងអត់បានធ្វើអីសោះទាំងសិលក៏យើងបានធ្វើទៀនខ្លះនៅក៏បានធ្វើអីបើមិនបានទេក៏ហីទៅអានឹងយើងអត់ដឹងថាជីវិតដែលមានតម្លៃនឹងត្រូវអស់ទៅយើងអត់នឹកឃើញយើងនឹកឃើញរឿងណារឿងឆ្ងាញ់រឿងអីហ្នឹងទៅបីឲ្យសុខភាពរាងកាយនឹងល្អតែយើងភ្លេចរឿងសុខភាពផ្លូវចិត្តពលគឺយើងត្រូវមានសិលយើងអត់ឃើញណាគុណតម្លៃខ្លាំងណាស់ដែលយាយងស្ម័គ្រចិត្តដើម្បីនឹងមកព្រះសាសនានឹងគឺមានគុណតម្លៃក្រៃលែងណាស់ព្រោះអាចបាននូវសម្បត្តិទេវតាហើយជាពិសេសនោះគឺសីលបារមីហ្នឹងដែលញាតិញោមរក្សាទៅបរិបត្តិទៅដើម្បីឲ្យបានសម្រេចដើម្បីបាននៅមគ្គផលហ្នឹងគឺសីលបារមីខ្លាយដូចជាសីលបារមីហើយសីលបារមីហ្នឹងដែលអភិសេកញាតិញោមឲ្យបានទៅជាអរិយបុគ្គលឲ្យទៅជាបុគ្គលដែលផុតចាកទុក្ខទាំងពួងនៅក្នុងភព3នេះតាំងសល់នឹងអស្ចារ្យបណ្ណាទៅណាយើងឃើញគុណសល់ហ្នឹងបានត្រាប់សម្បត្តិមកក៏ដោយសារមានសល់សម្បត្តិទេវតាផ្សេងផ្សេងហ្នឹងមានសេចក្តីសុខជាតិអត់មានមកលំបាកក្តៅពេកអត់មានលំបាកត្រជាក់ពេកគេមានសេចក្តីសុខស្រួលសម្រាប់ទេវតាហើយសម្បត្តិណាណាដែលល្អល្អក៏ដោយសារសល់ហើយពិសេសទៅនឹងបានព្រួយផុតចាក់ទុកទាំងពួងក៏ដោយសារសល់គុណានុភាពនៃសល់នឹងអស្ចារ្យអញ្ចឹងណាដែលព្រះបរមពុទ្ធិស័តដែលកើតទៅជានាគនោះចង់រក្សាសិលចង់រក្សាសិលាបានក៏សូមពមេដាបៃតាទៅរក្សាសិលទៅនៅលើដំបូកមួយអញ្ចឹងទៅនាយអាលំពីហ្នឹងគឺដឹងអញ្ចឹងគេទៅចាប់ព្រះបរមពុទ្ធិស័តមកតែប្រងពុយស័តមានរិទ្ធអានុភាពខ្លាំងណាស់តែនឹកឃើញថាបើយើងក្រោតទៅកាលណាយើងនឹងសម្លាប់នៅបរោះនឹងនៅព្រាមនឹងអញ្ចឹងសិលរបស់យើងដែលខំរក្សាមកអស់យូរហើយនឹងត្រូវវិនាសដោយសារតែសេចក្តីខឹងក្រោតអត់ធន់បានអត់ធន់បាននេះអាលំពីនឹងគេតពីឆ្នាំតពីហើយគេយកមកលៀបខ្លួនការពីពើសណា
អ្នកលៀបខ្លួនហើយគេខ្ជាអាថ្នាំនឹងចូលទៅក្នុងមាត់ព្រះបរមពុទ្ធសាសន៍អញ្ចឹងទៅដើម្បីដាក់សណ្ដំព្រះបរមពុទ្ធសាសន៍ចាប់ទាញកន្ទុយចេញមកទាញមកលើកឡើងលើសំយងក្បាលចុះទៅក្រោមចាប់អលៈឲ្យអស់អាហារក្នុងពោះរបស់ព្រះបរមពុទ្ធសាសន៍ហ្នឹងអលៈឲ្យអស់ចេញពីក្នុងពោះមកលាក់ហើយនឹងបោកទៅនឹងផែនដីទៀតបោកលំចេញឈាមតាមមាត់មកតែអត់តអត់មានតនៅតែអត់ធន់ជានិចទៅអញ្ចឹងគឺថាបើយើងក្រោកកើតឡើងហើយសាររបស់យើងត្រូវវិនិច្ឆ័យហើយយើងអត់មានការអត់ធន់ទេបើសិនបើអត់មានអាលំពេនឹងមកធ្វើបាបយើងក៏គ្មានការអត់ធន់ក៏គ្មានខន្តីអញ្ចឹងបានគេធ្វើបាបអញ្ចឹងខន្តីក៏កើតមានជួនព្រះអង្គឆ្លីលើផែនដីនឹងត្រឡប់ចុះត្រឡប់ឡើងទក់សាច់អស់នឹងធ្វើបាបហើយបានធ្វើបាបអស់ចិត្តហើយទៅក៏បានទៅយកកប្រោងមកញាត់ព្រះអង្គចូលទៅក្នុងកប្រោងនឹងញាត់មកចូលធាក់ទៀតហេតុតលហើយកប្រោងញាត់ចូលទៅសែងចូលទៅបជាឲ្យព្រះអង្គនឹងដែងនៅរិទ្ធបើកពពាបើកអីនៅតាមក្រុងតាមជនបទនឹងដើម្បីបានទ្រព្យគាត់ខ្លាចជាអ្នកមានទៅមកកន្លែងតន់តែបានប្រាក់1000កហាបណៈបានគាត់ឈប់ឲ្យនាកទៅម្ដាយរិទ្ធធ្វើបាបព្រះបរមពុទ្ធសាសន៍ណាព្រះបរមពុទ្ធសាសន៍ហ្នឹងក៏ធ្វើតាមបញ្ជារបស់ព្រាហ្មណ៍អាយលំពៀនឹងទៅធ្វើបាបព្រះអង្គហើយបាន1000ហ្នឹងហើយបានចេញពីកន្លែងហ្នឹងទៅកន្លែងមួយទៀតហើយបានប្រាក់1000ហ្នឹងទៀតបានព្រមហើយព្រះអង្គអត់ទេអត់នៅតែបន្តអញ្ចឹងធ្វើបាបព្រះអង្គយ៉ាងហ្នឹងមួយខែធ្វើបាបមួយខែហើយអត់មានឲ្យអាហារបរិភោគទេណាធ្វើបាបព្រះបរមពុទ្ធសាសន៍ហ្នឹងចាំទៅព្រះអង្គមានសេចក្តីទុក្ខវេទនាណាស់ប៉ុណ្ណឹងហើយនៅតែព្រះអង្គមិនបានបន្ទោសចំពោះព្រាហ្មណ៍ហ្នឹងទៀតទៅតែស្ដាប់ព្រាហ្មណ៍ហ្នឹងរកប្រាក់ឲ្យព្រាហ្មណ៍នឹងមានប្រាក់ច្រើនឡើងច្រើនឡើងឲ្យគេទៅធ្វើកែវសម្រាប់ដាក់ព្រះអង្គដាក់ព្រះបរមពុទ្ធសាសន៍នឹងធ្វើជាកែវជាកញ្ចក់ទូកញ្ចក់ហ្នឹងទៅដាក់ព្រះអង្គហើយពស់ធំនេះនឹងធំចាំទៅនិយាយពីព្រមេតារបស់ព្រះអង្គការដែលបាត់ព្រះអង្គទៅអញ្ចឹងមានសេចក្តីសោកណាព្រះនាងសមុទ្រជាដែលជាព្រះមេដាហ្នឹងធម្មតាបុត្រតែកន្លះខែទៅគាត់ម្ដងហើយនេះមួយខែអត់ឃើញបុត្រមកជួបព្រះអង្គជួបព្រះមេដាណឹកបុត្រមែនតើណឹកថាច្បាស់ជាមានអន្តរាយអីចំពោះបុត្រហើយពុទ្ធនាងបានយល់សុបិនឃើញមានគេកាត់នៅដៃស្ដាំរបស់ពនាងយកទៅទាំងឈាមស្រក់អញ្ចឹងបុត្ររបស់យើងនឹងមានអន្តរាយអីមួយហើយ
នាំបរិវារទៅទៅប្រាសាទរបស់បុត្របាត់អត់ឃើញសួរប្រពន្ធទាំង1000ហ្នឹងនាងនាងនាងទាំង1000ហ្នឹងក៏អត់ដឹងទៀតស្មានតែព្រះបរមពោធិសត្វហ្នឹងទៅនៅទៅស្គាល់ព្រះមេដាអត់ដឹងណាហើយបានបងប្អូនផ្សេងផ្សេងដូចជាអរដ្ឋនិករាជសភោគនិករាជសុទេសនៈនិករាជមកប្រជុំគ្នាអត់ឃើញអត់ឃើញព្រះបរមពុរស័ក្តិដែលជាភូរតតនិករាជនឹងអត់ឃើញអញ្ចឹងទៅក៏ពមេដានឹងមានសេចក្តីសោកណាស់ការដែលបាត់នៅបត់យ៉ាងនេះបត់ទាំងឡាយថាធម្មតាទីពមេដាសង្ខារធរវាមិនទៀងចឹងហើយមានការជួបមានការប្រតជាធម្មតាទេតាងសមុទ្រតិជាដែលជាពមេដាហ្នឹងថាយើងដឹងហើយថាវាមិនទៀងសង្ខារធរនឹងមិនទៀងមានជួបមានប្រត់ទៅអញ្ចឹងប៉ុន្តែថាបើយើងមិនបានឃើញព្រះបរមពោធិសត្វមិនបានឃើញភូរតតទេគឺយើងនឹងសោយទីបង្គត់ហ្នឹងប្រាប់ទៅបត់ទាំង3ហ្នឹងបត់ទាំង3ហ្នឹងបានបរិជ្ជបត់ទាំង3ហ្នឹងក៏បានគិតគ្នាមើលតើយើងគិតយ៉ាងម៉េចថាមានតែចែកផ្លូវគ្នាទេមានចែកផ្លូវគ្នាទៅរមើលពួកបតៅទាំងអស់គ្នាគឺខាតពេលហើយបានសន្យានឹងពមេដាថា7ថ្ងៃទៀតដែលទូបង្គំទាំង3នាក់នឹងទៅរព្រាមបងឲ្យឃើញរកនៅព្រះបរមពោធិសត្វទាំងឲ្យឃើញក្នុងកំឡុង7ថ្ងៃចឹងសូមពមេដាកុំព្រួយបតីឡើយហើយបានគិតគ្នាថាយើងទៅយ៉ាងម៉េចយើងទៅទាំងអស់គ្នាថាអត់ទេទៅម្បានហើយយើងចែកគ្នាឥឡូវទៅណាអ្នកណាទៅណាបានសទេសនៈដែលជាបងបងទី1បងរៀមច្បងគេគិតថាអរថៈហ្នឹងកាចទៅមនុស្សហ្នឹងវោអន្តរាយដល់មនុស្សចឹងឲ្យអរថៈហ្នឹងទៅទេវតាទៅទេវតាមើលពួកព្រះបរមពុរស័ក្តិចេះសំដែងធម៌ចេះដោះស្រាយធម៌អញ្ចឹងប្រហែលជាប៉ិនហើយទៅសំដែងធម៌ទីដឹងអញ្ចឹងឲ្យអរថៈហ្នឹងទៅទេវតាទៅឋានតាវតាំងអីទៅមើលក៏លោកឃើញភូរតតហ្នឹងហើយឲ្យសុភោគៈហ្នឹងទៅភ្នំហែមកពៀនទៅរកនៅហែមកពៀនមើលក្រែងបើឃើញតាមទន្លេតាមស្ទឹងអីហ្នឹងទៅរកតែហ្នឹងហើយសុទេសនៈខ្លួនឯងហ្នឹងក៏ទៅឋានមនុស្សទៅមើលតាមមនុស្សហ្នឹងក៏លមានឃើញរៀបចំចេញដំណើរទៅស្រាប់តែក្នុងកាលនោះមាននាងនាគម្នាក់ដែលជាប្អូនស្រីរបស់ព្រះបរមពុរស័ក្តិម្ដាយទីតីម្ដាយផ្សេងគ្នាឪពុកតែមួយប្អូនស្រីនឹងស្រឡាញ់ព្រះបរមពុរស័ក្តិភូរតតនឹងណាស់នឹកព្រាមបងបាត់ព្រាមបងហើយសុទេសនៈនាគរាជនឹង
គិតថាបើយើងនិមិត្តខ្លួនធ្វើជាមនុស្សកំឡោះជាមេនុស្សប្រហែលជាមហាជនគេមិនសូវចាប់អារម្មណ៍មិនសូវជាគោរពយើងទេអញ្ចឹងយើងលំបាកអញ្ចឹងមានតែនិមិត្តធ្វើជាតបោះនិមិត្តធ្វើជាតបោះទៅឯបានទៅជួបប្អូនស្រីហ្នឹងប្អូនស្រីសុំទៅដែរបានសុទេសនៈថាទៅមិនបានទេព្រោះបងនិមិត្តធ្វើជាតបោះអញ្ចឹងមនុស្សស្រីដែរតាមមិនកើតអត់បានទេចឹងធ្វើម៉េចទៅឥឡូវខ្ញុំម្ចាស់និមិត្តធ្វើអង្កែបមកធ្វើជាអង្កែបហើយធ្វើអង្កែបម៉េចទៅថាខ្ញុំម្ចាស់និមិត្តធ្វើជាអង្កែបទៅនៅនឹងចតារបស់ព្រះអង្គនៅក្នុងភ្នំសក់សង្ងមក្នុងនឹងអញ្ចឹងក៏ចេញទៅព្រមព្រៀងគ្នាធ្វើដំណើរចេញទៅទៅកន្លែងព្រះបរមពោធិសត្វដែលធ្លាប់អាស្រ័យនៅសួរគេទៅថាព្រះបរមពុរស័ក្តិនឹងធ្លាប់នៅទៅនឹងធ្លាប់មកសមាទាននៅឧបោសថសិលនឹងនៅកន្លែងនឹងអញ្ចឹងទៅក៏ទៅមើលទៅឃើញសុទ្ធឈាមឃើញឈាមស្រក់នៅនឹងធ្វើបាបបាបនេះឯលំពេងនឹងជន់ផងច្បូតអស់ហើយនៅអាហារក្នុងពោះនឹងគឺទម្លាក់អស់ចេញនឹងឈាមទៀតឃើញឈាមស្រក់នៅនឹងឃើញដីនៅនឹងទុកធ្វើបាបឃើញឈាមអញ្ចឹងសង្កេះសង្កោចទឹកភ្នែកស្រក់ចេញមកនឹងសុទេសនៈនិក្រិតនឹងស្រក់ទឹកភ្នែកតានឹកអូនគេធ្វើបាបអញ្ចឹងទៅក៏ធ្វើដំណើរទៅសួរអ្នកស្រុកសួរតើដែរឃើញនិកមួយយ៉ាងនេះយ៉ាងនេះដែរអត់តែឃើញហើយយ៉ាងម៉េចទៅនាកដឹងអូនាកដឹងគេធ្វើបាបនាកអាលំពេងនឹងធ្វើបាបណាហើយនាកអាលំពេងនឹងឲ្យរួមដើម្បីបានប្រាក់មកបានប្រមាណទៅបានគេព្រមតែតោះដល់បាន1000បានអាលំពេងនឹងចេញពីមួយកន្លែងទៅមួយកន្លែងទៀតណិតអណិតប្អូនចាំបងសួរថាឥឡូវទៅណាទៀតហើយនោះទៅខាងនោះទៀតហើយទៅរកខាងនោះទៀតទៅទៅគាត់ថាអូចេញផុតហើយទៅដល់ណាហើយធ្វើដំណើរដើរទៅរហូតទៅដល់ក្រមពរិនិស័យណាវាជាបាទសាគរណាបាទសាគរហ្នឹងជាព្រះជានៅក្នុងនគរហ្នឹងនៅក្នុងក្រុងពេនស័យហ្នឹងគ្រប់គ្រងនៅក្រុងពេនស័យហ្នឹងទៅធ្វើដំណើរទៅឃើញព្រះបរមពោធិសត្វដែលក្នុងកាលនោះនាយអាលំពីហ្នឹងកំពុងតែរៀបចំដើម្បីនឹងឲ្យព្រះបរមពោធិសត្វហ្នឹងសម្ដែងរិទ្ធរោមអីជាដើមនឹងឲ្យព្រះបរមឲ្យព្រះរាជានឹងតតមើលតតមើលអញ្ចឹងទៅអញ្ចឹងដោយគាត់នឹងប្រកាសឲ្យពួកអ្នកស្រុកទាំងអស់ពួកអ្នកនគរអ្នកក្រុងទាំងអស់នឹងទៅមើលនាគរោមនឹងបានឃើញនៅនាគនឹងហើយព្រះរាជានឹងក៏បានផ្ញើសារមកថាយើងក៏ទៅមើលដែរអញ្ចឹងទៅគឺក៏រៀបចំនៅអាសនៈរាជាសនៈសម្រាប់ព្រះរាជាដែលព្រះអង្គត្រូវគង់ប្រថាប់មើលនៅសត្វនិកដ៏ធំសំដែងរិទ្ធដែលក្រោមការបញ្ជារបស់
នៃអាលំពីអាលំពីនឹងគ្រូគ្រូចាប់ពោះហើយណាយាយយោនៅស្រុកនីហ្នឹងសម្បូរគ្រូចាប់ពោះនេះពោះវែកពោះអីហ្នឹងហើយចាប់បានតែពោះតូចតូចទេតានេះនីណាអ្នកព្រះបរមពុទ្ធសាសនានឹងមានទឹកមានអានុភាពខ្លាំងណាស់ចង់ឲ្យអ្នកដល់ព្រោះទាំងអស់វិញ្ញាណក៏បានដែរណាពឹងក៏ខ្លាំងណាស់ណាចង់ទៅព្រះបងនោះគឺសទ្ធសនៈអ្នកករាជនោះជួយដំណើរទៅក៏ទៅឃើញឃើញប្អូននៅក្នុងទ្រុងនៅក្នុងកែវដែលគេដាក់ហ្នឹងមកឃើញចឹងហើយក៏នៅឈរពីក្រោយបរិស័ទទាំងឡាយព្រះបរមពុទ្ធសាសនាកាលដែលគ្រូចាប់ពស់នឹងគេបើកទ្វារចេញមកក៏វាចេញមកវាចេញមកងើយក្បាលឡើងលើញាតិយមដែលឃើញពស់ងើយក្បាលឡើងលើដែរហេតុអីបានជាពស់នឹងលើក្បាលឡើងលើណាណាមានហេតុពីរយ៉ាងអាត្មាទៅដឹងដែរទី1ខ្លាចចាប់ខ្លាចសត្វនឹងមកចាប់ណាពិសេសគឺខ្លាចក្រុតសត្វណាដែលអាចស៊ីចំណីយកពស់ធ្វើជាចំណីអញ្ចឹងគឺងើបមើលសិនកន្លែងមានសត្រូវមានអីអត់ហ៊ានចេញទេចឹងងើបមើលទៅមើលបរិស័ទមើលអីជុំវិញចឹងទៅអត់មានឃើញពួកក្រុតពួកអីមកទេអាហ្នឹងបើរឿងហើយមួយទៀតងើបមើលគ្នាឯងក្រែងបើមានឃើញគ្នាឯងញាតិមិត្តអីហ្នឹងណាពួកទាំងឡាយដែលងើបក្បាលឡើងលើមើលនៅទិសផ្សេងផ្សេងហ្នឹងគឺដើម្បីមើលអន្តរាយនឹងមួយមើលនៅញាតិរបស់ខ្លួននឹងមួយចឹងទៅមើលទៅឃើញបងណាឃើញបងដែលនិមិត្តខ្លួនទៅជាតបងហ្នឹងក៏ឃើញប៉ុណ្ណឹងអួលមកហ្មងដឹកឃើញខ្លួនឯងកំសត់ត្រូវគេធ្វើបាបហ៎ឲ្យបងតាមរមកអញ្ចឹងចឹងទៅក៏អត់ធម្មតានេះតែឃើញគ្នាឯងអញ្ចឹងអត់រួមទេអត់អាចសំដែងឲ្យគេឃើញណាណៃបានលូនចេញទៅរបងហើយពួកមហាជនក៏ឃើញនាគនឹងលូនវិញទៅឈៀសផ្លូវអស់មានហ៊ាននៅណាខ្លាចពស់សាច់នាគធំណាណាបានលូនចេញទៅទៅដល់ក្បែរបងហ្នឹងឱនក្បាលទៅថ្វាយអង្គមបងនៅជើងដល់ខ្នងជើងបងហើយយំនៅនឹងតែយំទាំងបងទាំងប្អូននឹងយំនៅនឹងហើយយំអស់ចិត្តទៅបានចេញមកវិញហើយនីអាលំពីហ្នឹងស្មានតែពស់ហ្នឹងខាំព្រះតបហ្នឹងហើយបានតែបោះចេញទៅភ្នែកអញ្ចឹងក៏ទៅជួបនៅតបហ្នឹងតបខ្លែងខ្លួនហ្នឹងទៅជួបទៅលួងលោមណាលួងលោមថាអ្នកដែលគួអ្នកដែលរួចអំពីដៃរបស់យើងក្រាបចុះលើជើងរបស់លោកយ៉ាងខ្លាំងនេះលោកត្រូវពស់ចឹកឬណាលោកត្រូវពស់ចឹកឬលោកកុំខ្លាចឡើយណាលោកចូលដល់នៅសេចក្តីសុខចោះ
លោកកំភៃអីដែលពោះខាំលោកហ្នឹងលោកកំភៃនៅយើងមាននៅទីនេះអ្នកកំភៃអីយ៉ាងយើងព្យាបាលណាបានតាបោះសុទេសនៈនិករិកដែលខ្លែងខ្លួនហ្នឹងបានថាអ្នកនេះមិនអាចឲ្យຕົកណាមួយដល់អាត្មាទេហើយអ្នកចាប់ពស់មានទាំងប្រមាណមិនមែនមានច្រើនជាងអាត្មាទេថាអ្នកហ្នឹងអាចធ្វើអីអាត្មាបានទាំងដែលអ្នកចាប់ពស់ពួកអាលំពេងហ្នឹងក៏មិនមែនមានឫទ្ធិអានុភាពជាងអាត្មាដែរថាទៅអញ្ចឹងអញ្ចឹងទៅអ្នកចាប់ពស់ហ្នឹងខឹងមកអីក៏ក្អែងក្អាងមែនបើធ្លាប់មកតែមានតែយើងទេដែលខ្លាំងជាងគេចាប់ដល់រនាកមិនចាប់ត្រាំពស់ណាចាប់ដល់តនាកទៀតហើយសត្វតែមកថាអត់មាននរណាមកខ្លាំងជាងខ្លួនអញ្ចឹងកើតទៅជារឿងខឹងដែរបានស្ដីឲ្យស្ដីឲ្យសទេសនៈនិករិទ្ធនឹងនរណានោះភ្លឺភ្លឺណាមានភេទដូចជាភេទនៃព្រាមមកកាន់បរិស័ទហើយហៅអញមកច្បាំងអញ្ចឹងបរិស័ទចូលស្ដាប់ពាក្យរបស់យើងចុះប្រកាសសង្គ្រាមសទេសនៈហ្នឹងប្រកាសសង្គ្រាមគ្មានតែខ្លាំងអីជាងខ្ញុំទេពួកអ្នកចាប់ពស់ទាំងឡាយហ្នឹងបានអាលំពេងហ្នឹងខឹងណាមកបុកណាមកភ្លើភ្លើភ្លីភ្លើភ្លីភ្លើមែនមិនភ្លើភ្លើភ្លីភ្លើដាក់ក្នុងបៃតងសេភ្លីភ្លើណាណោភ្លីភ្លើមានភេទដូចជាព្រាមមកកាន់បរិស័ទហើយហៅអញច្បាំងបរិស័ទចូលស្ដាប់ចុះអញ្ចឹងទៅបានសទេសនៈនិករិទ្ធក៏ពោលទៅវិញថាមនាលអាលំពីយអ្នកច្បាំងនឹងយើងដោយនេះយើងនឹងច្បាំងអ្នកដោយកូនកង្កែបនេះដែរកូនកែបនៅក្បាលឯងយកនេះមកច្បាំងជាមួយនឹងយើងយើងនឹងច្បាំងនឹងអ្នកដោយកូនកង្កែបដែរការភ្នាល់គ្នាក្នុងច្បាំងក្នុងច្បាំងនោះចូលមានដល់យើងដោយកហបណៈ5000ជាកំណត់ថាភ្នាល់គ្នាតម្លៃ5000ឯងយកនេះមកយើងយកតកូនកែបតតុលទេតែនរណាខ្លាំងជាងឥឡូវដាក់មក5000កហបណៈបានអានទីនឹងខ្លាក់អួតឯងនឹងវាជាអ្នកមាននោះរកប្រាក់មកមួយថ្ងៃមកមួយកន្លែងមួយកន្លែងមក1000មួយកន្លែងមក1000ហើយអ្នកឯងជាអ្នកបួសអីមកអីណាមានលុយណាមកភ្នាល់ជាមួយយើងបានទូលថាមនាលមាននោះយើងជាអ្នកមានទ្រព្យស្ដុកស្ដង់អ្នកឯងជាអ្នកទល់ក្រតើបុគ្គលណាជាអ្នកធានាអ្នកម្យ៉ាងទៀតទ្រព្យតម្កល់ទុកក្នុងការភ្នាល់មានដែរឬទ្រព្យតម្កល់ទុកក្នុងការភ្នាល់របស់យើងមានទាំងបុគ្គលជាអ្នកធានាប្រកបដូច្នោះក៏មានដែរការភ្នាល់ក្នុងចម្បាំងនោះចូលមានដល់យើងដោយកហបណៈ5000ជាកំណត់អ្នកឯងមានលុយពីណាមកហើយអ្នកណាជាអ្នកស័ក្តិសិទ្ធិជាអ្នកគ្រឿងអាងជាអ្នកធានាអ្នកយុវនាយយើងមាន5000ហ្នឹងមិនខ្វះទេទាំងដែលអ្នកធានាក៏ប្រកាសទៀតមហាជនគេស្គាល់យើងអញ្ចឹងយើងច្បាំងគ្នាដោយកហបណៈ5000អ្នកយកមកយកមកអញ្ចឹងទៅ
ទស្សនៈនិគរិយនឹងមានលុយណាអត់លុយផងអញ្ចឹងមានតរោបរិជាតរោបរិជាទៅជួបបរិជាអញ្ចឹងទៅបានពូលឲ្យព្រះអង្គនឹងជួយ5000មកឲ្យជួយតនីផងនេះបានពូលនឹងបរិជាថាបបិទ្ធមហារាជសូមព្រះអង្គទ្រង់ព្រះសន្តាពិអត្មាភាពសេចក្តីចម្រើនជួងមានដល់ព្រះអង្គព្រះអង្គមានកតគុណសូមព្រះអង្គតនីដោយកហបណៈ5000ដល់របស់អត្មាភាពឲ្យបរិជានឹងជួយតនីគឺព្រះអង្គមានកតគុណណាស់ព្រះអង្គជាស្ដេចទ្រង់រាជនៅក្នុងប្រទេសចឹងព្រះអង្គជួយធានាអាត្មាភាព5000កហបណៈទៅនិយាយបច្ចុប្បន្នជាមួយនឹងព្រះរាជាហើយព្រះរាជានឹងទៅជាអង្គរបស់ខ្លួនឯងទៅតែជាអង្គព្រោះម្ដាយរបស់ខ្លួនឯងនឹងបានប្តីនាងយើងយល់ទេម្ដាយនឹងជាមនុស្សហេប៉ុន្តែតើបានប្តីនេះឲ្យបានកូនមកនេះ3-4នាក់ហ្នឹងណាហើយព្រះរាជាហ្នឹងតើជាបងបងរបស់ម្ដាយរបស់ខ្លួនហើយព្រះរាជាហ្នឹងអត់ដឹងខ្លួនទេហើយនោះក៏មិនទាន់ប្រាប់ដែរណាហើយបានព្រះរាជាហ្នឹងថានៃព្រាមបំណុលជារបស់នៃបិតាឬថាខ្ញុំជំពាក់ដោយខ្លួនឯងបានជាអ្នកទាយកទ្រព្យរបស់យើងច្រើនតែព្រោះហេតុអ្វីយើងដូចជាមិនដែរជំពាក់ទ្រព្យអ្នកឯងផងហើយយើងក៏បំណុលណាពីមេត្តាឯងមកពីបីដៃមកក៏អត់មានដែរហើយអ្នកឯងមកទាយកទ្រព្យរបស់យើងច្រើនអញ្ចឹងដោយហេតុអីណាបានសទ្ធាសនៈហ្នឹងប្រាប់ថាត្បិតអាលំពីដែលជាព្រាមហ្នឹងបានចង់ចាញ់អាត្មាភាពដោយនាហើយអាត្មាភាពហ្នឹងនឹងញ៉ាំងកូនកែបនេះឲ្យទៅខាងព្រាមបបិទ្ធមហារាជដែលជាអ្នកញ៉ាំងដែនឲ្យចម្រើនព្រោះហេតុនោះសូមព្រះអង្គមានពួកអ្នកកាន់ប្រខាន់ហាហោមហ្នឹងយាងទៅដើម្បីតតពួកដែលគួរតតប្រាប់រៀបរាប់ពីរឿងចម្បាំងរបស់ខ្លួនជាមួយនឹងអាលំពីអាលំពីហ្នឹងគេយកនាគមកច្បាំងចំណែកខ្ញុំនឹងយកកូនមិនកែបនឹងទៅច្បាំងជាមួយនឹងអាលំពីណាចាំទៅបានអាលំពីហ្នឹងគេបានពូលថាមនីរមាននុកខ្ញុំមិនមែនមើងងាយអ្នកដោយសព្វវិទ្យទេចំណែកអ្នកក៏មិនមើងងាយដោយសព្វវិទ្យបានជាមិនក្រោតក្រែងចំពោះអ្នកដូច្នេះអាលំពីហ្នឹងថាអ្នកឯងថាខ្ញុំមិនមែនមើងងាយអ្នកឯងទេប៉ុន្តែអ្នកឯងដូចជាមិនដឹងអំពីអានុភាពរបស់អ្នកទេយ៉ាងម៉េចបានជាចង់យកកូនកែបមកច្បាំងជាមួយយើងហ៎ហើយធម្មតាកូនកែបគឺជាចំណៃរបស់ពស់ហ្នឹងហើយតែហើយយកមកច្បាំងជាមួយយើងអ្នកឯងដូចជាមិនដឹងដូចជាមិនកប់ក្រែងអីបន្តិចចំពោះសត្វអ្នកសោះចាំទៅបានព្រាមនឹងបានសទ្ធសនៈនិគរិយនឹងថានៃព្រាមអាត្មាក៏មិនមែនមើងងាយអ្នកដោយសព្វវិទ្យទេតែអ្នកបញ្ឆោតជនជាច្រើនដោយអ្នកដែលមិនមានពើចង់សម្ដៅថាព្រះបរមពោធិសត្វនឹងអត់មានការបៀតបៀនទោះបីថាព្រះបរមពោធិសត្វនឹងមានពើបណ្ដាក៏ដោយក៏អត់តែមានតបតច្បាំងធ្វើឲ្យគេមានសេចក្តីទុកដែរ
អញ្ចឹងអ្នកបញ្ឆោតគេតាមពិតទៅប្រសិនបើនាគនឹងខឹងនឹងអ្នកម្លេះអ្នកត្រូវស្លាប់ទៅហើយប៉ុន្តែដោយសារនាគនេះអត់សង្កត់អត់ធន់ព្រោះការរក្សាសិលទៅបានមិនប្រើនៅអានុភាពមិនបានប្រើនៅពឹសរបស់ខ្លួនដើម្បីបៀតបៀនអ្នកអញ្ចឹងអ្នកឯងបញ្ឆោតជន់ច្រើនដោយនាគដែលមិនមានពឹសអាត្មាដឹងអ្នកយ៉ាងណាជន់ក៏ត្រូវដឹងអ្នកយ៉ាងនោះដែរម្នាក់អាលំពីអ្នកមិនបានអង្ការមួយក្តាប់នឹងបានប្រាប់អំពីណាថាគេដឹងបើគេដឹងទៅអ្នកក៏មិនបានសំបីតង្កាមដែរមិនបាច់ចាំដល់អង្គទេអញ្ចឹងអ្នកកំពុងតែបោកបញ្ឆោតគេហើយបាត់អាលំពីនឹងខំមែនតើបានថាអ្នកស្លៀកដណ្ដប់ស្បែកខ្លាទាំងកញ្ចក់មានភ្នួងសក់ជាមនុស្សក៏ខ្វក់ភ្លីភ្លើមកកាន់បរិស័ទហើយមើងងាយនេះបែបនេះថាមិនមានពើអ្នកចូលមកហើយគង់នឹងដឹងថានេះនោះដែលពេញដោយដៃជះរបស់នេះដល់ពំពោះខ្ញុំសង្កល់ថានេះនោះនឹងធ្វើឲ្យអ្នកដូចជាកំណោផេះយ៉ាងឆាប់អញ្ចឹងអ្នកឯងដូចជាមើងងាយនេះពេកហើយមកស្លៀកដណ្ដប់ស្បែកខ្លាទាំងកញ្ចក់មានភ្នួងសក់ជាមនុស្សក៏ខ្វក់ភ្លីភ្លើហើយមកកាន់បរិស័ទហើយមើងងាយនាកបែបនេះដែលនាកនេះមានពឹសខ្លាំងខ្លាអ្នកកូននឹងដឹងថានាកនេះមានទឹកយ៉ាងណាតាមដែលខ្ញុំដឹងមកនាកនេះនឹងធ្វើឲ្យអ្នកឆេះទៅជាកំណោផេះយ៉ាងឆាប់ថាទៅអញ្ចឹងហើយសុទ្ធាសនៈនោះក៏ថាឲ្យទៀតថាពោះនៃពឹសនៃពោះផ្ទះពោះទឹកពោះខៀវក្រំមានខ្លះតែពឹសនៃពោះនេះដែលមានក្បាលកំហងមិនមានសោះឡើយតែអ្នកឯងយកពោះឯណាមកវិឆោតយើងពោះនេះពោះផលិតពោះឯណាយកមកគឺគាត់មានពឹសខ្លះពោះហ្នឹងពោះសន្លាក់មិនកែពោះអីគឺគាត់មានពឹសខ្លះខ្លះហើយមកយកនេះក្បាលកំហងហ្នឹងមកអួតយើងមានពឹសឯណាថាឲ្យទៅអញ្ចឹងទៀតអញ្ចឹងនិយាយថាវាអត់អាចទៅបានព្រោះព្រះបរមពោធិសត្វហ្នឹងមានការអត់ធន់ក្រៃលែងមិនបានទៅបៀតបៀនគេទេអញ្ចឹងវាស្មើនឹងការដែលมันមានពឹសហ្នឹងហើយហ្នឹងមានការតតាំងគ្នាអញ្ចឹងបានអាយលំពេហ្នឹងក៏បានថាទៀតថាខ្ញុំបានស្ដាប់ពាក្យនេះរបស់ពួកព្រះរហន្តដែលសង្រួមហើយមានតបថាទាយកទាំងឡាយក្នុងលោកនេះឲ្យទានទាំងឡាយរំលែងទៅកាន់ឋានសួគ៌ថាបើអ្នកមានវត្ថុតិចតួចគួរឲ្យអ្នកតន់នៅរស់ចូលឲ្យទានទាំងឡាយចុះនេះនេះមានរិទ្ធច្រើនមានដៃជះដែលគេកន្លងបានដៃក្រខ្ញុំនឹងប្រើនេះនេះឲ្យចាប់អ្នកនេះនោះនឹងធ្វើអ្នកឲ្យទៅជាផេះឬមកថាអ្នកណាធ្វើទៀនហើយបានតែការថាសួរអ្នកឯងធ្វើទៀនហើយទីទីងាប់ឡើយព្រោះនាកនេះមានទឹកច្រើនណាស់ដែលគេកន្លងបានដាច់ក្រខ្ញុំនឹងប្រើនាកនេះឲ្យទៅចាប់អ្នកនាកនេះនឹងធ្វើអ្នកឲ្យទៅជាផេះបានតែឆាប់ទៅធ្វើទៀនហើយទៅថាឲ្យទៅសុទ្ធាសនៈនេករាជណាបានសទ្ធិសនៈនេះក៏រៀបនឹងតទៅវិញដែរថាមនីសម្លាញ់ឡើងសម្លាញ់ណាខ្ញុំក៏
ខ្ញុំក៏បានស្ដាប់ពាក្យនេះរបស់ពួកព្រះរហន្តដែលសង្រួមហើយមានតបថាទាយុទាំងឡាយក្នុងលោកនេះឲ្យទានទាំងឡាយរមែងទៅកាន់ឋានសួគ៌ថាបើអ្នកមានវត្ថុតិចតួចគួរឲ្យអ្នកតន់នៅរស់ចូលឲ្យទានទាំងឡាយចុះកូនកង្កែបនេះឈ្មោះអច្ចមុខីពេញដោយដែកជារបស់ពួកដល់របស់ពួកដល់ពងពួកអាត្មានឹងប្រើនាងអច្ចមុខីនេះឲ្យខំអ្នកនាងអច្ចមុខីនេះនឹងធ្វើអ្នកឲ្យទៅជាផេះថាឡោមទៅវិញព្រោះនាងអច្ចមុខីនេះជាធីតារបស់ព្រះបាទធរណរតមានមេត្តាផ្សេងគ្នាជាប្អូនស្រីរបស់អាត្មាដល់ពេញដោយដែកជារបស់ពួកដល់ពងពួកចូលខំចុះនាយអាលំពីថាធ្វើបុណ្យមកហើយដែរមុនងាប់ទៅបានទៅឋានសួគ៌សុទ្ធសនៈនិករិគថាវិញដែរអ្នកឯងធ្វើបន់ទៅហើយតន់តន់ងាប់បានទៅកាន់ឋានសួគ៌ព្រោះអង្កែបនេះមានពឹសខ្លាំងណាយើធ្វើអង្កែបមានពឹសហ៎ហើយតែចាំទៅនោះកាន់តែក្តៅមែនតើមិនដែរមានអង្កែបណាមានពឹសមកខំយ៉ាងម៉េចបានមានតតកម្មខ្លាំងមែនតែនបានក្នុងការនោះនាងអច្ចមុខីនោះក៏ចេញពីចដាមកចេញមកបានព្រោះពើសមកអង្កែតណានេះឯងខ្លាំងខ្លួនធ្វើជាអង្កែតបើចេញពើសមកពើសហ្នឹងបើធ្លាក់ទៅលើផែនដីងាប់ហ៎ងាប់អស់ស្មៅហើយបើធ្លាក់ទៅក្នុងទៅលើគឺអត់ភ្លៀងស្បៃតន្សើមក៏អត់មានអស់7ឆ្នាំពឹសនឹងខ្លាំងតែបើធ្លាក់ទៅក្នុងទឹកងាប់អស់ត្រីដើរក្នុងទឹកហ្នឹងអត់បានទេអញ្ចឹងគាត់ទៅបញ្ចេញពឹសហ្នឹងទៅតាបោះហ្នឹងថាអត់បានទេពឹសនេះបើធ្លាក់ទៅលើផែនដីនឹងអន្តរាយទៅក្នុងទឹកក៏អន្តរាយទៅលើមេឃក៏អន្តរាយដែរអញ្ចឹងធ្វើមិនទៅថាព្រះរាជានឹងក៏ភ័យសន្តិសោអ្នកធ្វើយ៉ាងម៉េចឥឡូវហ្នឹងពឹសនឹងចេញមកវាមានអានុភាពហ្នឹងពឹសនឹងចេញផ្សែងមកអញ្ចឹងទៅបានថាឲ្យគេជីកដៅ3ដៅហើយឲ្យទម្លាក់ពឹសនឹងទៅក្នុងដៅឆេះទៅលោកចេញផ្សែងមកចេញផ្សែងមកឆេះឆេះទៅហើយអាលពីនេះឈរក្បែរដៅហ្នឹងតែឈរទៅឈើភ្លើងនោះវាឆាបមកផ្សែងហ្នឹងវាប៉ះមករាងកាយខ្លួនរបស់នៃអាលពីនេះដូចកែងកេស៊ីចឹងសមូហ្នឹងថាដូចកេស៊ីស្បែកហ្នឹងឡើងក្រីងក្ក្រើមអស់ដែលរិតរបស់នេះហ្នឹងដូចពឹសរបស់នេះហ្នឹងឆេះមកអត់ទាន់តែឆេះអស់ហ្នឹងទៅពឹសនឹងខ្លាំងអញ្ចឹងទៅនិយាយពីសទ្ធសនៈអនិក្រេតហ្នឹងក៏បានថាបបិទ្ធព្រះអង្គពនាមព្រហ្មទត្តសូមទ្រង់ជ្រាបចុះបើអាត្មាភាពសាច់ពឹសនេះទៅលើផែនដីស្មៅវល់ពួកឈើដែលជាឱសថនឹងស្វិតស្រពូនគ្មានសល់ទេបបិទ្ធព្រះអង្គទ្រង់ពនាមព្រហ្មទត្តសូមព្រះអង្គជ្រាបចុះថាបើអាត្មាភាពសាច់ពឹសនេះទៅលើភ្លៀងនឹងមិនបង្អោចចុះទឹកសន្សើមក៏មិនធ្លាក់ចុះអស់7ឆ្នាំបបិទ្ធព្រះអង្គពនាមព្រហ្មទត្តសូមព្រះអង្គជ្រាបចុះបើអាត្មាភាពសាច់ពឹសនេះទៅក្នុងទឹកត្រីនឹងអណ្ដើកដែលជាសត្វកើតនៅក្នុងទឹកទាំងប្រមាណក៏ស្លាប់ទាំងអស់ដែរខ្ញុំនឹងភ័យប្រតិជានឹងភ័យបានរងាប់ពឹសនឹងអស់ទៅ
អាយលំពេនឹងភ័យខ្លួនទៅដោះលែងព្រះបរមពុទ្ធសាសនាមកដោះចេញមកអញ្ចឹងព្រះបរមពុទ្ធសាសនានឹងចេញពីក្នុងត្រង់នឹងមកវិញមកក៏និមិត្តខ្លួនធ្វើជាមាននប់មានរាងស្លៀកពាក់ស្អាតដូចជាទេវតាដូចជាប្រអិនអញ្ចឹងស្អាតណាស់ហើយសទ្ធាសនៈហ្នឹងក៏បាននិមិត្តខ្លួនទៅជាបរោះស្អាតចឹងដែរទាំងប្អូនស្រីឈ្មោះអាចជាមុខហើយហ្នឹងក៏និមិត្តខ្លួនស្អាតតកល់ព្រះរាជាវិជាផ្អើលអ្នកឯងជាណានាខ្ញុំជាកូនរបស់នាងទាំង3នាក់ខ្ញុំព្រះអង្គជានាងទេទាំង3នាក់ហ្នឹងហើយបានសួរទៅព្រះជាព្រះអង្គអត់ស្គាល់ទូបង្គំទេនេះយើងអត់ស្គាល់អ្នកឯងអ្នកជាណានាហ្នឹងចូលព្រះអង្គមានបានដឹងថាព្រះអាយកោព្រះអាយកោហ្នឹងទៅណាដែរអាយកោដឹងរឿងអាយកោអាយកោតាំងតែអំពីបានលើកបុត្រីរបស់ខ្លួនឲ្យទៅស្ដេចអ្នកឈ្មោះធតរតមកព្រួយប្រតិរហូតអត់បានសោយអាហារទេឥឡូវហ្នឹងទៅបួសនៅក្នុងព្រៃបាត់ហើយថាអាយកោហ្នឹងគឺជាចិត្តារបស់ខ្ញុំរបស់ខ្ញុំព្រះអង្គហើយទំនៀតដារបស់ខ្ញុំព្រះអង្គគឺពលៀងសមត្ថជាភ្នាក់ខ្លួននេះអ្នកឯងជាកូនរបស់សមត្ថជាសមត្ថជាជាប្អូនស្រីរបស់យើងហ្នឹងហើយជាប្អូនស្រីរបស់ព្រះអង្គខ្ញុំព្រះអង្គទាំង3នាក់នេះគឺជាកូនរបស់ពលៀងសមត្ថជាដែលជាមហេសីរបស់ស្ដេចនាងឈ្មោះធតរតបានថាយើងនឹកប្អូនស្រីយើងណាស់តែយើងធ្វើយ៉ាងម៉េចបានជួបប្អូនស្រីយើងទៅបានថាតើព្រះអាយកោហ្នឹងនៅទីណាថាព្រះអាយកោនៅក្នុងព្រៃតបុហើយអញ្ចឹងចាំថ្ងៃណាមួយព្រះអង្គទៅជួបព្រះអាយកោទៅចាំខ្ញុំព្រះអង្គនាំពមេដាហ្នឹងទៅជួបព្រះអាយកោដែរថាទៅជួបគ្នាជាមួយនឹងព្រះអាយកោនៅទីនោះអញ្ចឹងទៅក៏បាននាំគ្នាព្រះជាបាននាំអ្នកទាំង3ចូលលើក្នុងវាំងហើយបូជាដល់គ្រឿងសក្ការៈទាំងឡាយផ្សេងៗច្រើនណាស់ណាព្រោះដឹងតែក្មួយដឹងតែជាក្មួយអញ្ចឹងម្ចាស់ក្មួយអញ្ចឹងឲ្យគេបូជាដល់សក្ការៈផ្សេងៗហើយបាននៅបានយូរបញ្ញាប់ទៅវិញពូពមេដាតែគ្រប7ថ្ងៃមិនបានឃើញខ្ញុំមិនបានឃើញភូរតតនឹងទេច្បាស់ជាខ្សែបជនហើយអញ្ចឹងនៅបានឯងសុំលាព្រះអង្គទៅហើយទៅព្រះបរមពុទ្ធសាសនឹងក៏ទៅទាំងលហិតលហើយអត់ទៅហាមួយខែហើយនោះក៏ធ្វើដំណើរទៅនិយាយពីអរថៈនោះទៅតាមទៅទេវតាអត់មានឃើញរោទណាក៏មិនឃើញរោចុះរោឡើងក៏បានមកកន្លែងប្រាសាទរបស់បងវិញហើយចំណាយខាងសុភគៈនឹងរោពីភ្នំមួយទៅភ្នំមួយរោពីទន្លេមួយទៅទន្លេមួយមកដល់ស្ទឹងមួយឈ្មោះយមនីមកដល់ស្ទឹងយមនីហ្នឹងក៏ដល់ទៅនឹងជួនជាពេលហ្នឹង
ព្រានេសាទពីមុនញោមមិនបានដឹងដាក់រឿងមកកំណត់ចឹងទៅព្រាននេសាទពីមុនដែលទៅប្រាប់កន្លែងរបស់នាគហ្នឹងឃើញអាយលំពេកត្រូវពឹសរបស់នាគទៅអញ្ចឹងនឹកភ័យខ្លួនណាអាយលំពេកហ្នឹងធ្វើបាបនាគករេដែលមានព្រឹទ្ធមានអានុភាពអញ្ចឹងហើយខ្លាចខ្លួនទៅអញ្ចឹងនេះគឺជាកម្មពៀបិទ្ធប្រកបណាហើយយើងហ្នឹងក៏ធ្លាប់បទុះមិត្តដែរព្រោះព្រះបរព្រោះព្រោះរតនអ្នកករេតនឹងធ្លាប់បូជាយើងធ្លាប់មានការឲ្យនៅយុះដល់យើងខ្ពង់ខ្ពស់ណាស់ហើយយើងបានបន្ទោសដោយប្រាប់កន្លែងឲ្យគេទៅចាប់ធូររតនហ្នឹងអញ្ចឹងយើងបន្ទោសមិត្តអញ្ចឹងបាបហ្នឹងនឹងប្រកបដល់យើងពិតប្រកបណាស់អញ្ចឹងយើងក៏ធ្វើមិនមានតែទៅស្ទឹងយមនីដើម្បីទៅលៀងបាបទេទៅងូតទឹកលៀងបាបអញ្ចឹងទៅគាត់ដល់ស្ទឹងនឹងនិយាយឡើងថាខ្ញុំបានធ្វើបាបយ៉ាងនេះមួយយ៉ាងនេះមួយអញ្ចឹងបាបទាំងអស់នឹងមានតែលៀងទឹកឯងយកទឹកយមនីនឹងលើមកថាទឹកនឹងអាចលៀងនៅបាបបានអញ្ចឹងលៀងនៅបាបហ្នឹងហើយអញ្ចឹងទៅជួនទៅពេលហ្នឹងសុភោគៈនឹងស្ដាប់លើដឹងថាព្រាមនេះហើយដែលបានឲ្យគេចាប់នៅបងរបស់យើងចេញពីក្នុងទឹកមកចាប់ព្រាមនឹងចាប់ជើងបានសំយងចុះទៅក្នុងទឹកជាមួយឡើង100ដងជាមួយលើកធ្វើបាបថាយើងពមៀនអ្នកទោះអ្នកបានបៀតបៀននៅបងរបស់យើងហើយនោះអត់មានបានឃើញនេះអីផងណាអញ្ចឹងទៅបានពោលថាទឹកដែលតាំងនៅក្នុងកំពង់ពយាកៈតែអញកំពង់ស្រោចជាទីដែលលោកសន្មតថាសម្រាប់លៀនបាបចុះខ្មោចអីមកជាមួយអញចុះទៅក្នុងស្ទឹងយមនីដែលជ្រៅអញ្ចឹងណាស្មានតែខ្មោចណាអពតនេះនោះបានអត់ដឹងរឿងបានសុភោគៈនិករិញថាអ្នកណាជាធំក្នុងលោកមានយុះបានមកព័ទ្ធក្រុងព្រានស័យដោយជុំវិញអញជាកូនអ្នកដ៏ប្រសើរនោះមនីព្រាមអ្នកទាំងឡាយហៅអញថាសុភោគៈដូច្នេះពីមុននោះដែលឪរបស់ខ្លួនឈ្មោះធតរតនឹងចង់បាននាងសមតជានឹងទៅព័ទ្ធនគរព្រានស័យទៅនាំពួកអ្នកទាំងអស់ទៅព័ទ្ធនគរព្រានស័យបានប្រាប់ថាអ្នកណាដែលធ្លាប់ទៅព័ទ្ធក្រុងព្រានស័យហ្នឹងអ្នកនោះគឺជាបិតារបស់យើងយើងជាកូនអ្នកឯងយកដឹងយើងចោះយើងឈ្មោះសុភោគៈបានចឹងបានព្រាននេសាទថាបើអ្នកជាកូននៃអ្នកដ៏ប្រសើរជាព្រះរាជានៅក្នុងដែនកាសីជាធំជាងអ្នកដែលមានអាយុវែងបិតារបស់អ្នកជាអ្នកមានស័ក្តិធំមួយដែរបណ្ដាអ្នកសត្វទាំងឡាយមានមេដារបស់អ្នកក៏មិនមែនស្ត្រីណាផ្ទឹមបានឡើយបុគ្គលមានអានុភាពច្រើនដូចអ្នកមិនគួរចាប់ជាមួយបុគ្គលដែលជាទាសៈនៃព្រាមទេថាអ្នកឯងមានរិទ្ធទាំងបីដាមេដាពុជពងសាវតាមកល្អល្អអ្នកប្រសើរយ៉ាងហ្នឹងមិនគួរចាប់នៅទាសៈរបស់ព្រាមទេណាថាព្រោះព្រាមនឹងជាពូជក៏ខ្ពង់ខ្ពស់ណាគេសន្មតព្រាមនឹងថាជាពូជក៏ខ្ពង់ខ្ពស់អញ្ចឹងអ្នកឯងចាប់ខ្ញុំអញ្ចឹងវាស្មើនឹងទាសៈទេអ្នកមិនគួរនឹងបៀតបៀននៅទាសៈនៃព្រាមទេថាលោមលោមទៅអញ្ចឹងណាចាំមើលសុភោគៈនឹងចាប់ព្រាមនឹងយកទៅឋានៈយ៉ាងម៉េចអីយ៉ាងម៉េចតតាំងគ្នានឹងក្នុងឋានៈទៀតចាំថ្ងៃក្រោយណាអញ្ចឹងសូមអនុមោទនានៅក្នុងថ្ងៃនេះយើងនឹងបានស្ដាប់
រឿងបន្តទៀតតែថ្ងៃនេះគិតថាបញ្ចប់រឿងហ្នឹងទៅណាមិនទុកយូរទៀតទេណាព្រោះ5 6ថ្ងៃ7ថ្ងៃបានចប់រឿងសេចក្តីនៃរឿងហ្នឹងបង្ហាញអំពីរឿងការរក្សាសីលហើយនៅក្នុងចំនៃរឿងហ្នឹងបង្ហាញអំពីសមត្ថភាពពិតរបស់មនុស្សយើងដែលមិនមែនស្ថិតនៅក្នុងការតាក់តែងអំពីព្រះអតិទេពណានោះទេនៅក្នុងថ្ងៃសាមញ្ញហ្នឹងបានមកដល់ត្រង់ព្រានេសាទហ្នឹងត្រូវសុភោគៈសុភោគៈនេកគរាជហ្នឹងបានចាប់ធ្វើបាបហើយបានព្រៀមនឹងវកថាខ្លួនឯងហ្នឹងជាទាសៈនៃព្រៀមអញ្ចឹងមិនគួរដល់ការធ្វើបាបទេប៉ុន្តែសុភោគៈហ្នឹងបានពោលពោលព្រៀបឧបមាច្រើនតកតនៅក្នុងរឿងបងរបស់ខ្លួននោះគឺព្រះបរមពុទ្ធិស័កគូរសួតនឹងបានសុភោគៈនឹងបានពោលថាឯងឈរអែបទៅដើមឈើហើយបាញ់ត្រីដែលមកផឹកទឹកត្រីនោះតែឯងបាញ់ហើយក៏ងាកមើលដោយកម្លាំងនៃសក៏ស្ទុះទៅកាន់ទីឆ្ងាយឯងបានឃើញត្រីនោះដួលនៅក្នុងព្រៃធំហើយក៏នាំសាច់មួយអង្រែកទៅកាន់ដើមជ្រៃក្នុងវិលល្ងាចជាឈើដែលកឹកកងដោយសត្វសេកនិងសារិកាមានស្លឹកលឿងដេកដាស់ដោយពួរដែលសត្វតវ៉ៅទុំយំជាទីគួររេករាយមានផែនដីដុះស្មៅគ្មាខៀវជានិចបងរបស់អញមានអានុភាពច្រើនរុងរឿងដោយរិទ្ធនិងយសដែលពួកនាគកញ្ញាចោមរោមហើយក៏ប្រកបក្នុងទីនោះដាក់ក្នុងទីនោះគឺដែលបងរបស់យើងនឹងដល់នៅសេចក្តីទុកនឹងនៅតាកន្លែងណាអ្នកបានប្រាប់នៅសេចក្តីនោះចំពោះអាលំពីណាបងរបស់អញនឹងបានផ្គាប់ហើយឲ្យស្កប់ស្កល់ដោយការទាំងពួងទាំងបានប្រទូចំពោះបងដែលមិនប្រទូពីនោះមកដល់ឯងក្នុងថ្ងៃនេះហើយក្នុងទីនេះហើយឯងចូលដកកយ៉ាងឆាប់អញនឹងមិនឲ្យជីវិតដល់ឯងទេអញរលឹកឃើញនៅពីដែលឯងធ្វើចំពោះបងអញនឹងកាត់ក្បាលឯងឥឡូវនេះគឺខឹងសុភោគៈនឹងខឹងចំពោះនាយព្រាននេសាទនឹងដែលមានការបន្ទោសចំពោះបងរបស់ខ្លួនដែលបងរបស់ខ្លួនបានកប់គុណធ្វើឲ្យស្កប់ស្កល់ដោយការទាំងពួងហើយនឹងបានព្រាននេសាទគិតថាយើងដើមធ្វើយ៉ាងម៉េចទេមានតែនិយាយអំពីរឿងព្រំហ្នឹងនិយាយរឿងព្រំឬព្រៀមហើយបានអាចរួចខ្លួនបានយកព្រំយកព្រៀមនឹងមកជាទីអាងហើយបានពោលថា
ព្រាហ្មណ៍ជាអ្នករៀនមន្តមួយជាអ្នកប្រកបដោយការសូមមួយជាអ្នកបូជាភ្លើងមួយព្រាបប្រកបដោយហេតុទាំង3នេះមិនគួរសម្លាប់ទេតែគាត់ហ្នឹងក៏ជាអ្នករៀននៅមន្តជាអ្នកប្រកបដោយការសូមជាអ្នកបូជាភ្លើងអញ្ចឹងព្រាបដែលប្រកបដោយហេតុទាំង3យ៉ាងនេះមិនគួរដល់ការសម្លាប់ឡើយបានសុភគ្គៈហ្នឹងគាត់ថាយើងមិនអាចសម្ដែងសេចក្តីនេះបានទេមានតែនាំព្រានទេសាទឯងនឹងទៅកាន់ពិភពនេះទៅជួបបងប្អូនរបស់យើងបងប្អូនរបស់យើងនឹងសម្រេចយ៉ាងណាគឺយ៉ាងហ្នឹងណាហើយបានពោលថាបរិយណារបស់ព្រះបាទធតរតជាវិការៈនៃមាសទាំងអស់ដែលចូលទៅកាន់ស្ទឹងយមនីទល់នឹងភ្នំហែមពៀនដែលនៅជិតស្ទឹងយមនីរមែងរុងរឿងបងប្អូនរបស់អញទាំងនោះជាបរោះឃ្លៀវឃ្លាជាអ្នករួមផ្ទៃនៅក្នុងបរិយនោះបងប្អូនទាំងនោះក្នុងបរិយនោះនិយាយយ៉ាងណាឯងនឹងទៅជាយ៉ាងនោះសម្រាប់ទៅលើបងប្អូនណាបានក្រោយមកក៏នាំព្រានេសាទនឹងទៅកាន់ពិភពនីទៅដល់កន្លែងប្រាសាទរបស់ព្រះបរមពោធិសត្វហើយក្នុងកាលនោះកាណារដ្ឋនិករាជណាអរដ្ឋនិករាជហ្នឹងនៅនឹងមាត់ទ្វារហ្នឹងបានឃើញហើយបានដឹងរឿងដែលសុភគ្គហ្នឹងប្រាប់រៀបរាប់អំពីរឿងព្រាននេសាទហ្នឹងលើកឡើងអំពីការរៀននៅមុនការសូមការបូជាភ្លើងហ្នឹងកាណារដ្ឋនិករាជនឹងមានអធិស្ស្រ័យខាងបូជាភ្លើងណាជាប់ឧបនិស្ស័យមកខាងបូជាភ្លើងបរិស័យខាងព្រហ្មញ្ញសាសនាអញ្ចឹងនឹកឃើញដល់រឿងហ្នឹងអត់ឲ្យបងនឹងសម្លាប់ទេមិនអាចសម្លាប់បានទេបានពូរៀបរាប់ច្រើនអំពីវិជាការផ្សេងផ្សេងនៅក្នុងត្រៃវេទនៅក្នុងព្រហ្មញ្ញសាសនាហ្នឹងបានកាណារដ្ឋនិករាជហ្នឹងក៏បានពោលថាបបិទ្ធសភុគ្គៈណាហៅបងយ៉ាញ់និងវេទទាំងឡាយក្នុងលោកនេះដែលព្រាមអតិប្រកបហើយមិនមែនជារបស់ផ្ដេសផ្ដាស់ទេព្រោះហេតុនោះបុគ្គលការតែកដៀលព្រាមដែលមិនគួរតែកដៀលឈ្មោះថាលះបង់ទ្រព្យនិងធម៌របស់ពួកសប្បុរសមានជំនឿទៅអញ្ចឹងកាណារដ្ឋនឹងមានជំរឿចំពោះពួកព្រាមទាំងអស់នឹងដែលមានការរៀននៅមុនរៀននៅវេទមានការបូជាយ៉ាញ់អញ្ចឹងយើងមិនគួរតែកដៀលនៅពួកព្រាមទាំងអស់នោះទេព្រោះកាលណាដែលយើងតែកដៀលទៅឈ្មោះថាលះបង់នៅទ្រព្យនិងធម៌របស់សប្បុរសហើយអញ្ចឹងសប្បុរសមិនអាចទៅតែកដៀលឬក៏មើលងាយចំពោះពួកព្រាមទេហើយបានពោលសរសើរចំពោះព្រាមថាអ្នកដល់ប្រសើរគឺពួកព្រាមនឹងហើយប្រកាន់ខាងការរៀនមុនជាធំជាងជនគឺស្ដប្រកាន់ខាងផែនដីហើយពួកវេស្យប្រកាន់ខាងការជួរោះពួកសូត្រៈនឹងប្រកាន់ខាងការបម្រើផ្សេងផ្សេងគ្នាតាមសំគួរដល់ប្រទេសជនទាំងឡាយនោះបានពោលថាត្រកូលទាំង4នេះព្រមបានតាក់តែងហើយ
នឹងគេថាកំណើតព្រាមក្តីកំណើតជាសត្វក្តីកំណើតជាអ្នកជំនួញក្តីកំណើតជាអ្នកបម្រើគេក្តីត្រកូលទាំង4នេះគឺព្រមបានដាក់តែងគេបានដឹងមកអញ្ចឹងណាកាណានេកគរេជកាណារដ្ឋនេកគរេជនឹងបានយល់ថាកំណើតទាំង4នឹងត្រកូលទាំង4នឹងគឺព្រមជាអ្នកតតែងបានយល់ទៅអញ្ចឹងហើយបានពលរឿងអីផ្សេងផ្សេងដូចជាទេវរាជពនាមធាតតវិធាតតវរណៈកវេរៈសោមៈយៈមៈចន្ទមៈវាយុសុរិយៈស្ដេចទាំងនេះបានបូជាយ៉ាញ់ដូចច្រើនទាំងបានឲ្យវត្ថុជាទីប្រាថ្នាគ្រប់យ៉ាងដល់ពួកព្រាហ្មណ៍អ្នករៀនមុនបានលើកយកព្រះជាពីមុនពីមុននឹងសត្វតែបានបូជាយ៉ាញ់ហើយព្រះបាទអច្ចនៈណាមានកម្លាំងមានសេនាគួរខ្លាចមានដៃ1000មិនមានបុគ្គលណាស្មើលើផែនដីជាអ្នកយិតធ្នូបាន500ព្រះបាទអច្ចនៈនោះឯងក៏បូជាភ្លើងក្នុងការនោះដែរលើកយករឿងរ៉ាវអីផ្សេងផ្សេងរបស់ព្រះជាផ្សេងផ្សេងយកមកជាគ្រឿងអាងហើយបានពោលទៀតថាបុគ្គលណាមានចិត្តជ្រះថ្លារីករាយបានញ៉ាំងព្រៀមឲ្យបរិភោគបាយនិងទឹកអស់កាលយូរដ៏សមគួរតាមអានុភាពបពុតសុភោគៈបុគ្គលនោះនឹងបានជាទេវតាមួយអង្គហើយអ្នកណាឲ្យពួកព្រៀមនឹងដោយបាយនិងទឹកទៅចិញ្ចឹមពួកព្រៀមទាំងអស់ហ្នឹងណានឹងបានទៅកាន់ទេវតានឹងបានទៅកាន់ទេវលោកហើយនឹងបានជាទេវតាមួយអង្គដែរហើយបានលើករឿងអំពីព្រះបាទមុចលិនបានញាំងទេវតាភ្លើងជាអ្នកស៊ីច្រើនមានពន្លឺមិនថោកទាបឲ្យស្កប់ស្កល់ដោយសពេបានបូជាវិធីយ៉ាញ់ចំពោះទេវតាភ្លើងដល់ប្រសើរត្រង់បានទៅកាន់កតិយតិបថាព្រះបាទមុចលិននឹងបានបូជាភ្លើងយកគ្រឿងសក្ការៈទាំងឡាយផ្សេងផ្សេងនឹងយកទៅឲ្យភ្លើងបរិភោគយកទៅដុតក្នុងភ្លើងណាមានទាំងទឹកដោះមានទាំងអីជាដើមនឹងបូជាភ្លើងហ្នឹងទៅហើយទេហើយនឹងបានទៅជាទេវតានឹងបាននៅកំណើតចិត្តនឹងយល់ទៅអញ្ចឹងដែរជាមិច្ឆាទិដ្ឋិព្រះជាពនាមទុតិបៈមានអានុភាពច្រើនមានប្រជជន1000ឆ្នាំបានលះបង់ដែនព្រមទាំងសេនាមិនមានទីបំផុតហើយបួសបានជាទេខណាយបុគ្គលគួររមើមើលដល់លើសលប់ត្រង់បានទៅកាន់ឋានសួគ៌លើករឿងតែបានទៅបួសហើយបូជាភ្លើងគឺនៅស្រុកឥណ្ឌាហ្នឹងនិយមការបូជាភ្លើងថាភ្លើងហ្នឹងគឺជាព្រះមួយដែរទឹកហ្នឹងក៏ជាព្រះមួយដែរហ្នឹងគេយល់ទៅអញ្ចឹងនៅស្រុកឥណ្ឌាម្ដងដែលគេពិធីសែនទឹកអីជាដើមហ្នឹងមនុស្សរាប់លានលានអ្នកទៅអង្គុយចាំណាទៅអង្គុយដើម្បីនឹងបូជាទឹកបូជាភ្លើងហ្នឹងផងតែធ្វើរោងសម្រាប់អ្នកដែលស្នាក់នៅដេកនៅហ្នឹងរាប់លានអ្នកនៅក្បែរមាត់ទឹកហ្នឹងមនុស្សណាណៃនោះនឹងច្រើនណាស់ធ្លាប់ទៅហ្នឹងឃើញរោងគេក្បែរស្ទឹងធំតាមមាត់ស្ទឹងហ្នឹងធ្វើសិតតរោងសម្រាប់ចាំពិធីបន់បូជាទឹកហ្នឹងតាមជំនឿរបស់គេណា
ហើយបានពោទៀតថាបបិទ្ធសភោគៈព្រះបាទសាគោឈ្នះផែនដីមានសាគោជាទីបំផុតបានលើកសសរយ៉ាញ់ដល់ល្អជាវិការៈនៃមាសដ៏លឹះលប់បូជាភ្លើងទ្រង់បានជាទេវតាមួយអង្គបបិទ្ធសភោគៈទន្លេគង្គាប្រព្រឹត្តទៅដោយអានុភាពនៃព្រះរាជាណាទឹកដោះជូរដែលស្ងប់ស្ងៀមទៅជាសមុទ្រដោយអានុភាពនៃព្រះរាជាណាព្រះរាជានោះគឺព្រះបាទអង្គៈមានរោមត្រង់ព្រះបាទបំរើភ្លើងក៏ត្រង់បានទៅកាន់បរិយនៃប្រអិនដែរណាលើករឿងអីផ្សេងផ្សេងអាការដែលបានដោយទេវតាដែលហេតុបនផ្សេងមិនមែនព្រោះតែរឿងការបូជាយ៉ាញ់បូជាភ្លើងទេណាដែលធ្វើសត្វទៅសសអំពីមាសហើយបូជាសម្លាប់សត្វបូជាយ៉ាញ់ហើយសត្វទាំងអស់ហ្នឹងមានតែសត្វណាដែលពេញចិត្តនៅក្នុងការស្លាប់ហ្នឹងនោះហើយបានអរថៈនឹងពោលទៀតថាបបិទ្ធសភោគៈទេវតាដ៏ប្រសើរមានទឹកច្រើនមានយុសជាសេនាបតីនៃព្រះបាទវាសវៈក្នុងឋានត្រៃត្រង់ព្រោះតែបានកំចាត់បងនៅមន្ទិលដោយសោមយាកវិធីក៏បានទៅកាន់ទេវតាមួយអង្គដែររឿងអាការជ្រះថ្លាដែលទេវតាទាំងអស់នឹងបានទៅជាទេវតាហ្នឹងដោយសារការបូជាយ៉ាញ់ហ្នឹងគេយល់ទៅអញ្ចឹងយល់រឿងការបូជាភ្លើងបូជាយ៉ាញ់ហ្នឹងមហថៈហ្នឹងមានទិដ្ឋិខុសតែម្ដងហើយបានថាទេវតាដ៏ប្រសើរព្រមមានរិទ្ធច្រើនមានយុសបានសាងលោកនេះនិងលោកដតីនិងស្ទឹងភាកររថៃផងភ្នំហែមពៀនផងភ្នំវិជ្ជៈផងព្រមនោះឯងក៏បានបូជាភ្លើងក្នុងការណោដែរណាថាអ្វីអ្វីទាំងអស់ក្នុងលោកនេះគឺព្រមជាអ្នកបង្កើតតើព្រមបង្កើតលោកអញ្ចឹងព្រមហ្នឹងក៏បានបូជាភ្លើងដែរសំបីតែព្រមក៏បូជាភ្លើងដែរដែលអញ្ចឹងអវយវ័យទាំងអស់គឺព្រមជាអ្នកតតែងនឹងអរថៈនឹងបានពោលទៅអញ្ចឹងតែមិនមែនជារឿងអវយតតែងនៅលើព្រមនឹងឯណាចាំមើលព្រះបរមពុរិស័ទតបមកវិញត្រង់ចំណុចនឹងមានសេចក្តីពិរោះណាស់ម្យ៉ាងទៀតភ្នំមាលាគិរី1ភ្នំហែមពៀន1ភ្នំវិជ្ជៈ1ភ្នំសុទេសនៈ1ភ្នំនិសិភៈ1ភ្នំកាកវេរុ1ពួកព្រាហ្មណ៍ពោលថាភ្នំទាំងនេះក្តីភ្នំដតីធំធំក្តីពួកព្រាហ្មណ៍អ្នកបូជាយ៉ាញ់នឹងបានធ្វើឲ្យវិចិត្រហើយតាភ្នំទាំងអស់ភ្នំហែមពៀនភ្នំស្អីស្អីទាំងអស់នឹងគឺព្រំព្រាហ្មណ៍នឹងគេអ្នកធ្វើទេតែធ្វើភ្នំនឹងឲ្យមានតើអ្នកធ្វើផ្ទុំនឹងឲ្យវិចិត្រទៅអញ្ចឹងជួនទាំងឡាយបានពោចំពោះព្រាហ្មណ៍អ្នករៀនមន្តបរិបោដោយគុណនៃមន្តជាមានតបៈក្នុងលោកនេះថាជាអ្នកប្រកបដោយការសោមសាគរបានពលិចព្រាហ្មណ៍នោះដែលថិតនៅលើត្រើយកំពុងសាច់ទឹកសមុទ្រហេតុនោះបានជាសមុទ្រនោះទឹកប្រៃផឹកមិនបានថាដោយសមុទ្រទឹកប្រៃនោះដោយសារតែសមុទ្រនឹងពលិចអ្នកបូជាយ៉ាញ់នឹងថាតែសមុទ្រចេះតែប្រៃផឹកបាននឹងដោយសារតែជនទាំងឡាយជាអ្នករៀនមន្តជាអ្នកបរិបោដោយគុណនៃមន្តជាអ្នកមានតបៈប្រកបដោយការសោមនឹងត្រូវសាគរនឹងពលិចយកពួកព្រាហ្មណ៍ទាំងអស់នឹងទៅអញ្ចឹងបានជាសមុទ្រនឹងឡើងទៅជាប្រៃគេយល់ទៅអញ្ចឹងថាសមុទ្រនឹងបានពលិចនៅពួកព្រាហ្មណ៍អ្នករៀនមន្តនឹងចូលទៅក្នុងសមុទ្រឲ្យស្លាប់ទៅបានជាសមុទ្រនឹងទៅជាប្រៃយល់ទៅអញ្ចឹង
ដល់ពិតធម្មជាតិមកប្រៃអញ្ចឹងមានណាមនុស្សស្លាប់មកកណោណានៅតែប្រៃអ្នកស្លាប់ក្នុងទឹកសាបមកកណោមិនក៏ប្រៃអស់ទៅណាហ្នឹងព្រាមទាំងឡាយជាវត្ថុសម្រាប់បូជាមានច្រើនលើផែនដីមានក្នុងទិសខាងកើតទិសខាងលិចទិសខាងត្បូងនិងទិសខាងជើងតែញ៉ាំងសេចក្តីត្រេកអរឲ្យកើតដល់វាសវៈណាថាពួកព្រាមហ្នឹងគឺជាវត្ថុមួយសម្រាប់បូជាណាគួរតែជ្រះថ្លាចំពោះពួកព្រាមណាហើយទាំងដែលជាទីញ៉ាំងចិត្តនៃព្រះបាទវាសវៈហ្នឹងឲ្យត្រេកអរទៀតផងកាណារដ្ឋៈនឹងនិយាយមែនតើនឹងនិយាយហោហែទៅក្នុងរឿងហ្នឹងណាជ្រះថ្លាចំពោះពួកព្រាមហ្នឹងរឿងឧបនិស្ស័យហ្នឹងញាតិញោមអ្វីអ្វីទាំងអស់ហ្នឹងគឺប្រព្រឹត្តតាមឧបនិស្ស័យសុទ្ធសុទ្ធណាការសន្សំមកយ៉ាងណាការបន្តពូជមកយ៉ាងម៉េចរហូតដល់តែមកកំណើតចុងក្រោយក៏ជាប់នៅឧបនិស្ស័យដែលបានសន្សំមកហើយក្នុងអតីតកណែហើយបានក្រោយមកព្រះបរមពោធិសត្វព្រះបរមពោធិសត្វដឹងរឿងចឹងមិនបានទេណាបរិស័ទទាំងឡាយនឹងច្បាស់ជាវង្វេងវង្វាន់តាមកាណារដ្ឋនិកធិជាយចឹងព្រះអង្គមិនអាចឈរមើលបានទេនឹងទៅបកស្រាយនៅវាទៈរបស់អរថៈដែលជាប្អូននឹងបានងូតទឹកងូតអីមកចេញមកជួបបានពោលបដិសេធចំពោះកាណារថៈនិករាជបានពោលថាមនីអរថៈការរៀនយកនៅវេទទាំងឡាយជាទោសរបស់អ្នកប្រាជ្ញទាំងឡាយតែជាអំពើរបស់ពួកពៀលទាំងឡាយតែវេទជាធរដូចជាថ្ងៃបណ្ដើកូនព្រោះសម្លឹងមើលទៅមិនស្មើវេទទាំងឡាយជាចំណែកនៃកលបាយទុំទាញអ្នកមានបញ្ញាមិនបានទេការពៀជនអ្នកទ្រុះមិតបំផ្លាញសេចក្តីចម្រើននោះក៏មិនបានទេភ្លើងដែលបកគលបំរើហើយរមែងមិនការពៀនៅសัตว์មានកាំងបានទេជារបស់មិនប្រសើរប្រកបដោយទោសបានហាអ្នកដែលរៀនមុនហ្នឹងគឺរៀនប្រកបដោយទោសតាជាទោសរបស់អ្នកប្រាជ្ញតាជាអំពើរបស់បុគ្គលពាលតាណាដូចជាថ្ងៃបណ្ដើកូនវាអត់អាចសម្លឹងមើលទៅប្រកបជាបានវាមានតែប្រកបស្អីយើងមើលអ្នកចេះទូទាយអូប្រកាយហ្នឹងនិយាយមកណាស្ដាប់ទៅហ្នឹងចង់ទៅទាញគេដែរហ្នឹងថ្ងៃមុនទៅកន្លែងមួយហ្នឹងមានតាមួយនោះណាចាប់ដៃមើលមកសុំដឹកគុណសុំមើលដៃតិចហីមិនក៏ទៅមើលដៃអាត្មាណាហីសុំមើលដៃតិចជោគជតារាសីណាហីចង់មើលអូគាត់វោះចុះវោះឡើងមើលចុះមើលឡើងអូទីសោកគ្រប់ហ่ะណាអាត្មាថាអាហ្នឹងអត់ចង់ដឹងហើយចង់ដឹងថាសឹកឬមិនសឹកណាចង់ដឹងមិនដឹងណាណាចង់ដឹងមើលសឹកឬមិនសឹកអាតំណាងអត់ចេះមើលចាំមើលក្បួនសិនចាំមើលក្បួនសិនទៅមើលក្បួនវាមិនចេញហ៎អញ្ចឹងថាមិនបាច់ទេណាយក5000ទៅប្រាច់ទៅបាត់ណាឲ្យស្ទាយមើលសឹកឬមិនសឹកអត់ចេះទាយណាវាអត់អាចមើលដឹងគេថាឯណាឯណីគេថាបានទៅអាហ្នឹងបើអាត្មាទាយវិញថាសាក់លឿនដូចគុណនេះចង់សឹកឬមិនចង់សឹកហ៎អាហ្នឹងមកវាត្រូវ
នឹងអានឹងរឿងអានឹងដូចជាថ្ងៃបណ្ដាកូនអញ្ចឹងវាអត់អាចប្រកាសបញ្ជាទេយើងកាលទៅថាត្រូវទៅយើងកាលថាមិនត្រូវវាមិនទៅពិតប្រកាសឯណាហើយអ្នកដែលបូជាភ្លើងហ្នឹងការបូជាភ្លើងហ្នឹងអត់អាចការពារសត្វមានកម្មបានទេអ្នកណាបានធ្វើបាបហើយគឺត្រូវតែទទួលបាបកម្មហើយទទួលផលរបស់បាបហើយអត់អាចភ្លើងហ្នឹងទៅការពារអន្តរាយបានទេនឹងព្រះបរមពុទ្ធស័ក្តិទាំងពូលទៅអញ្ចឹងបាបដែលបុគ្គលធ្វើហើយការបូជាភ្លើងនឹងទៅការពារបាបមិនបានអត់បានទេត្រូវបាបនឹងឲ្យផលវិញហើយព្រោះកម្មនឹងវិចិត្រណាស់មួយទៀតសត្វទាំងឡាយមានទ្រពមានភោគៈយកទ្រពទាំងអស់លាយដោយអស់នឹងស្មៅហើយដុតភ្លើងមានដៃជាមិនមានអ្វីស្មៅការឆេះវត្ថុដែលគេដុតហើយក៏មិនក៏បីឆ្អែតមនានអ្នកដឹងរស់ដោយអណ្ដាតទាំងពីរចុះបុគ្គលណាក៏បីដឹងភ្លើងនោះឲ្យឆ្អែតបានណាយើងមើលភ្លើងឲ្យតែចេះឆ្អែតអីដាក់អស់ប៉ុណ្ណាក៏មិនឆ្អែតដាក់ឆេះអស់ដាក់ឆេះអស់តែយើងបូជាយ៉ាងម៉េចបូជាតមកជីវិតជីវ៉ាក៏បូជាមិនស្កប់ស្កល់ដែររឿងភ្លើងនឹងនោះនឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គប្រៀបឧបមាដូចជារឿងតណ្ហាអញ្ចឹងណាភ្លើងគឺតណ្ហាហ្នឹងអត់ចេះឆ្អែតទេណាដូចជាភ្លើងមិនឆ្អែតទៅដោយអស់យ៉ាងណាតណ្ហាក៏មិនឆ្អែតទៅដោយសេចក្តីត្រូវការហ្នឹងបានពោលទៀតថាខិរៈដែលប្រែប្រួលទៅជាធម្មតាคล้ายទៅជាតតិហើយទៅជានវឌិតៈយ៉ាងណាភ្លើងជាតេជោធាតមានការប្រែប្រួលជាធម្មតាយ៉ាងនោះដែរលុះតែប្រកបព្រឿងគ្រឿងពួតទើបអាចឆេះបានភ្លើងគឺមិនចេះតែឆេះឯងណាវាមានគ្រឿងពួតគ្រឿងដុតចឹងទៅបានវាឆេះនឹងហើយចិត្តជឿគោរពទៅនៅក្នុងភ្លើងនឹងជាព្រះចឹងទៅជាទេវតាណាភ្លើងដែលចូលទៅក្នុងឈើស្ងួតឬឈើស្រស់ក៏មិនប្រកបភ្លើងដែលនរៈជនមានឈើពំនួតក្នុងដៃមិនបានពុតក៏មិនឆេះភ្លើងមិនមែនឆេះដោយការមិនធ្វើទេប្រសិនបើភ្លើងនៅក្នុងឈើស្ងួតឬឈើស្រស់នៅខាងក្នុងព្រៃទាំងអស់ក្នុងលោកក៏បីស្ងួតក្រៀមលើឯឈើស្ងួតទាំងឡាយក៏បីឆេះក្នុងលោកនេះបើមានឈើស្ងួតហើយមានការរង្គួលគ្នាវាឆេះបានហើយវាមិនមែនចេះតែឆេះឯងណាបើថានរៈជនញ៉ាំងភ្លើងដល់ក្តៅប្រកបដោយផ្សែងនឹងអណ្ដាតឲ្យស៊ីដោយអស់នឹងស្មៅឈ្មោះថាធ្វើបុណ្យឬជនអ្នកធ្វើធ្យូងអ្នកធ្វើអំបិលអ្នកធ្វើអាហារនិងអ្នកដុតសរីរៈនៃបុគ្គលស្លាប់ឈ្មោះថាបានធ្វើបុណ្យដែរឬសួរអញ្ចឹងថាបើយើងបូជាភ្លើងយើងដុតភ្លើងយើងយកអស់ទៅដើម្បីបូជាភ្លើងអញ្ចឹងអ្នកដាំបាយហ្នឹងកំពុងតែធ្វើបុណ្យហើយអ្នកដុតធ្យូងហ្នឹងកំពុងតែធ្វើបុណ្យហើយអ្នកធ្វើអំបិលអ្នកធ្វើអាហារអ្នកដុតខ្មោចហ្នឹងក៏ឈ្មោះថាធ្វើបុណ្យដែរបើគ្រាន់តែថាយកអស់ទៅឲ្យភ្លើងឆេះហ្នឹងឈ្មោះថាធ្វើបុណ្យហ្នឹងនោះឡើងទៅអញ្ចឹងហ៎យើងពួកសាសនាពីមហ្នឹងគេជឿថាយើងយកអស់ទៅដុតក្នុងពិធីបូជាយញ្ញទៅឈ្មោះថាធ្វើបុណ្យអញ្ចឹងអ្នកដាំបាយក៏ពុំមកធ្វើបុណ្យមិនបាច់ចាំតែបូជាយញ្ញណាអ្នកភ្លើងដុតដល់ថ្ងៃអត់ទាំងអស់ដុតផងណាប្រសិនបាទព្រាមទាំងនោះញ៉ាំងការរៀនមុននឹងភ្លើងឲ្យឆ្អែតក្នុងលោកនេះទើបឈ្មោះថាធ្វើបុណ្យនរជនណាមួយក្នុងលោកការញ៉ាំងភ្លើងមានកម្ដៅប្រកបដោយផ្សែងនិងអណ្ដាតឲ្យស៊ីមិនឈ្មោះថាធ្វើបុណ្យទេ
ណាមិនមែនជាការដែលធ្វើបន់នឹងដែលហេត្រឹមតែថាយកការបូជាភ្លើងនឹងឈ្មោះថាធ្វើបន់ឡើយមនីអ្នកដឹងរស់ដោយអណ្ដាត2ណាអណ្ដាត2ហ្នឹងពោះហ្នឹងណាពោះហ្នឹងអណ្ដាត2ណាអគិទេពរបស់អ្នកណាទេវតាភ្លើងរបស់អ្នកហ្នឹងដែលលោកគោរពហើយម្ដេចក៏ស៊ីវត្ថុមានក្លិនមិនជាទីកប់ចិត្តមិនជាទីត្រេកអរនៃជនដែលច្រើនទាំងពួកមនុស្សតែងវាជាវត្ថុមិនប្រសើរនោះថាបើទេវតាភ្លើងនឹងជាទេវតានេះក៏ចេះតែបរិភោគអាភ្លើងអាអស់អាសម្រាមអីគេយកទៅមិនទៅល្អអីរបស់ស្មៅខ្លួនគេយកទៅដុតនឹងមានទៅល្អអីអញ្ចឹងទេវតាហ្នឹងក៏ស៊ីអត់រើសមុខហ្មងថាទៅអញ្ចឹងណាមនុស្សពួកខ្លះពោលថាភ្លើងជាទេវតាមួយអង្គក្នុងពួកទេវតាឯពួកមីលខុជនណាមិលខុជននឹងពោលថាទឹកជាទេវតាជនទាំងនោះទាំងអស់ពោលខុសទេភ្លើងមិនមែនជាទេវតាឯណាទាំងដែលទឹកហ្នឹងក៏មិនមែនជាទេវតាដែរភ្លើងមិនមែនជាទេវតាទឹកក៏មិនមែនជាទេវតាដែរណាបើភ្លើងជាទេវតាមិនមែនភ្លើងទៅឆេះផ្ទះគេទេបើភ្លើងជាទេវតាមិនបើទឹកជាទេវតាមិនទឹកហ្នឹងទៅជន់លិចស្លាប់មនុស្សស្លាប់សត្វឯណាអញ្ចឹងការពោលថាភ្លើងនឹងទឹកជាទេវតាហ្នឹងគឺមិនពិតឡើយបានពោលទៀតថាភ្លើងមិនមានអន្ទ្រីជាពួកមិនមានចេតនាសម្រាប់ធ្វើការងាររបស់ពួកមនុស្សអ្នកធ្វើបាបកម្មទាំងឡាយការបំរើភ្លើងក៏បីទៅកាន់សុគតិដោយមិនដាច់កើតតែភ្លើងគេសម្រាប់យកទៅដាំបាយយកទៅប្រើការងារហើយអ្នកដែលបូជាភ្លើងហ្នឹងមិនគេឈ្មោះថាធ្វើបន់ហើយរួចផុតអំពីបាបបាននោះបើគេបើភ្លើងហ្នឹងគេសម្រាប់យកទៅធ្វើកិច្ចការងារហ្នឹងនោះនឹងបានពោលបដិសេធចំពោះអរថៈហ្នឹងច្រើនណាស់នឹងបានពោលទៀតថាពួកព្រានជាអ្នកត្រូវការដោយជីវិតក្នុងលោកនេះពោលថាមហាព្រំជាអ្នកគ្របសង្កត់លោកទាំងអស់ហើយបានពោលថាព្រំជាអ្នកបំរើភ្លើងដូច្នេះបើមហាព្រំមានអានុភាពជាងលោកទាំងអស់មានអំណាចមិនមានអ្នកណាសាងហេតុអ្វីក៏ទៅសំពះភ្លើងនៅខ្លួននិមិត្តទៅវិញណាអរថៈថាអ្វីទាំងអស់ហ្នឹងគឺព្រំជាអ្នកបង្កើតហើយព្រំហ្នឹងក៏បានបូជានៅភ្លើងដែរដល់ព្រះបរមពោលសត្វពោលទៅវិញថាបើព្រំមានអំណាចអាចបង្កើតនៅលោកបានអញ្ចឹងចុះព្រំមានអំណាចយ៉ាងហ្នឹងចាំបាច់ទៅសំពះភ្លើងធ្វើអីបើភ្លើងហ្នឹងកើតដោយសារខ្លួនឯងនិមិត្តហ្នឹងនោះបានពោលបដិសេធចំពោះអរថៈពាក្យព្រៀមជាពាក្យគួសោចមិនគួរដល់ការពិនិត្យជាពាក្យមិនពិតពួកព្រៀមក្នុងការមុនតាក់តែងពាក្យមិនពិតព្រោះហេតុនៃសក្ការៈព្រៀមទាំងនោះកាលបើលៀបសក្ការៈមិនកើតឡើងទេក៏តនៅសន្តិភពពូកុលិទ្ធិរបស់ខ្លួនជាមួយនឹងពួកសត្វណាគឺពួកព្រៀមដែលបង្កើតនៅលទ្ធិផ្សេងផ្សេងហ្នឹងដើម្បីគ្រឿងសក្ការៈដើម្បីការបូជាគេតាក់តែងមកតាហើយដល់អ្នកតមកជឿវាអត់ដឹងប្រភពវាស្មានតែជាការប៉ិតហ្នឹងក៏បូជាភ្លើងតអញ្ចឹងទៅតែតាមប៉ិតគឺជាលទ្ធិដែលគេប្រឌិតឡើងគេប្រឌិតទៅដើម្បីបាននៅលៀបសក្ការៈពីមុនមកទេណាពួកអ្នកប្រសើរគឺព្រាម
ប្រកាន់ការរៀនមុនជាពួកធំជាងជនខ្សាត់ជាអ្នកប្រកាន់ខាងផែនដីពួកវេស្សៈប្រកាន់ជាការភួររស់ពួកសូត្រៈប្រកាន់ខាងបំរើផ្សេងផ្សេងគ្នាសំគួរតាមប្រទេសជនទាំងឡាយពោថាត្រកូលទាំងនេះព្រមបានតាក់តែងហើយនឹងបានថាតាមរដ្ឋៈប្រសិនបើពាក្យនោះជាពាក្យពិតដោយយ៉ាងពាក្យដែលព្រាមទាំងឡាយបានពោលហើយនេះបុគ្គលមិនមែនជាខ្សាត់មិនត្រូវបានរៀបដោយដាច់ខាតនេះគឺប្រសិនបើពាក្យនឹងជាពាក្យពិតមិនមែនបានដោយខ្សាត់ងាយអញ្ចឹងទេនេះវាត្រូវបានដោយសារការប្រឹងប្រែងណាបុគ្គលមិនមែនជាព្រាមមិនក៏បីបាននៅបាត់នៃមុនទេនេះឡើងចាំបាច់បើកំណាជាព្រាមមិនចាំតែរៀនមុនឬអីឲ្យវាចេះមុននឹងទៅណាបុគ្គលវាចៈនិងវេស័កមិនក៏បីធ្វើការជួរោះពួកសូត្រៈមិនក៏បីធ្វើការបំរើនៃជនទេនេះគឺប្រសិនបើអ្វីទាំងអស់ប្រុងកើតឡើងមានចាំបាច់ទៅបំរើគេធ្វើអីណារឿងនេះវាជារឿងរបស់តัวខ្លួនតើរឿងហ្នឹងជាការបញ្ជាក់អះអាងរបស់ព្រះបរមពុទ្ធិស័កពាក្យនេះជាពាក្យមិនពិតព្រោះហេតុណាហេតុនោះព្រាមទាំងនោះពោពាក្យកុហកដើម្បីការបំពេញផ្ទៃបុគ្គលអ្នកមិនមានប្រាជ្ញាទាំងឡាយរមែងជាសុខក្នុងពាក្យនោះចំណែកខាងពួកបណ្ឌិតរមែងឃើញនៅហេតុនោះដោយខ្លួនឯងបណ្ឌិតមិនអាចទៅជឿពាក្យចឹងបានទេមែនអ្វីជាអ្នកព្រះបង្កើតនឹងឯណាពួកខ្សាត់នាំយកពលីគឺហូតពុនរបស់ពួកវេស្សៈពួកព្រាមកាន់យកគ្រឿងសត្រាទាំងឡាយហើយដើរទៅសម្លាប់សត្វហេតុអ្វីព្រមមិនធ្វើលោកដែលជួលជ្រើមបែកខ្ញែកបែបនេះឲ្យត្រង់ទៅណាបើព្រមជានឹងជាអ្នកបង្កើតមិនក៏ចាំបាច់ឲ្យទៅសម្លាប់សត្វឲ្យទៅហូតពុនពីគេធ្វើអីទៅជាខ្សាត់ហើយមានតែម្ដងទៅម្ល៉េះចាំទៅដកពុនពីអ្នកធ្វើការធ្វើអីបាទទៅជាខ្សាត់ដែលបង្កើតមកហើយនឹងនោះហ្នឹងហើយប្រសិនបើព្រំជាអិសរៈនោះជាប្រធានជាម្ចាស់លើភូតរបស់ពួកសត្វក្នុងលោកទាំងអស់ហេតុអ្វីក៏ចាត់ចែងលោកទាំងអស់ឲ្យមានទុក្ខហេតុអ្វីមិនធ្វើលោកទាំងអស់ឲ្យសុខទាំងអស់ទៅចាំបាច់ឲ្យមានអ្នកកើតទុក្ខចាំបាច់ឲ្យអ្នកមានសេចក្តីសុខខុសគ្នាធ្វើអីមិនក៏មិនឲ្យល្អទាំងអស់គ្នាទៅនឹងហើយបានថាប្រសិនបើព្រមជាអិសរៈនោះជាប្រធានជាម្ចាស់លើភូតរបស់ពួកសត្វក្នុងលោកទាំងអស់ហេតុអ្វីក៏លោកក៏ធ្វើលោកនេះឲ្យវិនាសដោយកលបាយនឹងការញោមញីដោយពាក្យកុហកមិនមែនជាធម៌នោះបើថាអ្វីព្រមជាអ្នកបង្កើតមិនចាំបាច់ឲ្យភពផែនដីនឹងវិនាសទេប្រសិនបើព្រមជាអិសរៈជាប្រធានជាម្ចាស់លើភូតរបស់ពួកសត្វក្នុងលោកទាំងអស់មនីអរដ្ឋៈព្រាមជាម្ចាស់លើភូតមិនមែនប្រកបដោយធម៌ទេព្រោះការបើធម៌មានបែរជាចាត់ចែងអធម៌វិញបុគ្គលសម្លាប់កណ្ដោបកន្ទុំរុយពោះក្អែកពោះកង្កែបដង្កូវរុយទៅឈ្មោះថាបរិសុទ្ធឯធម៌នោះជាធម៌របស់ជនអ្នកនៅក្នុងដែនកម្ពុជាដ៏ច្រើនជាធម៌មានសភាពមិនប្រសើរជាធម៌មិនពិតណាគេថាគឺសម្លាប់សត្វទៅនឹងល្អបរិសុទ្ធណាប្រសិនបើអ្នកសម្លាប់សត្វនោះបរិសុទ្ធទៅអ្នកដែលត្រូវសម្លាប់នោះទៅកាន់ឋានសួគ៌បានពួកព្រាមក៏បីសម្លាប់ពួកព្រាមឬសម្លាប់ពួកអ្នកជឿពួកព្រាមទាំងនោះជាមុនទៅណាបើថាអ្នកសម្លាប់នឹងបានទៅកាន់ឋានសួគ៌ហើយអ្នកដែលត្រូវស្លាប់នឹងក៏ទៅកាន់ឋានសួគ៌សម្លាប់គ្នាឯងទៅមិនចាំបាច់ទៅសម្លាប់សត្វទៅអីមិនមានពួកមរឹកមិនមានពួកសត្វចិញ្ចឹម
ពួកគោណាមួយអង្វរឲ្យគេសម្លាប់ខ្លួនទេសត្វទាំងឡាយក្នុងលោកនេះសុទ្ធតែញាប់ញ័រត្រូវការដោយជីវិតព្រោះថាជនទាំងឡាយប្រារព្ធនិងសម្លាប់សត្វទាំងឡាយនិងសត្វចិញ្ចឹមក្នុងយ៉ាងទាំងឡាយតែមើលអត់មានសត្វណាមួយសត្វចិញ្ចឹមក៏ដោយសត្វគោក្របីណាណាអត់មានសត្វណាទៅអង្វរគេឲ្យមកសម្លាប់ខ្លួនទេសុទ្ធតែខ្លាចចំពោះអាជ្ញាសុទ្ធតែខ្លាចចំពោះសេចក្តីស្លាប់ទាំងអស់អត់មានសត្វណាយើងថាអូសត្វត្រីនឹងចិញ្ចឹមមនុស្សមានតែឃើញត្រីណាមកស្ម័គ្រចិត្តស្លាប់ដែរណាមានតែត្រីណាមកអង្វរយើងឲ្យទៅសម្លាប់ដែរគឺមានតែខ្លាចណានឹងការយល់ខុសនឹងទៅចិញ្ចឹមនឹងឲ្យបុគ្គលពីរមែងបើកមាត់និយាយដែលហេតុទាំងឡាយដល់វិចិត្រក្នុងការលើកឡើងនៅយ៉ាញ់និងទីចងនៃសត្វចិញ្ចឹមថាសសរយ៉ាញ់នេះបង្ហូរសេចក្តីប្រាថ្នារបស់អ្នកក្នុងបរលោកនិងឲ្យសេចក្តីទៀងទាត់ក្នុងបរលោកជឿទៅអញ្ចឹងជឿថាសសរយ៉ាញ់នឹងឲ្យនៅសេចក្តីប្រាថ្នាគ្រប់យ៉ាងអញ្ចឹងឲ្យគេនឹងទៅបូជាយ៉ាញ់ទៅដើម្បីបាននៅសេចក្តីចម្រើនហ្នឹងជំនឿរបស់អរថៈនឹងឲ្យបានលើកឡើងច្រើនណាពីការប្រព្រឹត្តទៅនៃព្រហ្មញ្ញសាសនាហ្នឹងដែលព្រះបរមពោធិសត្វនឹងបានបដិសេធជាច្រើនអំពីរឿងភ្នំរឿងអីថាភ្នំវាលាគិរីមួយភ្នំហែមពៀនមួយភ្នំវិជ្ជៈមួយភ្នំសទ្យាសនៈមួយភ្នំនិសភៈមួយភ្នំកាកវេរុមួយភ្នំទាំងនោះក្តីធំធំទាំងអស់ឯទៀតក្តីព្រៀមទាំងឡាយពោថាជាពួកព្រៀមនឹងជាអ្នកបូជាយ៉ាញ់កសាងឲ្យវិចិត្រណាគេថាអញ្ចឹងតាមបិទព្រៀមទាំងឡាយដែលយកថ្មទៅនឹងមិនមែនជាការប៉ិតទេតែប៉ិតភ្នំថ្មតាន់ដែរមិនមែនអត់ទេណានឹងព្រះបរមពោធិសត្វនឹងពោលតបទៅវិញអញ្ចឹងហើយមិនទឹកស្ទឹងដែលគួចយកអ្នកបរិបូរដោយវេទប្រកបដោយមន្តច្រើនពាន់អ្នកទាំងនោះឲ្យខូចរសនោះទេមិនមែនទឹកប្រៃនឹងដោយសារតែពលិចនៅពួកព្រាហ្មណ៍ដែរសមុទ្រមិនមានអ្វីស្មើមានទោះប្រៃផឹកបានមិនមែនព្រោះហេតុតែរឿងពលិចនៅពួកព្រាហ្មណ៍ហ្នឹងឯណាអណ្ដូងខ្លះក្នុងជីវលោកនេះមានទឹកប្រៃដែលពួកជនផឹកនៅអណ្ដូងទឹកនោះហើយជាអ្នកដឹងនៅរស់ដោយអណ្ដាតទាំងពីរជនទាំងឡាយមិនពោលថាទឹកអណ្ដូងទាំងនោះមានទោះប្រៃផឹកបានព្រោះហេតុតែគួចព្រាហ្មណ៍នោះទេតើមានអ្នកណាម្នាក់គេថាទឹកនឹងប្រៃដែលសារតែគួចព្រាហ្មណ៍នឹងទៅបលិចទៅណាអត់មានឡើយនឹងហើយបានរៀបរាប់ច្រើនទៅនៅក្នុងរឿងការបូជានឹងហើយมันបានរៀបរាប់ទាំងអស់ទេព្រះបរមពុយសត្វនឹងពូច្រើនទៅក្នុងរឿងនឹងហើយបានពោលទៅដល់វណ្ណៈផ្សេងផ្សេងទាំងអស់នេះគឺមិនមែនជាព្រមនឹងជាអ្នកបង្កើតទេណាគឺជាការប្រព្រឹត្តទៅដោយអំណាចនៃកម្មសុទ្ធសុទ្ធណាគឺព្រះអង្គព្រះបរមពោធិសត្វនឹងបានបដិសេធចំពោះពាក្យរបស់អរថៈដែលជាប្អូននឹងណាបានក្រោយមកបរិស័ទទាំងឡាយដែលបានស្ដាប់នៅពាក្យរបស់ព្រះបរមពុទ្ធសាសនាហើយក៏ដល់នៅសេចក្តីជ្រះថ្លាដល់នៅសេចក្តីជ្រះថ្លា
ហើយក្រោយមកក៏បានដូរនៅទិដ្ឋិរបស់ពួកនាគពួកបយសត្វទាំងអស់នោះឲ្យត្រូវត្រង់វិញហើយត្រូវឲ្យមានការប្រព្រឹត្តទៅល្អវិញក្រោយមកបាននាំគ្នាក្នុងការនោះព្រះបាទសាគរព្រហ្មទត្តដែលជាអំរបស់ព្រះបរមពោធិសត្វហ្នឹងបានរៀបចំនៅស្គររៀបចំនៅតបទាំងឡាយផ្សេងផ្សេងណាដើម្បីទៅជួបបបៃតាណាព្រះជាដែលជាបបៃតាហ្នឹងហើយព្រះបរមពោធិសត្វជ្រាបអញ្ចឹងក៏បាននាំពមេតាពនាងសមុទ្ទជាណាទៅជួបជីតាដែរណាហើយបានក្នុងកាលនោះព្រះបាទសាគរព្រហ្មទត្តហ្នឹងក៏បានពោលថាស្គរធំសំភោសាំងស្គរជ័យនិងស្គរតបរបស់អ្នកណាដែលដើរខាងមុខហើយញ៉ាំងពរិជាដល់ប្រសាទក្នុងរត់ឲ្យរីករាយសម្បល់មុខរបស់អ្នកណាដ៏រុងរឿងដោយដំបាមាសដ៏ក្រាស់មានពន្លឺដោយផ្លេកបន្ទោអ្នកណានៅកំឡោះប្រដាប់ដោយបំពង់ព្រួញរុងរឿងដោយសេរីហើយដើរមកណាឃើញមកតបព្រះប្រងពោធិសត្វមុខអ្នកណាស្រស់បោះដូចជាមាសឆ្អិនលើមាត់ជើងក្រានឬប្រកបស្មើដោយរងើកនៃអស់កគីអ្នកណារុងរឿងដោយសេរីហើយដើរមកឆាត់របស់អ្នកណាជាវិចិត្រនៃជាវិការៈនៃមាសចម្ពូនប្រកបដោយឆ្អឹងជាទីរីករាយនៃចិត្តជាគ្រឿងបិទបាំងរស្មីនៃព្រះអាទិត្យអ្នកណារុងរឿងដោយសេរីហើយដើរមកនឹងនឹងព្រះអង្គបានពោច្រើនថាអង្គអ្នកកាន់ផ្លិតបានកាន់វិលលក្ខវិជនីដ៏ឧត្តមណាខាងលើក្បាលនៃទាំងពីរទាំងសងខាងនៃបុគ្គលមានប្រាជ្ញាដ៏ប្រសើរណាបាច់នៃកន្ទុយក៏ងោកដល់វិចិត្រផងទុនផងមានដងជីវិការៈនៃមាសនិងកែមណីប្រព្រឹត្តទៅទាំងពីរខាងមុខរបស់បុគ្គលណាកុណ្ឌលទាំងនេះដ៏ល្អមានពន្លឺដូចជារងើកភ្លើងនៃអស់កគីដ៏ភ្លឺលើមាត់ចង្ក្រានរំែងរងរឿងទាំងពីរខាងមុខរបស់បុគ្គលណាសក់របស់បុគ្គលណាមានចុងដ៏ស្និតទន់ខ្មៅត្រូវខ្យល់បក់ហើយក៏ញាញ់ជាទីបំផុតក៏ញាញ់ទីបំផុតនៃថ្ងាសឲ្យល្អដូចជាផ្លេកបន្ទោដែលចេញអំពីមេឃរៀបរាប់អំពីព្រះបរមពុទ្ធសាសនឹងណាហើយថាអ្នកណាមានសម្ពុតបាវរៈដ៏សល្អដូចដើមរាំងដ៏ធំមានផ្ការីកហើយក្នុងព្រៃហែមពៀងក្នុងការកន្លងទៅនៃទឹកសន្សើមល្អដោយព្រះអង្គដែលមានជ័យជំនះណាបានពូលអំពីដំណើរមករបស់ព្រះបរមពោធិសត្វហើយបាននាំគ្នាទៅជួបព្រះបៃតាព្រះជាដែលជាតបោះបានលាលែងតំណែងបកគលឲ្យបត់ទៅក៏ទៅបួសក្នុងព្រៃដែរហើយបានកូនចៅហ្នឹងគឺព្រះបាទសាគរព្រហ្មទត្តណែព្រះនាងសមុទ្ទជាហែហោមទៅដោយពួកនាងបាទព្រហ្មទត្តហ្នឹងក៏បាន
ហែហមដោយពួកសេនាប្រកបដោយអង្គ4ធ្វើដំណើរទៅគាល់តបោះដែលជាពរាជាទៅគាល់តបោះដែលជាពរាជាហ្នឹងនឹងបានទៅក្នុងការនោះមានការសោយសោកសោយសោកបែកគ្នាយូរឆ្នាំហើយបែកពីប្របីដាហ្នឹងក៏យូរឆ្នាំអញ្ចឹងទៅក៏ដល់នៅការសោកសៅដល់ក្រៃលែងណាអញ្ចឹងបានក្រៃមកបន្ទោបងនៅសេចក្តីសោកហើយបន្ទោបងនៅសេចក្តីសោកហើយក៏ថ្វាយបង្គំតាបោះដែលជាបៃតាហ្នឹងត្រឡប់ទៅកាន់រៀងទីភពរៀងរៀងខ្លួនព្រះជាប្របាក់ព្រហ្មទត្តហ្នឹងក៏ត្រឡប់ទៅនគរវិញទៅពលាងសមុទ្រជានឹងក៏ហែហមទៅដល់បុតនឹងក៏ទៅកាន់ពិភពនេះវិញទៅហើយក៏សោយទីវង្គត់នៅក្នុងឋាននេះនឹងទៅណាចំណែកព្រះបរមពោធិសត្វនឹងក៏បានរសាសររហូតណាប៉ុន្តែនិយាយអំពីតបោះនឹងក៏បានណពលឋាននេះទាំងនេះជានាគមានរិទ្ធមានយសជាកូននៃព្រះបាទភតរតកើតអំពីពលាងសមុទ្រជានាគទាំងនេះសុទ្ធតែជានាគមានរិទ្ធច្រើនដឹងគឺបានពោលអំពីអានុភាពរបស់នាគដែលជាបុត្ររបស់ព្រះបាទភតរតហើយនាគទាំងអស់ហ្នឹងក៏បានថ្វាយបង្គំព្រះអាយកោព្រះអាយកោដែលជាអ្នកបួសជាតបោះនឹងត្រឡប់ទៅកាន់ពិភពនេះអស់ទៅព្រះបរមពោធិសត្វដែលសាសើររហូតដល់អស់ជីវិតក៏បានទៅកាន់ទេវលោកទៅបានទៅកាន់ទេវលោកហើយបរិស័ទទាំងអស់ដែលសាសើរតាមព្រះបរមពោធិសត្វហ្នឹងក៏បានទៅកាន់ទេវលោកដែរបានព្រះសម្មាសម្ពុទ្ធព្រះអង្គបានប្រជុំនៅជាដកប្រជុំនៅជាដកថាព្រះមេដាព្រះបៃតាគឺព្រះបាទធតរតនិងពនាងសមុទ្ធជាសមុទ្ធជាដឹងបានមកជាខាងតកូលសក្យវងបានមកខាងសក្យតកូលហើយនាយព្រានេសាទព្រានេសាទនឹងបានមកជាទេវតតណាដែលទ្រុសមិត្តចំពោះព្រះបរមពោធិសត្វហើយកូនរបស់ព្រានេសាទនឹងបានមកជាព្រះអនន្តណាព្រះអនន្តធ្លាប់កើតជាកូនរបស់ទេវតតដែរតាណាហើយចំណែកខាងសុទ្ធសនៈនេករាជបានមកជាព្រះសរីបុត្រសភោគៈនេករាជបានមកជាព្រះមហាមោគលានណាហើយអច្ឆិមុខីនាងនាងអច្ឆិមុខីនេករាជនឹងបានមកជាពនាងអបលវណ្ណាហើយអរដ្ឋនេករាជបានមកសនៈខតលិជវីណាតែប្រកាន់នៅទិដ្ឋិណាតសំបីតែបាននៅក្នុងកំណើតតែព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅក៏ប្រកាន់ជាប់នៅទិដ្ឋិខាងព្រហ្មញ្ញសាសនាដដែលហ្នឹងរឿងឧបនិស្ស័យរឿងហ្នឹងសិតតមកហើយបានព្រះអង្គសម្ដែងថាភូរតនេករាជនឹងបានមកជាយើងតថាគតនេះឯង
នឹងគឺជារឿងរបស់ពរិជារបស់ព្រះបរមពុរស័ក្តិភូរតនគរាជដោយសេចក្តីពិសដាយ៉ាងនេះឯងណាសូមអនុមោទនាណាងដែរសង្ខេបតែនេះតិចដែរណាមិនអស់ទាំងស្រុងទេណាដោយខ្លាចអត់អស់មកណាដែរដល់សង្ខេបពេកវានៅសល់មកវិញណានេះគឺជាការប៉ិតដែលព្រះបរមពុរស័ក្តិព្រះអង្គសម្ដែងពីរឿងអ្វីអ្វីទាំងអស់មិនមែនជារឿងដែលព្រមនឹងជាអ្នកតតែងទេនោះគឺជាការប្រព្រឹត្តទៅនៃសង្ខារធម៌សុទ្ធសុទ្ធណាកម្មដែលបានវិចិត្រហើយរមែងប្រព្រឹត្តទៅយ៉ាងនោះទាំងដែលកម្មហ្នឹងក៏ជាសង្ខារធម៌អត់មានអ្វីណាដែលមិនមែនកើតប្រសិទ្ធហេតុទេណាអត់មានអ្វីណាដែលកើតប្រសិទ្ធហេតុទេគឺប្រព្រឹត្តទៅតាមហេតុតាមបច្ច័យទាំងអស់ដល់ញាតិញោមសិក្សាមើលទៅរឿងឧបនិស្ស័យអ្នកធ្វើល្អមកគឺល្អមកទៅអញ្ចឹងហើយអ្នកធ្វើអាក្រក់ហ្នឹងក៏តមកអាក្រក់ជាងដែរណារឿងទាំងអស់នេះរឿងឧបនិស្ស័យរបស់សត្វទាំងឡាយហ្នឹងប្រព្រឹត្តទៅតាមអំណាចនៃហេតុទាំងអស់ទោះជាសង្ខារធម៌ណាអ្វីណាដែលកើតឡើងព្រោះបច្ច័យអ្វីនោះគឺជាសង្ខារធម៌មិនមែនជាការប្រព្រឹត្តទៅដោយអំណាចនៃព្រះអាទិទេពឬក៏ប្រអិនប្រព្រំណាជាអ្នកតតែងទេគឺប្រព្រឹត្តទៅតាមកម្មជានិច្ចកម្មណាវតតីលោកកោសត្វលោកហ្នឹងគឺប្រព្រឹត្តទៅតាមកម្មណាសោមនមោទនីទុក្ខបត្តាចនន្តង្ខាភយាបត្តាចនេភយាសោកាបត្តាចនេសោកាសានទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីតុងសូមឲ្យជាសានបានសេចក្តីតុងទៅដែលដល់ហើយនៅភ័យបានភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសានបានសេចក្តីសោកទៅឡងទូឯណាដែលខ្ញុំព្រះករុណាព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទូនោដល់ខ្ញុំព្រះករុណា